ជំរាបសួរបាទជួបគ្នាជាថ្មីម្ដងទៀតហើយនៅក្នុងเพจហោរាសាស្ត្រលោកគ្រូអ៊ុចសុផលអំបញ្ញមិញនេះខ្ញុំបាទបានធ្វើការទស្សន៍ទាយរាសីប្រចាំថ្ងៃគឺសម្រាប់ថ្ងៃស្អែកថ្ងៃសៅរ៍ទី26ខែមករាឆ្នាំ2019គឺបានចប់សពគ្រប់រួចរាល់ជាស្ថាពរកម្មវិធីទី2នេះគឺខ្ញុំបាទមិនធ្វើការទស្សន៍ទាយទៀតទេបងប្អូនដែលចូលចិត្តស្ដាប់ការទស្សន៍ទាយសូមអញ្ជើញចូលទៅក្នុងเพจការចែករំលែកខ្ញុំបាទអ៊ុចសុផលឬក៏ក្នុងเพจហោរាសាស្ត្រលោកគ្រូអ៊ុចសុផល2ឬក៏តាមដានក្នុងเพจហោរាសាស្ត្រលោកគ្រូអ៊ុចសុផលនេះក៏បានដែរកម្មវិធីទី2នេះខ្ញុំបាទនឹងធ្វើការបកស្រាយពាក់ព័ន្ធជាមួយនឹងតើមនុស្សមានមរិញគង់វិលតាមថែរសាដូចសត្វព្រៃដែរឬទេសូមបញ្ជាក់កម្មវិធីនេះគឺជាកម្មវិធីចែកចំណេះចំណេះដឹងអ្វីដែលខ្ញុំបាទបង្ហាញគ្រាន់តែជាការចែកចំណេះចំណេះដឹងខ្ញុំបាទមានជូនដល់បងប្អូនខ្មែរទាំងក្នុងកៅប្រទេសទាំងប៉ុណ្ណោះបាទអូអឺបងហេងអឺណុតរាបាទបាទជំរាបសួរបាទដឹកដីគ្រប់អរគុណចានសម្រាប់ការរាប់អានបាទអើយហុងទៀងមកបានមុនគេហើយបានមុនអ្នកទី2ឲ្យលេខ2ហេនុតរាលេខ1អរគុណណាស់បងប្អូនសម្រាប់ការចូលមកទស្សនាពេលខ្លះយើងលេងសើចខ្លះទៅសប្បាយណាស់ដូចជាពាកដែលថាមិនឡាច់មិនសាមមិនស្ទាវអីចឹងទៅណាយើងលេងសើចឲ្យសប្បាយខ្លះទៅអូបងហៀងមកជំរាបសួរដូចក្តីគ្រប់បាទបងធៀងឯងបាទដល់ក្តីគ្រប់សម្រាប់ភ្នែកបេះដូង Spawn Chess Spawn ជាជំរាបសួរលោកគ្រូអ្នកគ្រូបាទដល់ក្តីគ្រប់ណា Spawn Chess Spawn ជាសួស្ដីសួស្ដីសួស្ដីអរគុណច្រើនអូយសានភិរៈជំរាបសួរលោកប៉ាជំរាបសួរកូនជូនពរកូនណាឲ្យបានគេហៅថាជោគជ័យគ្រប់ភារកិច្ចមិនថាការងាររៀនសូត្រអីទេបាទរ៉ូមែនសេមជំរាបសួរជូនពរតែក្រុមគ្រួសារមីងហៅថាអរគុណអូបាទបងពៀសផនជំរាបសួរលោកគ្រូដល់កដូបព្រមទាំងបងប្អូនទាំងអស់គ្នាស្វីសធារីមកវិញហើយអរគុណលោកស៊ីខេតតបងប្អូនយើងទាំងអស់គ្នាចូលរួមไลค์ Share Share Like ទាំងអស់គ្នាណាមិន Like មិនចាំមិនស្ទីលទេណា Share Like ទាំងអស់គ្នាបាន Steal វ៉ាន់ដេតថេមចាំលោកគ្រូឡើងស្ងួតមុខហើយអូយអរគុណណាសម្រាប់ការចាំអរគុណមីងហាត់ហៅ Hello លោកគ្រូ Hello ដូចគ្នាមាលីកាជំរាបសួរជំរាបសួរមាលីកាជូនពរសម្រាប់កម្មវិធីយើងវិញណាអរគុណច្រើនបាទបាទអូយព្រះវិស្ណុបាទអរគុណណាស់សួស្ដីព្រះវិស្ណុជូនពរសម្រាប់អរហេងអ្នកគ្នាណាអរគុណច្រើនព្រះវិស្ណុបាទទៀងសុសុអីសុជារាសូមគោរពបាទអរគុណអឺគឹមហេងហៅបាទអរគុណអរគុណជាឯងលេងសុក Hello អូយអ៊ំជាបាទជំរាបសួរអូយដាន់ដូហាយអរគុណច្រើនអរគុណបាទសិទ្ធិយុទ្ធអឺប្រៃចាក់អូហាយហាយអរគុណលោកស៊ីខេសូមគោរពអឺលោកគ្រូអ្នកគ្រូជាថ្មីអរគុណតារាជ័យចម្រើនសួស្ដីមូនីអដាមហេឡូប៉ាប៉ាហេឡូកូនអរគុណខេមរិនម៉ាទីនជំរាបសួរអូយអរគុណណាស់បងហេងនុតារាបានសៀ40គ្រប់ចូលព្រមសៀ40តែម្ដងអរគុណណាស់សម្រាប់ការសៀបាទអូបងអឿនប៉ៅជំរាបសួរបាទណាអូធូប៊ីសួស្ដីសលើបសវណ្ណៈបាទជំរាបសួរបាទជំរាបសួរអឺបងព្រះសុផនថ្ងៃនេះលោកគ្រូពាក់អាវstill បាត់ពាក់អៅអីទេភ្លេចបាត់អីបាទstill បាត់ហាអរគុណច្រើនអូបាត់បកមនុស្សល្អសម្រាប់អូនបាត់ជំរាបសួរបាត់ជំរាបសួរណាបាត់ស្មោអតីតកាបាត់ជំរាបសួរបាត់ឈីខ្មែរអរគុណបងហៀងអរគុណដូចគ្នាបាទសុផាណាបាត់ជំរាបសួរអូស្រាប់ខ្មែរធម្មជាតិស្រីស្អាតជូនពរសម្រាប់កណ្ដាលគ្នាជាងវិញសវណ្ណអជាស័យលោកគ្រូអឺបញ្ញាក្អែកដាំព្រៀងចោអត់មានផងបើមានមកធ្វើការបកស្រាយអរគុណច្រើនណាបាទអរគុណអឺរ៉ូណាជំរាបសួរម៉ាលីកាអរគុណនេះគ្នាណាម៉ាលីកាអរគុណអូសឿមផារ៉ូជំរាបសួរអរគុណអូផលសុភ័ក្រកាកាអរគុណសម្រាប់នេះអូវ៉ាន់មីលោកប៉ាជីទីគ្រប់អរគុណច្រើនកូនបាទ
អឺសវណ្ណរាលោយបាត់ជំរាបសួរអូមហានាទីដល់ក្ដីគ្រប់បាត់បងអេមលីងស្រីស្អាតបាត់បាត់អរគុណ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 លោកកូននីកោជំរាបសួរបាត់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 អឺវ៉ាន់មីបាត់បាត់អរគុណអរគុណហើយអឺអូអរគុណអរគុណអរគុណណាបងអឺឡៃសិទ្ធិរិទ្ធបាត់បាត់ជំរាបសួរដល់ក្ដីគ្រប់ណាអូខេអូខេចាំបន្តិចចាំឲ្យបងប្អូនចូលបានអឺហើយជាខ្ទង់100អ្នកអីជាងទៅចាំយើងធ្វើការបកស្រាយណាឥឡូវបងប្អូនយើងទាំងអស់គ្នាតោះចូលរួមទាំងអស់គ្នាឡៃសែសែឡៃណាមិនឡៃមិនសែមិនស្ទៀវទេអញ្ចឹងឡៃសែទាំងអស់គ្នាដើម្បីស្ទៀវទាំងអស់គ្នាណាចូលរួមទាំងអស់គ្នាហេអឺពាក្យនេះយើងលេងដើម្បីថាតចែកគ្នាឲ្យបានសុខហើយចិត្តណាកុំឲ្យវាមានសម្ពាធណាមិនឡៃមិនសែមិនសែមិនឡៃមិនស្ទៀវទេណាអញ្ចឹងឡៃសែមិនស្ទៀវអញ្ចឹងចូលរួមទាំងអស់គ្នាអូរកនីកោសែមួយបានអញ្ចឹងសែហើយស្ទៀវអរគុណចាស់បាទអូសំភារៈបាញ៉ាំបាញ៉ាំហើយហើយអរគុណចាស់ណាអរគុណចាស់អរគុណអរគុណអូសវណ្ណគៀមសែហើយអរគុណអរគុណអរគុណចាំអឺចិនស៊ីណេតជំរាបសួរលោកគ្រូជំរាបសួរស្រីស្អាតជូនពរសម្រាប់ការក្មេងយើងវិញអឺរូណាណាសែមួយសែមួយអឺហេងឡាយហុយជំរាបសួរលោកគ្រូដូចគេគ្រូបាទបាទបាទអឺតើអាចតើអាចភ្មុខពេលស្លាប់ទៅខ្លាចទៅជាអ្វីវេទនាកម្រិតណាអូហុងសុខុមជំរាបសួរអូយវិញបាទអត់មើលមើលអត់តាន់មើលអត់តាន់បាទបាទចាំទីឥឡូវឥឡូវជុំជុំឥឡូវមើលខមមិនខមមិនបងប្អូនណាមួយសិនបាទបាទណាឥឡូវមើលខមមិនណាមួយសិនដើម្បីធ្វើការបាទអឺបងមួយដែលខមមិនបញ្ញាក្អែកនេះចូលមកបាទអូលោកគាត់រេចហែហែជំរាបសួរបាយដល់នឹងបងប្អូនណប់ចិត្តឡៃសែសែឡៃហ្នឹងហើយមិនឡៃអត់ស្ទៀវហ្នឹងហើយអរគុណអរគុណបាទអូអរគុណចាំបន្តិចធឿនកូនអរគុណអរគុណសំឡេងល្អអរគុណសម្រាប់ការសែ50គ្រប់អូយតោះឥឡូវបងប្អូនទាំងអស់គ្នាចូលរួមទាំងអស់គ្នាសិនតោះម្នាក់បាទឡៃសែទាំងអស់គ្នាបាទឡៃសែទាំងអស់គ្នាណាឡាយាបាទអរគុណឥឡូវបងដែលបញ្ញាក្អែកអ្នកបញ្ញាក្អែកនៅបងអូខេណាណាឥឡូវចូលចូលមកបងអូខេអូសិទ្ធិស៊ីសិទ្ធិនេះសម័យលើចូលបានមុនគេបានស្ទៀវហ្នឹងហើយចូលបានមុនគេបានស្ទៀវអូឈ្មោះជាភាសាថៃទីសុស្ដីកូនអូរូណាអរគុណសម្រាប់ការសែ10អូយសែច្រើនមែនទែនបងប្អូនណាមិនឡាច់មិនសែមិនស្ទៀវទេឥឡូវបងដែលអូខេចូលមកខមមិនមកនឹងធ្វើការបកស្រាយឲ្យព្រួយគាត់ខមមិនដល់ពីកម្មវិធីទី1ណាខមមិនយូរថ្ងៃចាំតិចចាំតិចណាឥឡូវចូលរួមតអស់គ្នាណាអូមកព្រៀបផនខ្ញុំបានឃើញកូនក្រក់ខ្មៅគេបិទគឺបើគេបើទឹកដោះគោដែលខ្ញុំសែនឲ្យបងប្អូនដែលមិនទាន់ឃើញត្រូវប្រើចិត្តស្មោះដូចលោកគ្រូណែនាំនឹងបានឃើញដូចខ្ញុំអញ្ចឹងអូអត់អីទេអញ្ចឹងបងព្រៀបសុផុនចាំតិចចាំខ្ញុំបកស្រាយពាក់ព័ន្ធនឹងកូនក្រក់ខ្មៅនឹងតិចទៀតណែបងប្អូនណាឥឡូវបងព្រៀបសុផុនគាត់បានឃើញកូនក្រក់ខ្មៅណាបើទឹកដោះគោណែហើយដែលគាត់សែនឲ្យហើយបងប្អូនដែលមិនទាន់ឃើញប្រើទឹកចិត្តស្មោះដូចលោកគ្រូណែនាំហ្នឹងឥឡូវអរគុណចាចាំតិចបាទឥឡូវបងអូខេឈប់ឈប់អូយបងស្ដាច់ខ្លាញ់ជំរាបសួរបាទមែនទែនអរគុណអរគុណលោកគ្រូលោកគ្រូបាទបញ្ញាក្អែកនៅស្រុកចិត្តខាងយើងហ្នឹងយកប្រើនៅស្រុកខ្មែរបានអត់លោកគ្រូឥឡូវបងប្អូនចង់ដឹងអត់ពាក់ព័ន្ធនឹងបញ្ញាក្អែកដែលនៅប្រទេសចិត្តខាងយើងណាយើងមិនចង់និយាយឈ្មោះប្រទេសទេគាត់ថាថាយកប្រទេសជុំវិញយើងថាប្រទេសចិត្តខាងយើងអញ្ចឹងអាចយកមកប្រើបានឬក៏អត់ណាបងប្អូនចង់ដឹងអត់បាទចង់ដឹងអត់ពាក់ព័ន្ធជាមួយនឹងបញ្ញាក្អែកដែលនៅប្រទេសជិតខាងយើងតើយកមកប្រើបានឬក៏មិនបានបងប្អូនចង់ដឹងអត់បើសិនជាចង់ដឹងខមមិនចង់ទាំងអស់គ្នាបងប្អូនមើលរោបញ្ញាក្អែកឯងមួយមកបាទណាបងប្អូនចង់ដឹងអត់ពាក់ព័ន្ធជាមួយនឹងបញ្ញាក្អែកបាទពាក់ព័ន្ធជាមួយនឹងបញ្ញាក្អែកឬថាប្រទេសជិតខាងយើងតើអាចយកមកប្រើបានដែរឬទេណាបងប្អូនបើសិនជាចង់ខមមិនចង់ទាំងអស់គ្នាម្នាក់មួយម្នាក់មួយបាទបាទអានេះបញ្ញាក្អែកដើមអីដើមរីអូដើមរីអូបញ្ញាក្អែកដើមវិជ្ជានេះឥឡូវបងប្អូនចង់ដឹងអត់ពាក់ព័ន្ធជាមួយនឹងបញ្ញាក្អែកណានេះខ្ញុំចងក្រដាសបើប៉ិនស្រ័យតិចណាបាទបាទបាទ
ស្រ័យតិចចុះព្រោះចង់ចង់កដាសសរសេរនេះអូបាទបាទឥឡូវចង់អត់បងប្អូនបើសិនជាចង់ខមមិនចង់ម្នាក់មួយអូរតនាអេស៊ីជំរាបសួរបាទជំរាបសួរកូនអរគុណអរគុណច្រើនបាទនេះចង់បាទនេះបាទបងប្អូនចង់ដឹងអត់ពាក់ព័ន្ធជាមួយនឹងបញ្ញើក្អែកដែលនៅប្រទេសជិតខាងយើងតើអាចយកមកប្រើការបានដែរឬទេបាទព្រោះឯងធម្មតាបញ្ញើក្អែកវាសិតតែមានទូអង្គទាំងអស់តើបើបញ្ញើក្អែកនឹងវានៅស្រុកគេណាតើវាអាចប្រើបានដែរឬទេដល់បងប្អូនចង់តោះក៏ចង់ចូលរួមទាំងអស់គ្នាបងប្អូនតោះឥឡូវចូលរួមទាំងអស់គ្នាជាស្នាមបេះដូងម្នាក់មួយម្នាក់មួយទាំងអស់គ្នាបាទបើកឆាកហើយសុំជាការសែរបស់បងប្អូនតោះចូលរួមទាំងអស់គ្នាអ่ะ like share share like share like like share មិន like មិន share មិន steal ចូលរួមបងប្អូនគ្នាអត់អីទេអូខេអូខេឲ្យតែថាសំណួរដែលថាចេញមកដែលថាសំអខខ្ញុំនឹងធ្វើការបកស្រាយជូនណាឥឡូវចប់ឲ្យធ្វើការបកស្រាយសិនអញ្ចឹងមុននឹងធ្វើការបកស្រាយបងប្អូនតោះចូលរួមបងប្អូនគ្នាជាការស្នាជាស្នាមពីដងបងប្អូនគ្នាឲ្យចាស់ share បងប្អូនគ្នាបាទ share បងប្អូនគ្នាម្នាក់មក share ម្នាក់មក share បងប្អូនគ្នាណាឥឡូវខ្ញុំបាទសុំហូបទឹកមួយសិនហើយនឹងធ្វើការបកស្រាយណាបាទអូមហាសុនបាទជំរាបសួរបាទបាទបាទអរគុណអរគុណអ្នកបងស្អាតទីគ្រប់ណាអរគុណមហាមិត្តក្នុងខំពេចអស់នេះឃើញទេមើល account មហាសុនគាត់ comment នេះបាទជំរាបសួរលោកគ្រូសង្ហានឹងបងនឹងអ្នកបងស្អាតជាទីគ្រប់នឹងមហាមិត្តក្នុងពេចទាំងអស់អូអរគុណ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 ដល់ក្តីគ្រប់បាទបាទអប្រុសតូចឈប់ហើយអត់ដែរអានផងបាទអស្ចារ្យខ្ញុំឃើញយើងទៅចូលមកមិញអត់ដែរអានមិនបានយើងចង់កោឬយើងចង់មិនណាប្រុសតូចណាសុំមុនខមមិនគិតឲ្យវាឆ្ងាយតិចខ្ញុំឃើញយើងទៅចូលមិញទេបាទរួយអាខោនយើងចូលមិញយើងខមមិនភ្លាមយើងខមមិនថាយើងខមមិនថាឈប់ហើយអត់ដែរអានផងរួយខមមិនចានខ្ញុំមិនអាចអានបានគ្រប់ទេតែបើសិនជាយើងចង់កោអូខេណាប្រុសតូចនិងប្រុសតូចខ្ញុំអត់ដឹងតែបើសិនជាយើងពិតជាចង់កោអានឹងខ្ញុំកំដរបានតែឥឡូវខ្ញុំលើកលែងឲ្យខ្ញុំអត់ថាអីទេប៉ុន្តែបើសិនជាយើងនៅកោអានឹងប្រយ័ត្នស្ដាយក្រោយណាព្រោះយើងទៅចូលមិនទេយើងដាក់ឈប់ហើយអត់ដែរអានផងព្រោះអីទីមួយយើងអត់ទាន់បានអូបងគុណធាយ៉ាងអរគុណចាបាទបាទអរគុណបងទឹកលីហើយអរគុណអរគុណបាទព្រោះអីខ្ញុំសូមបញ្ជាក់រាល់ខមមិនខ្ញុំមើលឃើញទាន់ទាំងអស់មិនមែនមើលមើលឃើញក៏តែការបកស្រាយត្រូវគិតមើលបើសិនជាខ្ញុំបកស្រាយឲ្យទាន់អាខ្ញុំនឹងបកស្រាយតែបើសិនជាខ្ញុំបកស្រាយឲ្យមិនទាន់ណាបើសិនជាខ្ញុំបកស្រាយឲ្យទាន់ស្អែកទៀតបាទយើងកំថា3ថ្ងៃយើងខមមិន100ថ្ងៃក៏ដោយណាប្រុសតូចខ្ញុំឡាយរាល់ថ្ងៃខ្ញុំអត់មានដែរថាខ្លួនឯងហត់នឿយផងណាខ្ញុំឡាយរាល់ថ្ងៃខ្ញុំអត់មានដែរខ្លួនថាខ្លួនឯងហត់នឿយផងហើយយើងទៅចូលមកខមមិន3ថ្ងៃយើងថាយូរខ្ញុំសូមបញ្ជាក់បើអ្នកគិតថាការដែលអ្នកចូលមកកកោមករំខានអ្នកពុតជាស្ដាយក្រោយព្រោះគេជេរគេជីអ្នកដែលលេងគេអត់ជេរ account ខ្លាំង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 ទេអញ្ចឹងបើសិនជាគេជីឲ្យអ្នកប្រហែលជាស្ដាយក្រោយព្រោះបណ្ដាសាប្រជាជនគឺធ្ងន់ណាស់ណាខ្ញុំសូមបញ្ជាក់បណ្ដាសាប្រជាជនគឺធ្ងន់ណាស់ហើយខ្ញុំឡាយរាល់ថ្ងៃខ្ញុំសូមបញ្ជាក់ខ្ញុំឡាយរាល់ថ្ងៃខ្ញុំឈឺផងផ្ដាសាយផងយ៉ាងម៉េចផងខ្ញុំមិនដែរធ្ងោថាអេឥឡូវខ្ញុំឡាយរាល់ថ្ងៃខ្ញុំសូមឈប់អញ្ចឹងចុះអញ្ចឹងយើងគ្រាន់តែយើងខមមិន3ថ្ងៃយើងថាយើងយូរអញ្ចឹងយើងគិតខុសហើយណាហើយខ្ញុំអត់ថាអីយើងទេតែគ្រាន់តែចង់ប្រាប់ថាបើសិនជាយើងកោខ្ញុំកំដរបានអត់ខ្លាចទេណាមិនថា account ខ្លាំងខ្លាយឬ account ពិតអីទេណាអញ្ចឹងខ្ញុំសុំបញ្ជាក់ណាតោះឥឡូវបងប្អូនយើងទាំងអស់គ្នាតោះអូសើស្បងជូកណាត់បាទអរគុណអរគុណអរគុណតោះឥឡូវបងប្អូនយើងទាំងអស់គ្នាតោះចូលរួមជាស្នាមពីដងទាំងអស់គ្នាម្នាក់បាទបាទស្នាមពីដងម្នាក់មួយម្នាក់មួយឲ្យចូលរួមការសែទាំងអស់គ្នាបាទប៉ាលីសាសូមគ្រប់ដូចគ្នាបាទបាទណាអត់អីទេខ្ញុំអត់ខឹងទេព្រោះខ្ញុំ
ខ្ញុំខ្ញុំយល់ការដែលយើងខមមិនច្រើនខ្ញុំយល់ប៉ុន្តែគ្រាន់ថាយើងត្រូវគិតតែចេះគួរតែយកយល់ដល់ខ្ញុំដែលជាអ្នកចែកម្លែកវិញផងព្រោះខ្ញុំចែកម្លែកខ្ញុំអត់មានដែលធ្ងោថាខ្ញុំហត់នឿយចេះមួយចុះពីរទេអញ្ចឹងបងប្អូនទាំងអស់ក៏សូមមេត្តាបើស្រឡាញ់ខ្ញុំបាត់អុយសផលសូមបងប្អូនគុំខមមិនអីថាអូមិនក៏ចេះមិនក៏ចុះណាបាទកាចសុភ័ក្រសានកាចណាបាទសូមបញ្ជាក់គុំទូឯងណាសុភ័ក្រសានបាទខ្ញុំគាត់ទៅប្រាប់ទីគុំទូឯងអត់ចំណេញទេណាបើសិនជាទូឯងចូលមកសុភ័ក្រសានខ្ញុំកំដរនេះឯងខ្ញុំគាត់និយាយជាមួយប្រុសតូចប៉ុណ្ណឹងយើងថាកាចអញ្ចឹងសុភ័ក្រសានឯងប្រយ័ត្នខ្ញុំគាត់ប្រាប់ទីតែបើចង់ចូលមកចូលមកខ្ញុំកំដរបានណាព្រោះអ្វីដែលខ្ញុំធ្វើខ្ញុំបំរើប្រជាជនខ្ញុំអត់ខ្លាចទេណាខ្ញុំអត់ខ្លាចទេណាអញ្ចឹងខ្ញុំសូមធ្វើការបកស្រាយទៅបងប្អូនតោះជាស្នាមពីដងតអស់គ្នាម្នាក់មួយម្នាក់មួយឲ្យចូលរួមការសែទាំងអស់គ្នាណាចូលរួមការសែទាំងអស់គ្នាណាខ្ញុំអបឡុកយើងទេសុភ័ក្រសានបន្តែទុកឱកាសឲ្យអ្នកឯងចង់កកោចូលមកណាបាទបាទតបងប្អូនតោះចូលរួមស្នាមពីដងស្នាមពីដៃទាំងអស់គ្នាហើយចូលការចូលរួមការសែទាំងអស់គ្នាម្នាក់មួយសែម្នាក់មួយសែទាំងអស់គ្នាដើម្បីជាការចែកលែកណាសូមហូបទឹកមួយសិនបាទបាទបាទសូមហូបទឹកសិនណាជាស្រ័យបងប្អូនបាទបាទតោះចូលមកភ្លាវមានអ្នកចូលមកភ្លាមភ្លាវមានអ្នកកោដូចគេជួលទេដឹងអូអត់អីទេចង់ជួលអីជួលតែអត់ខ្លាចទេតោះឥឡូវធ្វើការបកស្រាយបាទឥឡូវសូមធ្វើការបកស្រាយពាក់ព័ន្ធណាពាក់ព័ន្ធជាមួយនឹងបញ្ញាក្អែកនេះបងប្អូនឃើញហើយបងប្អូនខ្លះអត់ស្គាល់បញ្ញាក្អែកនឹងស្អីផងណានេះជាមេឃនេះជាមេឃនេះបងប្អូនប៉និតមេមេឃនេះប៉និតមេឃសិននេះមេឃបញ្ញាក្អែកណាបងប្អូននេះមេឃបញ្ញាក្អែកណានេះមេឃបញ្ញាក្អែកអញ្ចឹងមេឃបញ្ញាក្អែកនេះអានេះអាច្រឡំអានេះមេឃដើមបាទបាទបាទនេះមេឃដើមបាទអានេះមេឃដើមណាបងប្អូនឃើញហើយនេះអានេះមេឃដើមរីអានេះដើមរីយើងណាបងប្អូនដើមលឿងរីយើងណាបាទបាទរីចព្រឹកបាទរីចព្រឹកនេះមេឃបងប្អូនដែលស្គាល់មើលដឹងហើយបាទរីចព្រឹកអញ្ចឹងសុំបន្តអានេះគឺជាបញ្ញាក្អែកណានេះគឺជាបញ្ញាក្អែកបញ្ញាក្អែករបស់ដើមរីចព្រឹកតែម្ដងអូអរគុណច្រើនបងជើងសក្កណាសម្រាប់ការសែ44គ្រប់អរគុណ43អរគុណអរគុណអញ្ចឹងបញ្ញាក្អែកដែលនៅប្រទេសជិតខាងតើអាចយកមកប្រើការកើតដែរឬទេខ្ញុំសូមបញ្ជាក់ជូនទៅដល់បងប្អូនខ្មែរទាំងក្នុងក្រៅប្រទេសប្រើបានដូចតែគ្នាទេប្រើបានដូចតែគ្នាទេក៏ប៉ុន្តែវាពាក់ព័ន្ធជាមួយនឹងតួអង្គបន្តិចតើតួអង្គប្រទេសជិតខាងនោះគាត់ចេះភាសាយើងដែរឬទេបើសិនជាគាត់អត់ចេះទេណាបើសិនជាគាត់អត់ចេះទេក៏ប្រហាក់ក្នុងការនៅជាមួយយើងក៏ប៉ុន្តែបញ្ញាក្អែកបើសិនជាយើងសុំណាដូចថាឥឡូវយើងនៅប្រទេសជិតខាងយើងសុំគេត្រឹមត្រូវកាប់មកអីចឹងទៅតាមលក្ខណៈដែលយើងសែនយើងស្អីហើយគឺវាអត់ខុសអីទេអញ្ចឹងយើងយកមកបើសិនជាចៃដងគេអត់ចេះស្ដាប់ភាសាយើងគេក៏អាចអត់នៅក្នុងនឹងទេគេនឹងអាចចេញពីក្នុងនឹងគេទៅនៅបាត់ទៅនៅកន្លែងផ្សេងវិញទៀតព្រោះអីមកពីណាគេទៅនឹងវិញព្រោះធម្មតាតែអត់ចេះស្ដាប់គ្នានៅអាកាទីអញ្ចឹងវានៅសល់តែបញ្ញាក្អែកតើបញ្ញាក្អែកនឹងនៅប៉កែអត់សូមបញ្ជាក់នៅតែពូកែអញ្ចឹងនៅតែពូកែអញ្ចឹងដោយសារអីបញ្ញាក្អែកគឺវាខុសពីណាអូអរគុណចានណាអរគុណបងព្រៀបសុផនបងអរគុណបងស្អាតខ្លាញ់សម្រាប់មីដងបញ្ញាក្អែកវាខុសពីណាខុសពីខ្នាយជ្រូកហើយខ្ញុំសូមបញ្ជាក់វាខុសពីខ្នាយជ្រូកគ្រប់បញ្ញាក្អែកទាំងអស់សុទ្ធតែមានតួអង្គ
សុទ្ធតែជាកន្លែងដែលជាទីស្នាក់អាស្រ័យរបស់ពពួកអមនុស្សអញ្ចឹងបើសិនជាណាខ្ញុំសូមបញ្ជាក់ស្រួលយល់បើសិនជាតួអង្គនេះថាលើតួអង្គនៅប្រទេសវៀតណាមអញ្ចឹងតួអង្គនៅប្រទេសវៀតណាមឬក៏តួអង្គនៅប្រទេសឡាវអញ្ចឹងទៅឬក៏តួអង្គនៅប្រទេសជិតខាងយើងអញ្ចឹងទៅគាត់អត់ចេះភាសាយើងអញ្ចឹងបើសិនជាគាត់មកនៅខ្មែរយើងចង់និយាយថាយើងយកមកនៅខ្មែរគាត់អត់ចេះស្ដាប់អញ្ចឹងគាត់នឹងទៅកន្លែងដើមគាត់វិញគាត់ទៅកន្លែងដើមវិញក៏តែសួរថាបញ្ញាក្អែកនេះប៉ាកែអត់ខ្ញុំនៅតែនិយាយត្រៃខ្ញុំវាប៉ាកែព្រោះបញ្ញាក្អែកនេះវាស្រូបបឺតនៅធម្មពល2ដើមរៀនណា2ដើមរៀនបាទ2ដើមរៀនអញ្ចឹងពេលដែរវាបឺតយកមកហើយវាបង្កើតបានទៅជាផ្នែកផ្លោកមានមែកមានអីទៅសុំសរសៃវាជាទីចម្រោកនៃពពួកអមនុស្សក៏តែធម្មពលរបស់វាធាតុរបស់វាគឺនៅពេញលក្ខណៈណាបាទអឺចាំស៊ីយ៉ាចោះបើយើងកាប់នៅក្រៅប្រទេសហើយគ្រូប្រសិទ្ធីអឺក្រៅប្រទេសហើយគ្រូប្រសិទ្ធីបានទេព្រោះប្រទេសគេសម្បូរបញ្ញាក្អែកអានេះបានចេះខ្ញុំនិយាយចេះស្រួលយល់បញ្ញាក្អែកបើយើងកាប់ពីប្រទេសគេណាកាប់ពីប្រទេសគេយកមកហើយយកមកប្រើហើយតួអង្គដែលនៅក្នុងហ្នឹងគេអត់ចាប់អត់ចេះស្ដាប់ភាសាយើងទេគេនឹងចេញទៅស្វ័យប្រវត្តិគេនឹងចេញទៅខ្លួនឯងតែសូមគុំកាប់ទាំងបំពេញណាដុតធូគោរពអីត្រឹមត្រូវសែនអីត្រឹមត្រូវសូត្រអីត្រឹមត្រូវកាប់យកមកអញ្ចឹងយកមកបើសិនជាបងប្អូនណាអត់មានតួអង្គបងប្អូនមិនចាំបាច់ណាមិនចាំបាច់យកទៅឲ្យគ្រូប្រសិទ្ធីក៏បានដែរឥឡូវបងប្អូនចង់ដឹងអត់ពាក់ព័ន្ធជាមួយនឹងឥឡូវបញ្ញាក្អែកស្រុកគេកាប់ហើយណាកាប់ហើយតួអង្គដែលថែសារក្នុងនឹងគេចាញ់ទៅគេទៅប្រទេសគេវិញហើយយើងត្រូវធ្វើយ៉ាងម៉េចដើម្បីឲ្យបញ្ញាក្អែកយើងមានភាពខ្លាំងក្លាបងប្អូនចង់ដឹងអត់ព្រោះនេះជាចំណេះដឹងដ៏ល្អបាទមិនបាច់យកឲ្យគ្រូប្រសិទ្ធីទេព្រោះបញ្ញាក្អែកវាមានធម៌ពលស្រាប់នៅក្នុងនឹងហើយវាជាទីជំរកនៃពពួកអមនុស្សគ្រាន់តែថាតួអង្គដែលនៅប្រទេសគេនោះគេថានៅប្រទេសវៀតណាមឬក៏នៅប្រទេសយើងចង់និយាយនៅប្រទេសឡាវឬក៏អីដែលថាជាតួអង្គព្រីឬក៏តួអង្គទេវតាអីហ្នឹងគេអត់ចេះភាសាយើងគេទៅប្រទេសគេតើបងប្អូនចង់អត់ចង់ធ្វើម៉េចឲ្យបញ្ញាក្អែកយើងមានភាពស័ក្តិសិទ្ធិរត់ទៅខ្លាំងឡើងហើយបងប្អូនចង់អត់បាទបើសិនជាចង់បងប្អូនតោះបន្តជាការជាស្នាមបេះដូងទាំងអស់គ្នាម្នាក់មួយម្នាក់មួយឲ្យផ្ដល់ជាការសែទាំងអស់គ្នាណាស្នាមបេះដូងទាំងអស់គ្នាឲ្យសែម្នាក់មួយម្នាក់មួយទាំងអស់គ្នាណាចូលរួមទាំងអស់គ្នាស្នាមបេះដូងទាំងអស់គ្នាឲ្យការសែទាំងអស់គ្នាម្នាក់មួយសែម្នាក់មួយសែទាំងអស់គ្នាបងប្អូនតោះចូលរួមទាំងអស់គ្នាណាមិនไลค์មិនសែមិនស្ទីលទេស្ដាប់ไลค์សែមិនស្ទីលណាไลค์សែសែไลค์សែไลค์សែបាទអូខេបាទអរគុណលោកគ្រូដែលបានបកស្រាយខ្ញុំអត់ដឹងអត់អីទេនឹងធ្វើការបកស្រាយព្រោះអីទី1ផេករបស់ខ្ញុំបាទនេះមិនមែនជាផេកលាក់បាំងនៅអាចកំបាំងអីទេគឺបកស្រាយនៅចំណេះដឹងជូនដល់បងប្អូនខ្មែរនៅក្នុងក្រៅប្រទេសហើយបងប្អូនខ្មែរយើងយកទៅប្រើទៅវត្ថុស័ក្តិសិទ្ធិដូចបញ្ញាក្អែកណាៗនៅចិត្តយើងកាប់មកណាណាអូគេយកភ្លើងដាក់ពូយកអុសដាក់ថែមអូខេណាយើងអ្នកកកោយើងខ្ញុំខ្លួនឯងទេណាណាបាទយើងអ្នកកកោខ្ញុំខ្លួនឯងទេព្រោះអីពីរដងហើយណាសុភ័ក្រសាន់យើងអ្នកកកោបើមាសបងប្អូនចូលរួមដេញសុភ័ក្រសាន់នេះចេញបាទគេយកភ្លើងដាក់ពូណាដាក់ពូយកអុសដាក់ថែមណាអូខេអត់បញ្ហាទេអញ្ចឹងបងប្អូនទាំងអស់គ្នាចូលរួមដេញសុភ័ក្រសាន់នេះចេញដើម្បីឲ្យសុភ័ក្រសាន់នេះដឹងថាទូឯងវារបៀបម៉េចណាព្រោះអីទី1ខ្ញុំបានប្រាប់អ្នកហើយតែអ្នកនៅតែចូលមកឆ្លើយណាបើមាសខ្ញុំហៅបើមាសសុភ័ក្រសាន់អ្នកចាន់ស៊ីយ៉ាក៏ដាក់អ្នកអាត្រូវមីននិងកូមែនណាគេថាណាអាត្រូវមីននិងកូមែនណាខ្ញុំអត់ជេរយើងទេអត់មានតម្លៃអីឲ្យខ្ញុំជេរទេណាអត់មានតម្លៃអីខ្ញុំជេរទេសុភ័ក្រសាន់ឯងខ្ញុំបានប្រាប់ហើយថាកុំអោយកោក្នុងភេកនេះព្រោះភេកនេះជាភេកចែកចំណេះដឹងបំរើដល់ប្រជាជនយើងចូលមកមិញកាចមែនណា
ខ្ញុំប្រាប់យើងដោយសុភាពរៀបសារថាកុំកោកោណោះឥឡូវគេដាក់មួយបាត់ណាចាន់ស៊ីយ៉ាក៏ដាក់ណាអាត្រូវមីននឹងកោមែនណាគេជាយកអាត្រូវមីនកុំចូលព្រៃណាប្រយ័ត្នត្រូវមីនណាអូស្លាប់ខ្មែរកាប់28មុខហើយណាអូទុកទុកទៅទុកទៅល្អតាស៊ីនសុភាបាត់ជំនាញសួរកន្ទូចស្រីអូនក៏ដាក់ណោះអាស្លាប់ចេញទៅណាគេជាយើងអ្នកស្លាប់ខែធម្មជាតិណាគាត់ខមមិនចេញអាចង្រៃកុំចង់មកតោកលីបណាកុំចង់អត់ល្បីទេណាសានភិរៈក្រានេះកូនមីចៅណាណាអូណាបងអឿនបើកថាចេញអាងប់ណាមេងហွန်ចេញទៅណាបើមិនមើលណាណូឡូក៏ដាក់ណាអាឡានបុកចេញទៅងប់ទៅណាខ្ញុំអត់មានជាយើងទេណាបងស្ដាច់ខ្លាញ់ក៏ដាក់ណាណាកណ្ដួយម៉ែវានេះណាបើគេមិនជាវាមិនអស់ចិត្តណាអូគេជាដល់ម៉ែណាបងប្អូនចូលរួមដេញណាមហាសុនក៏ដាក់ណាអាចុយម្រៃណាបើមិនជាដេកមិនលក់អីហើយសភ័ក្រសាន់ហើយអ្នកគុំចង់តោងខ្ញុំល្បីអត់ល្បីរួចទេទោះបីអាខោនអ្នកខ្លែងខ្លាយអាខោនពុតអីក៏ដោយយើងអ្នកលេងគេជាយើងណាហើយអត់ចំណេញទេអត់ចំណេញទេណាពើមាសខ្ញុំហៅថាពើមាសយើងអត់ចំណេញទេណាណាព្រួយទី1ខ្ញុំបម្រើប្រជាជនបាទបងលីមភឹងងួនអរគុណច្រើនបាទតោះបងប្អូនតោះគ្នាចោះចូលរួមតោះគ្នាជាស្នាមសើចម្នាក់មួយឲ្យបុគ្គលនេះដឹងថាការឈឺចាប់វាប៉ុណ្ណាតោះបងប្អូនតោះជាស្នាមសើចម្នាក់មួយតោះគ្នាហើយចូលរួមសៀរទាំងអស់គ្នាម្នាក់មួយសៀរឲ្យម្ដាយពួកគាត់បានឃើញផងថាកូនគាត់ណាប្រកបដោយក្រមសីលធម៌ល្អចូលមកឲ្យប្រជាជនទូទាំងប្រទេសគ្នាគ្នាជីណាគុំទូឯងអត់ទូឯងទេអ្នកឯងចូលមកមិញខ្ញុំដឹងណាអ្នកឯងដាក់ស្អីកាចម៉េះណាណាបងប្អូនទាំងអស់គ្នាចូលរួមទាំងអស់គ្នាស្នាមសើចម្នាក់មួយទាំងអស់គ្នាហើយចូលរួមការសៀរទាំងអស់គ្នាបាទស្នាមសើចម្នាក់មួយហើយការសៀរទាំងអស់គ្នាបាទសៀរទាំងអស់គ្នាម្នាក់មួយសៀរទាំងអស់គ្នាតោះឥឡូវបងប្អូនទាំងអស់គ្នាតោះឥឡូវទឹមតបាន200សែចូលរួមបងប្អូនបងប្អូនតោះឲ្យបាន300សែតោះចូលរួមបងប្អូនម្នាក់មួយសែបងប្អូនសូមហូបទឹកសិនបាទអធិស្ឋានណងឲ្យបងប្អូនចូលរួមដេញខ្ញុំធ្វើការបកស្រាយចំឡងដើម្បីកុំឲ្យខាតពេលវេលាបាទអ្នកឯងមិនអាចមកកោខ្ញុំបានទេហើយកុំចង់តោងកុំចង់ល្បីណាសូមបញ្ជាក់អញ្ចឹងសូមបកស្រាយបន្តទៀតពាក់ព័ន្ធណាបងប្អូនបងប្អូនណាជាស្នាមឯដងបងប្អូនសែបងប្អូនពាក់ព័ន្ធជាមួយនឹងការដែលយើងចង់ធ្វើឲ្យបញ្ញាក្អែកយើងនេះមានភាពស័ក្តិសិទ្ធិណាដោយសារបញ្ញាក្អែកនេះវាមានភាពខ្លាំងខ្លាហើយក៏ប៉ុន្តែតួអង្គអត់នៅរបៀបម៉េចតួអង្គនៅមិនបានខ្ញុំសូមបញ្ជាក់ជូនបងប្អូនទូខ្មែរទាំងក្នុងនិងក្រៅប្រទេសតួអង្គនៅមិនកើតបើលោកជាជនជាតិណាឧទាហរណ៍ជាជនជាតិវៀតណាមឬក៏ជាជនជាតិឡាវឬក៏ជនជាតិជិតខាងយើងខ្ញុំមិនចង់និយាយឈ្មោះគាត់អត់ចេះភាសាខ្មែរយើងផងដែរហើយដល់ពេលយើងដុតធូបសែនអីចឹងទៅគេកាប់គេអីយកមកយើងយកមកដល់យកមកយើងដុតធូបសែនអីនិយាយក៏អត់ចេះស្ដាប់ទេអត់ដឹងថាយើងសែនមិននិយាយមិនពឹងពាក់មិនអត់ទេអញ្ចឹងគាត់ក៏ទៅនៅកន្លែងគាត់ទៅនៅប្រទេសគាត់វិញណាតួអង្គហ្នឹងណាជាព្រីក៏ដោយជាស្អីក៏ដោយទៅនៅប្រទេសក្នុងវិញអញ្ចឹងបន្ទាប់ពីទៅនៅប្រទេសហ្នឹងណាបន្ទាប់ពីនៅប្រទេសហ្នឹងទៅប្រទេសគេវិញហ្នឹងអញ្ចឹងរបស់នេះប៉ាកែអត់ខ្ញុំសូមបញ្ជាក់ថានៅតែប៉ាកែដោយសារបញ្ញាក្អែកនេះវាស្រូបបឺតទៅធម្មពលណាស្រូបបឺតទៅធម្មពល2ដូចថាឥឡូវបញ្ញាក្អែកដើមរាជអញ្ចឹងវាស្រូបបឺតពីដើមរាជនឹងស្រូបពីផែនដីមកអញ្ចឹងវាបឺតបន្តគ្នាអញ្ចឹងភាពប៉ាកែស័ក្តិសិទ្ធិវាគឺមានស្រាប់តែហើយសម្រាប់បញ្ញាក្អែកនោះគឺខុសពីខ្នាយជ្រូកណាខ្ញុំសូមបញ្ជាក់ខុសពីខ្នាយជ្រូកខ្នាយជ្រូកក្នុង100ជ្រូកណាខ្ញុំសូមបញ្ជាក់ក្នុង100ជ្រូកមិនប្រកាសថាមានប៉ាកែមួយទេបាទមិនប្រកាសថាប៉ាកែទេព្រោះទី1ខ្នាយរបស់ជ្រូកប៉ាកែទៅរួចវាអាស្រ័យនឹងមានតួអង្គដែលកាន់សន្ធិទ្ធជាមួយនឹងជ្រូកនោះអញ្ចឹង100ជ្រូកវាមិនទាន់មានមួយមកកាន់ជ្រូកនោះផងណាអញ្ចឹងបងប្អូនឃើញនៅក្នុងព្រៃមកព្រៃវាច្រើនមានជ្រូក3 4ណាដែលមានព្រីកាន់ណាដែលបាញ់ចេញបាញ់មិនត្រូវដែលប៉ាកែយកដើរចេញភ្លើង
ក៏ប៉ុន្តែបញ្ញាក្អែកគឺវាខុសពីផ្នែកជ្រុងវាខុសពីផ្នែកជ្រុងដោយសារគ្រប់បញ្ញាក្អែកទាំងអស់ណាគ្រប់បញ្ញាក្អែកទាំងអស់គឺសុទ្ធតែមានតួអង្គគឺសុទ្ធតែមានតួអង្គគ្រប់តួអង្គគឺសុទ្ធតែមានតួអង្គគ្រប់តួអង្គដែលលោកគង់សន្ធិទ្ធក៏ប៉ុន្តែភាពបកាយស័ក្តិសិទ្ធិវាគឺធម្មពលដែលវាបឺតណាបឺតពីដើមរបស់វាបឺតរហូតតដើមនឹងងាប់ក៏មានដែរណាខ្ញុំសូមបញ្ជាក់បឺតរហូតតដើមនឹងងាប់ក៏មានដែរណាឲ្យលោកឧទាហរណ៍លើដើមរីកចឹងបើវានៅយូរទៅទៅវាបឺតតងាប់ដើមរីកហ្នឹងអញ្ចឹងសូមបញ្ជាក់ជូនដល់បងប្អូនខ្មែរទាំងក្នុងនិងក្រៅប្រទេសពេលដែរយកមកដល់ប្រទេសយើងអញ្ចឹងតួអង្គវាចេញតែបាត់ហើយអញ្ចឹងយើងធ្វើយ៉ាងម៉េចដើម្បីឲ្យបកាយស័ក្តិសិទ្ធិបងប្អូនមិនបាច់យកឲ្យគ្រូប្រសិទ្ធីទេខ្ញុំនឹងផ្ដល់នូវចំណេះចំណាញដល់បងប្អូនដើម្បីបងប្អូនបានចេះធ្វើខ្លួនឯងបងប្អូនគ្រាន់តែយកព្រេងឥឡូវសុំយកប្រដាប់លាបនេះតិចមកបាទយកប្រដាប់លាបមកយកព្រេងខ្ញុំប្រាប់វិធីដល់បងប្អូនណាស្នាមឯដងទាំងអស់គ្នាហើយបន្តការសែទាំងអស់គ្នាដើម្បីជាចំណេះដឹងបាទបាទធាក់ដីតាក់ស៊ីបោកហើយអាបោសរសេរតអសអត់ត្រូវផងហ្នឹងពឹងមានអត់ល្បីទេហូយថតរូបជាមួយលោកយាយទៀតណាពឹងមានអត់ល្បីទេធាក់ដីតាក់ស៊ីឯនោះណាតាក់ស៊ីណែឯងគេអត់ជិះទេណាបងប្អូនចូលរួមដេញណាយើងសរសេរតបោកចុងក្រោយសៀកអត់ត្រូវហ្នឹងបោកហើបោកហើណាបោកហើហអាអាបោហឹមតសេអត់ត្រង់ត្រូវផងដល់បងប្អូនចូលរួមដេញបាទលោកសខាអរគុណសម្រាប់ការសៀក60គ្រប់បងប្អូនចូលរួមដេញបាទណាខ្ញុំចង់និយាយថាអ្នកឯងអត់ល្បីទេណាភាក់ក្តីអីមិនភាក់ក្តីតាក់ស៊ីឯនោះបាទកុំអោយខូចតាក់ស៊ីគេដល់ទៅណាសូមបញ្ជាក់ណាស្ពនឆេះស្ពនបញ្ជាក់ក៏ដាក់ណោះបោកក្តិតម៉ែឯងមែនអាចុយម្លាយណាខ្ញុំអត់ជាយើងទេណាខ្ញុំអត់មានបានជាយើងទេខ្ញុំអានខមមិនបោះស្ពនឆេះស្ពនបញ្ជាក់នេះច័ន្ទសិយាក៏ថាអ្នកបោកយកក្តួយម៉ែឯងមែនអូបើមាសអត់ល្បីទេគឺជាដល់ម្លាយដល់បងប្អូនតោះចូលរួមតអស់គ្នាជាស្នាមបេះស្នាមស្អុយម្នាក់មួយហើយចូលរួមដេញបុគ្គលពីរចឹងចាញ់ហើយខ្ញុំបាទនឹងធ្វើការបកស្រាយបន្តបាទសូមហូបទឹកមួយសិនហើយបងប្អូនចូលរួមដេញទាំងអស់គ្នាអូជំរាបសួរស្មីហើយបងប្អូនណាចូលរួមតអស់គ្នាជាស្នាមបេះដូងហើយសែទាំងអស់គ្នាបាទសែទាំងអស់គ្នាណាឲ្យគេស្គាល់តាក់ស៊ីរបស់គាត់លោកគ្រូគេឈប់ជិះណាអ្នកឯងស្អីមកសូមហូបទឹកមួយសិនបាទសេងហៀងក៏ថាតិចទៀតយាយាត់កាត់កនណាអានប្រមាទណាតោះបន្តឥឡូវសូមបញ្ជាក់ជូនដល់បងប្អូនខ្មែរទាំងក្នុងក្រៅប្រទេសអញ្ចឹងទី1ដើម្បីធ្វើឲ្យពូកែស័ក្តិសិទ្ធិយើងត្រូវធ្វើរបៀបម៉េចណាបងប្អូនចូលរួមដេញខ្ញុំធ្វើការបកស្រាយមិនបាច់ចាំបាច់និយាយជាមួយបុគ្គលពីរអញ្ចឹងទេបងប្អូនចូលរួមដេញឲ្យគាត់ដឹងថាឈឺចាប់ម៉េចអញ្ចឹងសូមធ្វើការបកស្រាយពាក់ព័ន្ធជាមួយនឹងការធ្វើយ៉ាងម៉េចដើម្បីឲ្យបញ្ញាក្អែកដែលនៅប្រទេសក្រៅនេះមានភាពពូកែស័ក្តិសិទ្ធិឡើងវិញអញ្ចឹងទី1បងប្អូនចំណាយលុយណាអានេះត្រូវតែចំណាយឲ្យមានរឿងអត់ចំណាយទេចំណាយលុយទិញជក់មួយមកណាទុកប្រើខ្លួនឯងទៅណាទិញជក់មួយមកហើយបងប្អូនរកកូនចានមួយមកកូនចានចេះមួយទៅណាកូនចាននេះចេះហើយបងប្អូនទិញប្រេងចានមួយដបមកប្រេងចានមួយដបចេះមកណាប្រេងចានមួយដបអញ្ចឹងបងប្អូនចាក់ប្រេងចានចាក់ប្រេងចានហ្នឹងចូលមកក្នុងក្នុងចាននេះទៅចាក់ប្រេងចានចូលក្នុងចាននេះទៅណាចាក់ប្រេងចានរកមកក្នុងចាននេះទៅបាទមហាសុនមហាសុនស្មើមេឃអាកូនឆ្កែលោកគ្រូបោកពីអានរុះឯងបានប្រមាណហើយណោះនេះខ្ញុំអត់មានជាយើងទេណាមហាសុនស្មើមេឃក៏ដាក់ណែអាកូនឆ្កែលោកគ្រូបោកពីអានរុះឯងបានប្រមាណហើយណោះបើអើយបើគេជីចង់ទុទុណោះទុសាច់អញ្ចឹងបងប្អូនទិញឯនឹងមកហើយប្រេងចាន់បងប្អូនចាក់ចូលក្នុងនេះចាក់ចូលនេះណាហើយយកជុលអាប្រដាប់នេះជលក់ណាជលក់ចូលនឹងមកជលក់មកហើយបងប្អូនធ្វើការលាបផ្លោកវិញនេះលាបណាលាបមកណាលាប
លាបឲ្យស្អាតណាបងប្អូនលាបណាលាបមកលាបណាលាបឲ្យជោគចឹងទៅបន្ទាប់ពីលាបហើយបងប្អូនសូមបញ្ជាក់ជូនទៅដល់បងប្អូនខ្មែរទាំងក្នុងក្រៅប្រទេសយកចូលផ្ទះមកវាអត់បញ្ហាអីទេណាយកចូលផ្ទះមកណាដាក់កន្លែងអាសនៈក៏បានណាដាក់កន្លែងអាសនៈក៏បានដាក់កន្លែងហឹងគ្រូក៏បានបាទណាដល់បើយើងមានបើថាអត់មានកន្លែងឯងរោហឹងអីមួយមកដាក់មកហើយបងប្អូនធ្វើការអុជធូបគោរពណាអុជធូបគោរពធ្វើការបួងសួងចាំតិចខ្ញុំនឹងរៀបរាប់ពាក់ព័ន្ធជាមួយនឹងការបួងសួងតើត្រូវបួងសួងរបៀបម៉េចដើម្បីឲ្យតួអង្គលោកមកគង់សន្ធិដ្ឋណាបងប្អូនតោះជាស្នាមឯដងទាំងអស់គ្នាតោះឥឡូវជួបរួមទាំងអស់គ្នាជាស្នាមឯដងឲ្យសុំជាការសែបងប្អូនទាំងអស់គ្នាណាសែទាំងអស់គ្នាបាទបាទណាតោះតទៅទៀតបាទណាលៀកនឹងលៀកផ្លោកណាលៀកផ្លោកអាបញ្ញាក្អែកបាទលៀកផ្លោកបញ្ញាក្អែកមិនមែនលៀកផ្លោកយើងទេអាជាស្រ័យតបងប្អូនតោះស្នាមឯដងទាំងអស់គ្នាឲ្យចូលរួមការសែទាំងអស់គ្នាម្នាក់មកសែម្នាក់មកសែដើម្បីផ្ដល់ជាកម្លាំងចិត្តទាំងអស់គ្នាអូថ្ងៃនេះអត់ឃើញសែសែឡើងសោះបងប្អូនតោះចូលរួមទាំងអស់គ្នាសែឲ្យឡើងបាន300សែបាទបាទចាប់ដើមបាទឆាក់ដំបងអូកូនបងបោកម៉ែហែងអស់ប្រហែលហើយលៀងលៀងហើយបើមាសហ្នឹងហើយបាទប្រហែលលៀនអូកូនបងក៏ដាក់បោកម៉ែហែងអស់ប្រហែលលៀនហើយបើមាសហ្នឹងចុកសុំសុំឲ្យគេជាភក្តីភក្តីឯងភក្តីតោះបន្តទៀតអញ្ចឹងបងប្អូនបន្ទាប់ពីលៀបព្រេងណាបាទបងប្អូនបន្ទាប់ពីលៀបព្រេងហើយហើយបងប្អូនរកណាបើយើងនិយាយឲ្យខ្លីទៅបាទដាក់ចានក៏បានដែរបាទចាំបាច់ជើងពៀនទេដាក់ចានក៏បានណាជើងពៀនក៏បានដាក់អីក៏បានដែរដាក់នៅណាសូមបញ្ជាក់ជូនបងប្អូនខ្មែរទាំងក្នុងនិងក្រៅប្រទេសដាក់ណាសូមបញ្ជាក់ឲ្យបានជ្រាបដាក់នៅលើហឹងណារោកំប៉ុងរោកំប៉ុងជើងធូបមួយមកដុតធូបមកណាយើងដុតទៅមកសរសៃក៏បានណា3សរសៃក៏បាន5សរសៃក៏បានតាមទឹកចិត្តរបស់បងប្អូនទេមិនចាំបាច់កំណត់ជាប៉ុណ្ណេះប៉ុណ្ណោះទេហើយបងប្អូនធ្វើការបួងសួងបួងសួងទី1បងប្អូនបួងសួងណាសុំណាចាំកត់បើហើយបើស្ដាប់អត់តាន់ចាំមើលឡើងវិញសុំណាសុំអ្នកដូនអ្នកតាណាសុំអ្នកដូនអ្នកតាអស់លោកអ្នកដែលមានឫទ្ធិស្ដាណាទេវតាទាំងឡាយណាដែលថែរក្សានៅណាដែលថែរក្សានៅរុក្ខជាតិនៅនឹងបញ្ញាក្អែកណាសុំនិមន្តមកគង់សន្ធិដ្ឋនៅលើបញ្ញាក្អែករបស់ខ្ញុំនេះឲ្យវាមានភាពស័ក្តិសិទ្ធិណាខ្ញុំបាទស្រឡាញ់ខ្ញុំបាទគោរពខ្ញុំបាទជឿជាក់ហេតុដូច្នេះបើសិនជាអស់លោកអ្នកដែលមានឫទ្ធិស្ដាណាវិញ្ញាណបរិសុទ្ធទាំងឡាយណាមានអរុគទេវតាជាដើមក៏សូមអស់លោកមកគង់ខ្ញុំបាទនឹងធ្វើការគោរពឲ្យបានទៀងទាត់ណាដោយលៀបព្រេងណាទៀងមកយើងចាប់ដើមយកមកយើងលៀបព្រេងមកចាប់មកតែយើងនិយាយបដាល់យើងលៀបព្រេងចឹងទៅណាធ្វើការលៀបព្រេងចឹងទៅបាទលៀបព្រេងចឹងទៅបន្ទាប់ពីលៀបចឹងហាហើយបងប្អូនក៏ដាក់នៅលើហ្នឹងហើយធ្វើការគោរពអញ្ចឹងខ្ញុំជឿជាក់ថាអត់យូរទេយ៉ាងយូរបំផុត3ថ្ងៃទៅមួយអាទិត្យអីហ្នឹងនឹងមានអស់លោកមកគង់ហើយណាវាអាចមានជារុក្ខទេវតាណាវាអាចមានជារុក្ខទេវតាឬក៏មានអ្នកដូនតាឬក៏អាចមានជាពពួកព្រាយតែព្រាយក្នុងពេលនេះខ្ញុំសូមបញ្ជាក់មិនមែនជាព្រាយកាឡាភ្លើងឬព្រាយតៃហោងឬព្រាយអាវ៉ាសែទេអញ្ចឹងនឹងមានតួអង្គអស់លោកមកគង់នៅក្នុងហ្នឹងអញ្ចឹងពេលដែលលោកគង់ហើយយើងទុកប្រើទៅប្រកាយដូចតែគ្នាហ្នឹងណាអានេះទី1ដោយសារទី1បងប្អូនមិនមែនជាគ្រូខ្ញុំមិនឲ្យបងប្អូនរៀបចំជាដាប់ណាអីច្រើនហើយបើសិនជាគ្រូគេវិញគេអត់ធ្វើចឹងទេបើគ្រូគេវិញគេមានរៀបចំមានទៀនមានធូបមានអីត្រឹមត្រូវដុតគេមានការសូត្រយាងតួអង្គនេះយាងតួអង្គនោះមកគង់សន្ធាប់អីចឹងទៅ
តែសម្រាប់បងប្អូនយើងមិនមែនជាគ្រូវាពិបាកនៅក្នុងការដែលយើងយាងគ្រូអង្គនេះយាងគ្រូអង្គនោះមិនមែនជាការសួរសួរយើងចង់យាងបានតាមចិត្តទេព្រោះអានឹងអាស្រ័យលើយើងសមាធិរាល់ថ្ងៃទៀតណាអាស្រ័យលើបងប្អូននឹងធ្វើការសមាធិធ្វើការចម្រើនគុណសិលអានឹងបានអាចយាងគេបានអញ្ចឹងខ្ញុំបានបកស្រាយប៉ុណ្ណឹងបងប្អូនយល់នៅបាទបើយល់ហើយខមមិនយល់ម្នាក់មួយម្នាក់មួយមកអង្គធ្វើការបកស្រាយបន្តទៀតបាទអខំសុកណាបកស្រាយហើយលោកគ្រូអាចបញ្យលហេតុអ្វីបានជាអមនុស្សទាំងនោះចាំបាច់ថែរក្សាយើងអូខេឥឡូវចាំតិចខ្ញុំបកស្រាយហ្នឹងចាំខ្ញុំបកស្រាយខមមិនរបស់យើងហ្នឹងណាខំសុកណាអត់អីខមមិននេះល្អបាទហេតុអ្វីបានជាអមនុស្សទាំងនោះចាំបាច់ថែរក្សាយើងហេតុអីបានជាពួកអមនុស្សនោះចាំបាច់ថែរក្សាយើងហ្នឹងហើយឥឡូវបងប្អូនយល់អត់បើយល់ខមមិនយល់ទៅអស់គ្នាខ្ញុំនឹងធ្វើការបកស្រាយមួយទៀតហេតុអ្វីបានជាពពួកអមនុស្សទាំងអស់នោះចាំបាច់ថែរក្សាយើងអញ្ចឹងហ៎បាទអូយល់ហើយយល់ច្រើនអូអូខេបាទណាអញ្ចឹងអត់អីទេមិនស្ដាយកម្លាំងនៅក្នុងការបកស្រាយជូនបងប្អូនទេបងប្អូនបានយល់ហើយអញ្ចឹងបងប្អូនកត់ពាក្យពេចន៍ហ្នឹងបួងសួងតាមខ្ញុំទៅព្រោះយើងមិនមែនជាគ្រូយើងគ្រាន់តែសូតាមខ្ញុំទៅវាអាចហើយអញ្ចឹងតោះឥឡូវបងប្អូនចង់ដឹងអត់ពាក់ព័ន្ធថាហេតុអ្វីបានជាពពួកអមនុស្សតាមចាំបាច់ហេតុអ្វីបានជាពពួកអមនុស្សចាំបាច់ថែរក្សាយើងណាថែរក្សាយើងធ្វើអីណាបើឡើយបងប្អូនចង់ដឹងអត់ពាក់ព័ន្ធជាមួយហេតុអ្វីបានជាពពួកអមនុស្សចាំបាច់ថែរក្សាយើងធ្វើអីបងប្អូនចង់ដឹងអត់ណាអត់ការងារធ្វើអីណាអត់ការងារធ្វើអីបានចាំមកថែរក្សាគេហ្នឹងណាគេជួលមែនប្រាក់ខែមិនណាឥឡូវបងប្អូនចង់ដឹងអត់តបងប្អូនអស់គ្នាបើសិនជាចង់ខមមិនចង់ទៅអស់គ្នាណាបាទអូហេងសីថាប្រខូចលោកគ្រូខ្ញុំស្ាប់15គ្រូអរគុណច្រើនណាសីថាប្រខូចជូនពរទាំងក្រុមគ្រូសាជួបតែក្តីសុខអូយបងដេរីកើបាទជម្រាបសួរដេរីកើគ្រប់គ្នាណាបាទអរគុណតោះបន្តទៀតកូនបងមកពីថែរក្សាគេទើបគេថែរក្សាយើងអូខេអូកូនបងឥឡូវចេះច្រើនណាណាឥឡូវបងប្អូនទាំងអស់គ្នាចង់ដឹងអត់ពាក់ព័ន្ធជាមួយនឹងបញ្ហាហេតុអ្វីបានជាពពួកអមនុស្សនឹងចាំបាច់អីមកថែរក្សាមនុស្សលោកយើងណាឥឡូវបងប្អូនតបចង់ឲ្យចូលរួមទាំងអស់គ្នាតឥឡូវសូមជាស្នាមមីដងបងប្អូនម្នាក់មួយម្នាក់មួយទាំងអស់គ្នាបាទហើយចូលរួមជាការシェアទាំងអស់គ្នាម្នាក់មួយម្នាក់មួយថ្ងៃនេះចំនួនシェアអនឡាញសោះបាទបានត្រឹមតែអត់បាន300ទេបានតែ208ទេឥឡូវបងប្អូនទាំងអស់គ្នាតឥឡូវចូលរួមទាំងអស់គ្នាតោះឥឡូវចូលរួមシェアទាំងអស់គ្នាបាទបងប្អូនទាំងអស់គ្នាចូលរួមシェアទាំងអស់គ្នាបាទដើម្បីជាការផ្ដល់កម្លាំងចិត្តបាទផ្ដល់កម្លាំងចិត្តបាទពេលបងប្អូនシェアបានច្រើននឹងជាការផ្ដល់កម្លាំងចិត្តណាកុំភ្លេចシェアទាំងអស់គ្នាបងប្អូនបាទបាទព្រោះអីបើសិនជាបងប្អូនអត់ចូលរួមជួយシェアទេបាទឡាយរៀងមើលតែរៀងយូពេអូបងប្អូនអត់シェアផងអត់ជួយシェアឡាយសិនធាតែម្ដងប្រាច់បាទណាចប់ណានឹងបាច់ចាំបាច់ដល់ម៉ោង10កន្លះអីទេបាទអញ្ចឹងសូមហូបទឹកមួយសិនហើយនឹងធ្វើការបកស្រាយជូនបងប្អូនបន្តតោះបាទសូមហូបទឹកមួយសិនបាទជាសាយសូមហូបទឹកមួយសិនបងប្អូនណាស្នាមពីដងឲ្យកុំភ្លេចចូលរួមទាំងអស់គ្នាជាការシェアបងប្អូនសំខាន់ការシェアទាំងអស់គ្នាព្រោះអីខ្ញុំបាទចែកលេខចំណេះដឹងជូនដល់បងប្អូនចូលរួមចែកលេខបន្តទៀតបាទចេះតែឆ្ងល់ហេតុអ្វីឥឡូវខ្ញុំស្ទៀវម៉េះការពិតមកពីសៀច្រើនសោះអូត្រូវហើយមកពីសៀច្រើនស្ទៀវហើយតោះឥឡូវចូលរួមទាំងអស់គ្នាណាអរគុណចូលរួមទាំងអស់គ្នាជាការシェアទាំងអស់គ្នាណាមិនម្នាក់មកシェアទាំងអស់គ្នាអូប្រៀបសផនរក្សាស្ដាំបីសន្សំកុសលទៅចាប់កំណើតប្រសើរជាងនេះអូខេសិតតែខមមិនល្អល្អជេមមីងហួរបាទជម្រាបសួរដល់ក្តីគ្រូបាទអូបងវណ្ណៈបាទជម្រាបសួរបាទឲ្យសូមធ្វើការបកស្រាយបន្តទៀត
ពាក់ព័ន្ធណាពាក់ព័ន្ធជាមួយនឹងហេតុអ្វីបានជាពពួកអមនុស្សចាំបាច់អីមកថែអាសាយើងឥឡូវយើងនិយាយឧទាហរណ៍ទៀតចុះថាពពួកអមនុស្សដែលនៅក្នុងបញ្ញាក្អែកនេះចុះណាពពួកអមនុស្សដែលនៅក្នុងបញ្ញាក្អែកនេះហេតុអីបានចាំបាច់មកថែអាសាមនុស្សលោកយើងទី1សូមជម្រាបជូនជាចំណេះដឹងដល់អ្នកគ្នាទី1មកពីយើងស្រឡាញ់គេយើងគោរពគេណាទី1មកពីយើងស្រឡាញ់គេយើងគោរពគេធម្មតាការដែលយើងគោរពណែយើងលៀបប្រេងអូលៀបប្រេងឲ្យក្អូបណែលៀបប្រេងបាទបាទអូបងមីលីកុងបាទជម្រាបសួរបាទអូបងជាមសាអរគុណសម្រាប់ការសារ10គោរពទៀតបាទអរគុណអូអូលឹមស៊ីខេដល់មាននិស្ស័យវិអតីតជាតិអរគុណអរគុណអរគុណអូរតនាអេស៊ីអរគុណសម្រាប់ការសារ50គោរពហ្នឹងហើយចូលរួមសារទាំងអស់គ្នាបងប្អូនបាទមិនឡាញ់មិនសារមិនស្ទាវទេបាទស្ដេចសារទាំងអស់គ្នាបាទហើយបងប្អូនទាំងអស់គ្នាណាចូលរួមសារបាទបងប្អូនពេញចិត្តក្នុងការចែករំលែកបាទឡងកូនចៅចិនបាទសួស្ដីសួស្ដីណឹកដូចគ្នាបាទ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 អញ្ចឹងទី1មកពីយើងស្រឡាញ់យើងគោរពគេអញ្ចឹងការដែលយើងស្រឡាញ់គ្រប់គេគេនឹងណាស់ស្រឡាញ់ការពារយើងដូចគ្នាវាជារឿងធម្មតាទេច្បាប់ធម្មជាតិអត់មានអីដែលថាត្រូវប្របាក់ខុសពីនឹងទេអញ្ចឹងខ្ញុំសូមបន្តទៀតអញ្ចឹងពេលដែលយើងលៀបប្រេងណាលៀបប្រេងលៀបដុតធូបណាដាក់នៅលើហឹងគេមកថែអាសាយើងចេះតែដាក់នេះដាក់នោះសែននឹងគេអញ្ចឹងទៅគេបានហូបបានចុកឆ្ងាញ់គេការពារយើងអានទី1ទី2គឺជាការណាគឺជាការដែលគេសន្សំណាសំបជាសន្សំនៅអំពើល្អរបស់គេធម្មតាតែគេជួយយើងច្រើននេះថាឥឡូវចែកដនឧទាហរណ៍ខ្ញុំបញ្យល់ឡើងមួយទៀតឧទាហរណ៍ឥឡូវចែកដនយើងកំពុងតែជីកឡានស្រាប់តែយើងមានបញ្ញើក្អែកអីមួយយើងដាក់ពាក់ជាប់ខ្លួនឬក្ស័យស្រាប់តែយើងជីកឡានបាទអូជម្រាបសួរតាសៀមដូចគ្នាអរគុណបងស្អីខ្លាំងអរគុណអូបងអឺនប៉ៅសៀម29គ្រប់អញ្ចឹងណាបងប្អូនទាំងអស់គ្នាចូលរួមទាំងអស់គ្នាបាទអញ្ចឹងឥឡូវចែកដនបងប្អូនកំពុងតែជីកឡានបងប្អូនមានបញ្ញើក្អែកជាបញ្ញាក្អែកដើមរាជឬបញ្ញាក្អែកដើមអីចឹងអញ្ចឹងបាទបាទអូអឺបងសខៃខែមលោកគ្រូខំចែកម្លែកឲ្យបងប្អូនខ្មែរចេះយល់ដឹងពីវត្ថុស័ក្តិសិទ្ធិខ្មែរបងប្អូនស្ដាប់គ្មានអឺស្ដាប់រៀនគ្មានអស់អីមួយរៀលផងនឹងហេតុអីថាលោកគ្រូបោកទៅកើតចាញ់ទៅពួកអ្នកកោអត់ចូលទេមិនដឹងថាគិតមិនទេពួកនោះនិយាយអស់ទៅការងារនោះបើតែចូលមកឲ្យគេជេរនោះអត់ចំណេញទេណាអត់ចំណេញទេបាទអញ្ចឹងសូមបន្តអញ្ចឹងពាក់ព័ន្ធឧទាហរណ៍បងប្អូនកំពុងតែជីឡានហើយបងប្អូនមានបញ្ញាក្អែកដើមរាជឬក៏បញ្ញាក្អែកអីដែលបងប្អូនជឿជាក់ខ្ញុំមិននិយាយបញ្ញាក្អែកក៏ដោយបងប្អូនជីឡានកំពុងតែជីស្រាប់តែមានពួកអមនុស្សផ្សេងវាចង់មកណាមកចង់វាចង់មកបាំងភ្នែកយើងឲ្យយើងគ្រោះថ្នាក់ចរាចរណ៍ឬក៏បញ្ហាស្អីស្អីផ្សេងផ្សេងវាចង់ធ្វើអីដល់យើងវិញ្ញាណដែលជាពួកអមនុស្សនៅក្នុងហ្នឹងវាចេញមកតបតជាមួយនឹងពពួកអមនុស្សផ្សេងៗដែលចូលមកធ្វើបាបយើងអញ្ចឹងធ្វើឲ្យពពួកអមនុស្សដែលអាក្រក់ចង់មកប៉ុនប៉ងព្យាបាទមួយយើងធ្វើឲ្យអាកើតការពារយើងបានអូអរគុណចាស់បងសូនីបាទអរគុណជម្រាបសួរគ្នាណាបងបាទអញ្ចឹងសូមបន្តទៀតអញ្ចឹងពាក់ព័ន្ធជាមួយនឹងណាយើងមានបញ្ហាដូចថាលោកចៃបងជីវតោឬក៏ជីអីចឹងទៅស្អាប់ទៅប៉ះគ្នាប្រើដួលត្រឡប់ទុកចាំងើបឡើងមកអឺដាច់ដែរវាមិនដាក់វាមិនអត់ដាច់សោះទេវាអាចត្រឹតកន្លែងតិចតួចក៏តែម៉ូតូយើងកន្លងតិចតែម្ដងដល់ពេលយើងមើលអូពាក់យើងពាក់យ៉ាងឯកជាប់នឹងខ្លួនវាជួយយើងហេតុអីបានជាអ្នកទាំងអស់នោះគេជួយយើងគេជួយជីវិតយើងនឹងគឺមានន័យថាគេធ្វើអំពើល្អលើយើងអញ្ចឹងអំពើល្អដែលគេធ្វើលើយើងនេះជាអំពើដែលនាំឲ្យគេបានទៅឋានដែលល្អជាងនឹងទៀត
បាទអាចអស់អាយុកាលពីឧទាហរណ៍ថាជាព្រាយចុះឧទាហរណ៍ថាជាព្រាយចុះតាមថែអាសាយើងអាចពេលដែលអស់អាយុកាលពីព្រាយហ្នឹងទៅវាទៅកើតទៅជាទេវតាឬក៏កើតទៅជាស្អីឬក៏អាចមកកើតជាមនុស្សដែលមានភាពប្រសើរហើយពេលដែលគាត់ពេលដែលអមនុស្សកើតជាមនុស្សមានបញ្ហាអីក៏គេជួយដូចគ្នាព្រោះប្រពោះអមនុស្សនេះសន្សំនៅពូជួយណាសន្សំនៅពូជួយណាបាទបងព្រៀបសុផនរឿងបាំងភ្នែកគឺមិត្តភ័ក្ដិខ្ញុំជួបសេចក្ដីស្ដាយអាហ្នឹងរឿងប៉ុនយើងបើកឡានពេលខ្លះពេលខ្លះឡានមកពីណាពីណីមកម៉ូតូពីណាពីណីមកយើងមើលអត់ឃើញទេបាទមើលអត់ឃើញទេស្រាប់តែមកដល់មកចិត្តទៅដល់ខ្វះប្រហែលជាផ្ទុក10ម៉ែត្រដូចជាមានស្អីបើកភ្នែកយើងមកមកភាំងនេះថាពពុះអមនុស្សវាបាំងស្រាប់មកដល់ហ្នឹងស្រាប់តែមានពពុះអមនុស្សដែលល្អៗដែលថែអាសាយុបើកមកយើងបានឃើញយើងគេចផុតរួចខ្លួនថាអរគុណចាស់បងស្រស់ខ្លួនសពបាទអរគុណបាទអញ្ចឹងខ្ញុំសូមបញ្ជាក់ហើយមួយទៀតណាមួយទៀតវាអាចជាឧបនិស្ស័យចៃដន្យយើងអត់មានបញ្ញាក្អែកទេណាឥឡូវខ្ញុំសូមនិយាយថាចៃដន្យយើងអត់មានបញ្ញាក្អែកទេតើខ្ញុំសូមដាក់បញ្ញាក្អែកចុះបាទចៃដន្យជាឧបនិស្ស័យរវាងយើងជាមួយណារវាងយើងជាមួយនឹងពពុះអមនុស្សរវាងយើងជាមួយពពុះអមនុស្សវាល្មៀបបិចចៃដន្យយើងមានឧបនិស្ស័យជាមួយនឹងពពុះអមនុស្សនោះតាំងពីជាតិមុនបាទឥឡូវបងប្អូនតោះជាសាមីដងតោះគ្នាខ្ញុំសូមហូបទឹកមួយហើយបងប្អូនសាមីដងសែទាំងអស់គ្នាណាបាទសូមទឹកមួយសិនបាទជាស្រេចអញ្ចឹងសូមបន្តចៃដន្យយើងមានឧបនិស្ស័យជាមួយនឹងពពុះអមនុស្សតង់ពីជាតិមុននោះមិនជាតិនឹងយើងយ៉ាងជាតិមុនតែម្ដងណាយើងបានធ្វើបុណ្យអតិកសលទៅដល់ពពុះអមនុស្សហ្នឹងដល់ទៅពេលយើងអស់អាយុកាលពីពេលជាតិមុននោះយើងមកកើតនៅជាតិនេះពេលដែលយើងកើតនៅជាតិនេះពពុះអមនុស្សនោះមិនមែនបានទទួលបុណ្យកសលយើងហើយសើចគូទេគេនឹងតាមមកថែរក្សាយើងនៅក្នុងជាតិនេះទៀតអញ្ចឹងពពុះអមនុស្សមិនមែនសុកសុកអត់ការងារមកតាមថែរក្សាមនុស្សទេអញ្ចឹងការដែលគេតាមថែរក្សាយើងគឺជាការសន្សំនៅអំពើល្អរបស់គេណាអានទី1ទី2គឺមានឧបនិស្ស័យជាមួយយើងទី3យើងគោរពស្រឡាញ់គេណាគោរពស្រឡាញ់លៀបអីឲ្យគេអញ្ចឹងទៅអញ្ចឹងគេក៏តាមថែរក្សាយើងហើយវាមានរឿងច្រើនយ៉ាងជាងហ្នឹងវាមានរឿងច្រើនយ៉ាងជាងហ្នឹងមិនមែនត្រឹមតែការដែលយើងគោរពលៀបអីឲ្យគេឬឧបនិស្ស័យឬក៏ការសាងសំកសល់ទីជួងការជាចរិតរបស់អមនុស្សហ្នឹងតែម្ដងបាទអូរ៉ាឌីកូនឌឺសួស្ដីបាទអរគុណណាបាទចាំស៊ីយ៉ាអាចជពាក់កម្មអត់លោកអត់លោកគ្រូអូអារឿងជពាក់កម្មនោះវាអត់ទេតែគេជួយយើងគេជួយគេមិនមានតាទាកម្មពីអីទេវាចេះជួងការខ្ញុំសូមបញ្យល់ថែមតិចទៀតជួងការអាចមកពីអ្វីណាសូមបញ្ជាក់ជូនបងប្អូនខ្មែរទាំងក្នុងនិងក្រៅប្រទេសបាទអូប៉ានិយាយអញ្ចឹងកូនធ្លាប់ជិះម៉ូតូពេលមុនអត់ឃើញគេជិះទេស្រាប់តែមកចិត្តដល់ក៏ដូចប៉ានិយាយហ្នឹងអាហ្នឹងត្រូវឲ្យកូនបងអាហ្នឹងវាអាចដូចប៉ានិយាយមិនអញ្ចឹងពួកអមនុស្សហ្នឹងវានៅតាមផ្លូវជួងការជើងកប់យើងចង់និយាយចេះពួកជើងកប់នេះវាចាំបាំងភ្នែកយើងឲ្យយើងគ្រោះថ្នាក់ស្លាប់នៅកន្លែងហ្នឹងក៏ប៉ុន្តែដោយសារយើងមានពពុះអមនុស្សជួយអញ្ចឹងពេលដែលវាបាំងភ្នែកយើងមួយផ្លែតហ្នឹងយើងជីកដល់ពេលពពុះអមនុស្សដែលល្អល្អគេមកជួយយើងគេខូនឆ្នាក់មកយើងមើលឃើញវិញអាហ្នឹងវាមានប្រយោជន៍ផងកន្លែងហ្នឹងបាទអូមានច្រើនបញ្ញាកាយទុកហ្នឹងហើយស្រពូនសពទុកហ្នឹងទុកឲ្យឈប់ឲ្យសុំធ្វើការបកស្រាយបន្តទៀតអឺ
អញ្ចឹងជួនកាលខ្ញុំបញ្ជាក់តិចឲ្យបងប្អូនបានយល់ណាបាទជួនកាលពេលខ្លះបាទជួនកាលពេលខ្លះអូមិនហ្នឹងគង់មីងលីគាត់អីលោកគ្រូកូនក្រក់ខ្មៅខ្ញុំគេបង្ហាញរូបរៀងពិតអូឈប់ចាំតិចបាទអូមកឈប់មីងលីគង់លោកគ្រូកូនក្រក់ខ្មៅខ្ញុំគេបង្ហាញរូបរៀងពិតឲ្យខ្ញុំឃើញក្នុងសុបិនយុគមិញស្ដែងណាស់ពួកគេអាយុប្រហែល10ឆ្នាំហើយគេប្រាប់ថាគេតាមថែរក្សាខ្ញុំនៅក្នុងរូបចម្លាក់កូនក្រក់ខ្មៅរាល់ថ្ងៃតែគេមិនទាន់ឲ្យខ្ញុំឃើញនៅក្រៅគេប្រាប់ខ្ញុំថាកូនមិនហ៊ានបង្ហាញខ្លួននៅក្រៅព្រោះខ្លាចម៉ាក់ខ្លាចអូអូខេគេមានគ្នា3 4នាក់ប្រុសស្រីប្រុស2នាក់អូមានគ្នា3នាក់ប្រុស2នាក់ស្រី1នាក់ហើយឥឡូវចេះទាឲ្យខ្ញុំដាក់សែនបាយសម្ល3ចានខុសគ្នាគេថាចង់ញ៉ាំបាយចានផ្សេងគ្នាកន្លែងរកស៊ីខ្ញុំចាប់ផ្ដើមមានភ្ញៀវច្រើនវិញហើយលោកគ្រូអរគុណលោកគ្រូដែលបានចែកអំលែកអូនេះគាត់ខមិននេះអូមេងលីគង់ដែលយកកូនក្រក់ឲ្យខ្ញុំហៅយកមកឲ្យខ្ញុំសិទ្ធីហ្នឹងឯងនឹងបាច់សិទ្ធីទេធ្វើតាមខ្ញុំប្រាប់អើនេះបងប្អូនឃើញហើយបងមេងលីគង់នេះគាត់យកកូនក្រក់ខ្មៅមកឲ្យខ្ញុំសិទ្ធីហើយខ្ញុំប្រាប់ថាមិនបាច់ទេយកទៅធ្វើតាមខ្ញុំវិញទៅឥឡូវគាត់ធ្វើគាត់បានសម្រេចបើគាត់ហើយនេះនេះបើបងអូនចង់ដឹងឆាតសួរគាត់ទៅណានេះបងមីងលីគង់នេះបងមីងលីគង់គាត់ថាលោកគ្រូកូនក្រក់ខ្មៅខ្ញុំគេបង្ហាញរូបរាងពិតឲ្យខ្ញុំឃើញក្នុងសបិនយុគមិញស្ដែងណាស់ពួកគេមានអាយុ10មួយមានអាយុ10ឆ្នាំហើយគេប្រាប់ថាគេតាមថែរក្សាខ្ញុំនៅក្នុងរូបចម្លាក់កូនក្រក់ខ្មៅរាល់ថ្ងៃតែគេមិនទាន់ឲ្យខ្ញុំឃើញនៅខាងក្រៅគេប្រាប់ខ្ញុំថាកូនខ្លាចកូនមិនហ៊ានបង្ហាញខ្លួននៅក្រៅព្រោះខ្លាចម៉ាក់ខ្លាចគេមានគ្នា3នាក់ប្រុស2ស្រី1ហើយឥឡូវចេះទាឲ្យខ្ញុំដាក់សែនបាយសម្ល3ចានខុសគ្នាគេថាចង់ញ៉ាំបាយចានផ្សេងគ្នាកន្លែងលោកស៊ីខ្ញុំចាប់ផ្ដើមមានភ្ញៀវវិញហើយលោកគ្រូអរគុណលោកគ្រូដែលបានចែកចម្លែកនេះគណៈគាត់អ្នកធ្វើឃើញខ្លួនឯងទេបងប្អូនណាហើយខ្ញុំបាទអត់មានជាប៉ាពួកអីគាត់ទេបងប្អូនណាបងប្អូនអាចឆាតសួរពីព័ត៌មានគាត់យកកូនក្រក់ខ្មៅមកដូចជាមកពីអ្នកប្តីប្រពន្ធហ្នឹងដូចជាមកពីអ្នកប្តីប្រពន្ធយកកូនក្រក់មកឲ្យខ្ញុំគាត់ថាចង់ឲ្យខ្ញុំប្រសិទ្ធីចេះមួយចុះពីរហើយខ្ញុំប្រាប់ថាមិនបាច់សិទ្ធីទេធ្វើតាមតែអ្វីខ្ញុំប្រាប់ទៅធ្វើតាមអ្វីដែលខ្ញុំប្រាប់នេះបងព្រៀតសុផុនក៏គាត់ឃើញដែរនេះបងព្រៀតសុផុនក៏ឃើញដែរក៏ឃើញកូនក្រក់ខ្មៅបើទឹកដោះគោស្ដែងហ្មងនេះគាត់ឃើញដែរអាចចូលខមមិនសួរគាត់ទៅព្រោះអីចំណេះដឹងដែលខ្ញុំចែកមកគឺដើម្បីកូនខ្មែរពាក់ព័ន្ធនឹងរឿងកូនក្រក់ខ្មៅនេះគឺជារឿងពិតមិនមែនជារឿងដូចបុគ្គលគេលោកបុគ្គលណាគាត់ចង់ប្រមាថថាកូនក្រក់មិនមកខ្ញុំមិនដឹងទេតែចង់និយាយថាអ្វីដែលខ្ញុំចែកម្លេះគឺជារឿងពិតហើយបងប្អូនមានអ្នកខ្លះគឺឃើញរូបក្រៅតែបងស្រីមីងលីគង់បាទមីងលីគង់ហ្នឹងបើយើងបើនិយាយឲ្យខ្លីទៅកូនក្រក់ហ្នឹងប្រាប់ថាគេអត់ទាន់បង្ហាញនៅខាងក្រៅបើបង្ហាញទៅខ្លាចគាត់ក៏ខ្លាចណាខ្លាចគាត់ខ្លាចបាទអញ្ចឹងនេះបងព្រៀតសុផនបងប្អូនណាចង់ឃើញចាំខ្ញុំសែនរូបឲ្យមើលក៏បានដែរឆាតមកអូនេះឥឡូវបងប្អូនណាចង់ឃើញអីកូនក្រក់កូនក្រក់បើទឹកដោះគោហ្នឹងឯង
នឹងអូមានដែរបងព្រៀតបងព្រៀតសុផុនចាំផ្សាយហុកហុកនឹងតាមឆាតខ្ញុំហងនឹងចាំជួយផ្សាយមកបាទពាក់ព័ន្ធនឹងកូនក្រក់ចាំតិចខ្ញុំនឹងធ្វើការបកស្រាយទៀតរឿងកូនក្រក់ឲ្យបងប្អូនឆាប់បានឃើញណាឆាប់បានឃើញណាដើម្បីជាចំណេះដឹងឲ្យបងប្អូនឆាប់បានឃើញបាទអូខន្តីមេត្តាករណាសុស្ដីលោកបងសុស្ដីដូចគ្នាបាទបាទសុស្ដីបងប្អូនអរគុណច្រើនណាអូយកូនជួលខ្មៅជំរាបសួរប៉ាជំរាបសួរកូនអរគុណដែលក្តីគោរពណាកូនអរគុណណាសម្រាប់ការសារបស់កូនណាចូលរួមបុណ្យធីមលោកគ្រូអញ្ចឹងមកខ្ញុំចង់ប្រាប់បងប្អូនចេះចាំតិចខ្ញុំនឹងនិយាយរឿងកូនក្រក់ឥឡូវខ្ញុំនិយាយនេះអានេះឲ្យចប់សិនកូនក្រក់ខ្មៅនេះបងប្អូនធ្វើឲ្យអាការលូដូរ៉ូស៊ីរោគទទួលទានបងប្អូនវានឹងចម្រើននៅខ្លួនឯងហើយហើយមិនបាច់ចាំបាច់យកមកឲ្យខ្ញុំប្រសិទ្ធីឬអីទេធ្វើតតាមខ្ញុំប្រាប់ទៅហើយប្រើចិត្តស្មោះណាប្រើចិត្តស្មោះអូជំរាបសួរប៉ាជំរាបសួរកូនកូនអង្គបុនហេងនឹងអរគុណចាស់បុនហេងខែនឹងចាំមកចាំមកខោនេះកូនអរគុណចាស់ណាកូនបាទបាទអរគុណអរគុណកូនជូនពរកូនលក់រថយន្តឲ្យដាច់ដាច់ច្រើនមែនតែនហ្មងមួយថ្ងៃ10គ្រឿងហ្មងទៅឲ្យឆាប់បាន507ណាណា507ជីតែ507ហ្នឹងទៅហ្នឹងហ្នឹងណាជូនពរណាឥឡូវចាំតិចខ្ញុំនឹងធ្វើការរៀបរាប់ពាក់ព័ន្ធជាមួយនឹងរឿងអូយកូនយ៉ាយ៉ាអរគុណអរគុណកូនអរគុណណាបាទអូបាទបងជំរាបសួរដូចគ្នាបាទមើលអត់តាន់ទេណាអារឿងកូនក្រក់ខ្មៅនេះឥឡូវបងប្អូនបានឃើញច្រើនណាស់បាទអឺខ្ញុំសបិនឃើញដែរអូនីដាគាត់សបិនឃើញដែរអឺនីដាគាត់ឃើញកូនក្រក់ដែរខ្ញុំសបិនឃើញដែរតែដឹកតែអឺតែគេអឺខ្ញុំសបិនឃើញដែរតែគេដឹងថាខ្ញុំខ្លាចគេមិនបង្ហាញផ្ទាល់ទេអានេះតែយើងខ្លាចគេនេះបាទអឺបងពៀតសុផុនតែមិនមែនរូបគេអឺតែមិនមែនរូបគេទេគឺគ្រាន់តែឃើញទុយោនឹងបើកឡើងលោកគ្រូអូចាំបាទនេះថាយើងសែនយើងសែនដាក់ទឹកដោះគោទៅអឺកូនក្រក់ហ្នឹងវាបើកដោះគោហ្នឹងហ្មងបាទបើកដោះគោចឹងហត់ប៉ាកែតិចទៀតបាទឥឡូវចាំតិចចាំខ្ញុំធ្វើការបកស្រាយរឿងកូនក្រក់ហ្នឹងណាបាទសុំហូបទឹកសិនបាទជាស្័យសុំហូបទឹកសិនបាទបាទសុំហូបទឹកមួយសិនតោះឥឡូវសូមធ្វើការបកស្រាយចុងក្រោយដើម្បីទីទៀតធ្វើការបកនេះបាទណាបាទបាទឥឡូវសូមធ្វើការបកស្រាយសិនបាទហើយចាំទីទៀតចាំធ្វើការធ្វើការនិយាយរឿងកូនក្រក់បន្តិចដើម្បីបងប្អូនបានដឹងណាអឺតារាពៅលោកគ្រូជួយលំអិតរឿងកូនក្រក់ខ្មៅនឹងតិចអឺខ្ញុំមិនទាន់ដឹងទេធ្វើម៉េចបានប្រើបងចូលមើលវីដេអូចាស់ទៅវីដេអូមកកាណូហ្នឹងបាទខ្ញុំបកស្រាយច្រើនណាខ្ញុំបកស្រាយច្រើនណាពាក់ព័ន្ធនឹងកូនក្រក់នោះបាទឥឡូវខ្ញុំសូមធ្វើការបកស្រាយនេះសិនឲ្យបងប្អូនកុំតាន់ណាសួរអីសិនព្រួយបើសិនជាខមមិនមកក៏ខ្ញុំមើលអត់តាន់ដែរណាអាចជាស្រាយអញ្ចឹងខ្ញុំធ្វើការបកស្រាយពាក់ព័ន្ធជាមួយនឹងអមនុស្សសិនបាទចាំសែនឲ្យមើលជាកម្លាំងចិត្តដល់បងប្អូនហ្នឹងហើយអរគុណចាស់ចាំជួយសែនមកផងបើវាបើដោះគូហ្នឹងមិនបាទតោះឥឡូវសូមធ្វើការបកស្រាយបើបាទខ្ញុំវិញរបស់លេងក្មេងៗដាក់នៅក្រុមអាសនៈរៀបរងថ្ងៃដួលរងថ្ងៃបាទតោះឥឡូវខ្ញុំសូមធ្វើការបកស្រាយសិនបាទឥឡូវពាក់ព័ន្ធជាមួយនឹងពពួកអមនុស្សដែលតាមថែរសាយើងអូអរគុណចាស់យ៉ាលីកូនបាទអរគុណបាទឥឡូវសូមបកស្រាយពាក់ព័ន្ធជាមួយនឹងពពួកអមនុស្សដែលតាមថែរសាយើងណាពាក់ព័ន្ធជាមួយពពួកអមនុស្សដែលតាមថែរសាយើងណាបងប្អូនទាំងអស់គ្នាមិនបាច់ខមមិនអីច្រើនទេលើខ្ញុំនិយាយចេះស្រួលយល់បាទខ្ញុំនិយាយចេះស្រួលយល់បងប្អូនខមមិនមកក៏ខ្ញុំអានអត់តាន់ដែរ
ចាំចេះចាំឲ្យខ្ញុំបាទបកស្រាយចប់មួយចាំសួរណាបាទបាទបាទអឺមេងលីគុងគាត់ថាដំបងដំបងរៀងស្រងាក់ចិត្តដែរព្រោះសែនយូរហើយមិនឃើញដំណឹងអ្វីតែដោយចិត្តស្មោះសនឹងព្យាយាមគោរពឥឡូវគេចាប់ផ្ដើមឲ្យដំណឹងបណ្ដាបណ្ដាហើយម្សិលមិញនឹងថ្ងៃនឹងបងខ្ញុំនិងខ្ញុំឃើញស្រមោលដាល់ក្នុងផ្ទះរហូតចិត្តឲ្យឃើញនៅខាងក្រៅហើយប្រហែលគេទុកពេលឲ្យយើងត្រៀមចិត្តណាស់ត្រៀមចិត្តទៅតែបើយើងនៅខ្លាចគេអត់ឲ្យយើងឃើញទេតែបើសិនជាយើងចង់និយាយថាពាក្យបើយើងបើសិនជាយើងអត់ខ្លាចគេគេឲ្យយើងឃើញកូនកក់ហ្នឹងពេលដែលគេឲ្យយើងឃើញគេហៅយើងម៉ាក់ម៉ាក់ខ្ញុំខ្លាចតែពេលហ្នឹងយើងទៅណាហ្នឹងយើងធុញហងណាទៅណាទាទៅតាមហ្មងអត់នេះទេណាឥឡូវសុំបកស្រាយសិនចាំតិចចាំខ្ញុំនិយាយរឿងកូនកក់ហ្នឹងតិចណាឥឡូវពាក់ព័ន្ធជាមួយនឹងពពួកអមនុស្សដែលតាមថែរក្សាយើងជួងការពេលខ្លះមិនមែនជាការសន្សំបុណ្យកុសលមិនមែនជាការចង់សន្សំបុណ្យកុសលទេមិនមែនចង់ធ្វើអំពើល្អទេពេលខ្លះមិនមែនមកពីនិស័យអីទេណាជួងការពេលខ្លះមិនមែនមកពីយើងគ្រប់នោះទេណាមានមួយទៀតជួងការចរិតតួអង្គនឹងតែម្ដងតួអង្គអមនុស្សនឹងតែម្ដងតួអង្គអមនុស្សរបៀបម៉េចតួអង្គអមនុស្សនឹងវាចេះជួងកាចង់និយាយថាយើងអត់មានគ្រប់ទេអត់មានលៀបព្រេងលៀបអីបញ្ញើកឯងទេណាហើយយើងក៏អត់មានថាឧបនិស្ស័យអីជាមួយនឹងអមនុស្សនឹងដែរហើយយើងក៏ហើយតួអង្គនឹងក៏អត់ចង់សាងបុណ្យកុសលដែរតែជាចរិតបាក់តួអង្គនឹងតួអង្គអមនុស្សអញ្ចឹងតួអង្គអមនុស្សនេះណាតួអង្គអមនុស្សនេះសូមបញ្ជាក់ជូនទៅដល់បងប្អូនខ្មែរទាំងក្នុងក្រៅប្រទេសតួអង្គអមនុស្សនេះគឺចរិតគាត់ចូលចិត្តជួយគេតែម្ដងណាចូលចិត្តជួយគេតែម្ដងចូលចិត្តជួយគេរបៀបម៉េចចរិតអមនុស្សនេះចូលចិត្តជួយគេបាច់ដូចថាឥឡូវឧទាហរណ៍ឥឡូវខ្ញុំនិយាយចេះសួរយល់ឥឡូវឧទាហរណ៍ចែកដងខ្ញុំខ្ញុំយកខ្ញុំធ្វើជាឧទាហរណ៍មួយចោះឥឡូវខ្ញុំចូលចិត្តចែកលេខចំណេះដឹងអញ្ចឹងតួដល់ពេលយកអស់អាយុទៅជាអមនុស្សអញ្ចឹងទៅជាអមនុស្សនេះក៏នៅតែចូលចិត្តចរិតជាងចូលចិត្តចែកលេខចែកលេខនឹងតែម្ដងណាណាចែកលេខតែម្ដងអញ្ចឹងអមនុស្សដែលជាតួអង្គអមនុស្សដែលថែរក្សាជួការតួអង្គនោះវាចូលចិត្តទៅរើការពារគេថែរក្សាគេដល់ទៅពេលដូចថាពេលនៅរស់ចូលចិត្តថែរក្សាគេការពារគេដល់ពេលអស់អាយុទៅអស់អាយុទៅក៏នៅតែថែរក្សាការពារគេដែរណាថែរក្សាដែរអានឹងជារឿងធម្មតាទេណាអឺបងព្រៀនសុផនមែនហើយដោយសារខ្ញុំមានអារម្មណ៍ខ្លាចតិចបានគេមិនអោយប៉ាគេឃើញហាហាកូនគេយកចិត្តអូកូនក្រក់ខ្មៅគេយល់ហ្នឹងរឿងហ្នឹងគេនេះអញ្ចឹងបងប្អូនអូបងឃៀងអរគុណសម្រាប់ការ share 39គ្រុបទៀតបាទឥឡូវឡើងបានច្រើនណាហើយបងប្អូនដោះចូលរួមទាំងអស់គ្នាអឺបន100ថ្ងៃលើកធ្វើលើកថ្ងៃបាទអូអត់ទេអត់បាច់មកសួរខ្ញុំទេទៅបាទអត់ត្រូវវិធានបត់ទេទៅរកអាចារ្យទៅរកអីទៅព្រោះអត់ញោមអត់មានធ្វើការបកស្រាយអីញ៉ៃញ៉ៃទេបាទជាស្រីណាបាទអឺវណ្ណឋានាវិញសុំទោសលោកគ្រូតើឈ្មោះខ្មៅរកទិញកន្លែងណាលោកគ្រូខ្ញុំដើរសួរចាងកន្លែងអត់ហើយអត់មានអត់ដឹងទេដើររកខ្លួនឯងទេណាបងរកខ្លួនឯងព្រួយខ្ញុំអូអរគុណច្រើនអូនស្អាតណាមកហើយលោកសៀបោកសៀបងប្អូនណាអរគុណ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 បាទបាទអរគុណណាអរគុណអូនស្អាតណាខំប្រឹងចម្រើនគុណសិលអូនស្អាតអញ្ចឹងសុំបញ្ជាក់ចេះពាក់ព័ន្ធនឹងរឿងឈ្មោះខ្មៅឈ្មោះអីទៅរកទិញខ្លួនឯងទៅខ្ញុំបាទចែកចម្លែកនេះបាទជា friend របស់ខ្ញុំគឺគេដឹងច្បាស់ណាស់ខ្ញុំចែកចម្លែកអត់មានចែកចម្លែកហើយអូទៅទិញណក់ឈើខ្មៅហាងណក់អូឆ្លាក់ទៅឆ្លាក់ហាងនេះអូស្រោបហាងនេះអូចេះមួយចុះពីរអត់ទេ
បាទបើចែកចំណែកគឺចែកចំណែកមិនចែកចំណែកបញ្ញាឯងអូនេះបងប្អូនបញ្ញាឯងនេះអានេះប្រសិទ្ធភាពប៉ាកែចេះប៉ាកែណាបងប្អូនប៉ាកែណាបញ្ញាឯងហ្នឹងតែបងប្អូនឥឡូវចេះដោយសារបញ្ញាឯងហ្នឹងនៅជាមួយខ្ញុំវារាប់ឆ្នាំហើយណាឥឡូវខ្ញុំចង់ឲ្យចង់ចែកឲ្យបងប្អូនណាយកទៅប្រើណាបងប្អូនណាបញ្ញាឯងនៅមួយខ្ញុំរាប់ឆ្នាំហ្នឹងខ្ញុំសែនអស់លុយច្រើនណាឥឡូវចេះចែកតែ500ដុល្លារបានណាអូអាហ្នឹងមិនហៅចែកទេណាគេហៅអាបោកណាណាហ្នឹងមិនហៅចែកហៅអាបោកអូអានេះដើមរៀងណាអញ្ចឹងសូមបញ្ជាក់បងប្អូនឲ្យបានយល់ពាក់ព័ន្ធជាមួយនឹងអារឿងចែកចំណែកនិងចែកបោកណាអាចែកលេខផ្សេងចែកបោកផ្សេងចែកបោកហ្នឹងបានថានិយាយចោះនិយាយឡើងអានេះប៉ាកែចេះខ្នាយចេះបញ្ញាក្អែងចេះទីមិនចប់បាទចេញកតុយបាទអាហ្នឹងហៅបោកហើយអូយកូនជូលខ្មៅបាទសៀ66គ្រប់ហើយអូអរគុណណាអូកូនយ៉ាយ៉ាអូអរគុណ account 16ស្មាននេះបាទអញ្ចឹងស្មាននេះបាទចែកគឺឲ្យអឺចែកគឺឲ្យអត់យកលុយទេហ្នឹងត្រឹមត្រូវបើចែកគឺឲ្យបាទពាក្យថាចែកខ្ញុំសូមបញ្ជាក់ជូនបងប្អូនណាកុំមានការយល់ច្រឡំបាទអឺប៊ុនហេងកូនប៉ាកូនមានចិត្តនឹកដល់តួអង្គទាំងអស់និងនឹកដល់កូនក្រក់ខ្មៅព្រោះអឺព្រោះកូនមានឈើខ្មៅពីរដុំទុកធ្វើកូនក្រកហើយយកមិញប្រពន្ធកូនសបិនឃើញកើតបានកូនប្រុសមួយនាក់ស្អាតអត់អីទេកូនចាំតិចចាំប៉ាបកស្រែឲ្យចាំមួយផ្លែតណាអូអរគុណច្រើនកូនយ៉ាយ៉ាលោកប៉ាថ្ងៃនេះអឺលោកតាចាស់ម្នាក់គាត់ឲ្យបញ្ញាឯក2និងវល់ចောင်းឯក1មកកូនហើយកូនញាក់ភ្នែកឆ្វេងរហូតពេលដែលកូនទទួលបានតាមានអ្វីកើតឡើងអានឹងចេះកូនចំណាំខ្លួនឯងភាកច្រើនការញាក់ភ្នែកនេះគឺការចំណាំរបស់យើងខ្លួនឯងទេជួនកាលចេះជួនកាលយើងញាក់នឹងយើងចំណាំដូចថាជួនកាលញាក់ឆ្វេងយើងលៀបដល់ពេលក្រោយទៀតញាក់ឆ្វេងលៀបទៀតអានឹងយើងចំណាំថានឹងលៀបហើយអញ្ចឹងខ្ញុំសូមបញ្ជាក់បន្តិចឲ្យបងប្អូនបានជៀសពាក់ព័ន្ធនឹងការចែកចំណែកនេះបងប្អូនបានយល់កុំឲ្យបងប្អូនខ្មែរយើងចាញ់បោកបុគ្គលបោកប្រាស់ណាកុំឲ្យបងប្អូនចាញ់បោកបុគ្គលដែលបោកប្រាស់ពាក្យថាចែកចំណែកបានន័យថាឲ្យណាឲ្យដល់អត់យកលុយយកអីទេអញ្ចឹងបើថាឥឡូវនេះខ្ញុំចែកបញ្ញាក្អែងនេះជូនដល់បងប្អូនគឺឲ្យណាបញ្ញាក្អែងនេះយកទៅអត់មានអេឥឡូវខ្ញុំចែកបញ្ញាក្អែងនេះដោយសារនៅមួយខ្ញុំសែនរាល់ថ្ងៃណាអស់លុយប៉ុណ្ណេះឥឡូវខ្ញុំយកមក500ដុល្លារណាបញ្ញាក្អែងនេះអាហ្នឹងមិនមែនទេណាបើលក់ហ្មងនិយាយតែលក់ហ្មងណាអញ្ចឹងសូមបញ្ជាក់បងប្អូនឲ្យបានជៀសពាក់ព័ន្ធរឿងចាក់អាចែកម្លែកនេះគុំចាញ់បោកគេណាបាទព្រោះបុគ្គលឥឡូវមានអ្នកថោកទាបច្រើនណាបាទអញ្ចឹងសូមបញ្ជាក់ណាឥឡូវសូមបន្តតោះឥឡូវពាក់ព័ន្ធជាមួយកូនក្រក់បងប្អូនចង់ដឹងរឿងកូនក្រក់អត់បាទបាទឥឡូវបងប្អូនចង់ដឹងអត់ពាក់ព័ន្ធជាមួយកូនក្រក់ដើម្បីខ្ញុំធ្វើការបកស្រាយបាទបាទអឺបងណេបហេងអឺលោកគ្រូសូមអធិស្ឋានសូមជួយបកស្រាយអាគ្រូកូនក្រក់ខ្មៅសន្ធិដ្ឋច្រានទៅច្រានទៅអ្នកឆ្លាក់ក្រោយគេមានតួអង្គមកសន្ធិដ្ឋដែរទេលោកគ្រូសូមសូមទទួលដោយការគ្រប់អត់អីទេបាទអូខេចាំខ្ញុំបកស្រាយលោកគ្រូសូមអធិស្ឋានសូមជួយបកស្រាយអាគ្រូកូនក្រក់ខ្មៅសន្ធិដ្ឋច្រានទៅច្រានទៅអ្នកឆ្លាក់ក្រោយគេមានតួអង្គមកសន្ធិដ្ឋដែរទេសូមលោកគ្រូទទួលដោយការគ្រប់អូខេខ្ញុំនឹងធ្វើការបកស្រាយឲ្យបងប្អូនចង់ដឹងអត់បាទចង់ដឹងអត់ពាក់ព័ន្ធជាមួយនឹងពាក់ព័ន្ធជាមួយនឹងកូនក្រក់ខ្មៅអូចង់ច្រើនណាអូចង់ច្រើនតោះឥឡូវធ្វើការបកស្រាយតែម្ដងបាទ
បាទឥឡូវសុំបកស្រាយពាក់ព័ន្ធនឹងកូនក្រកខ្មៅតែម្ដងបាទព្រោះអីមិញគាត់សួរថាចែកូនក្រកខ្មៅពេលដែលឆ្លាក់ឆ្លាក់ច្រើនទៅច្រើនទៅច្រើនទៅអញ្ចឹងអ្នកឆ្លាក់ក្រោយគេនឹងមានទូអង្គមកសន្ធិតអត់ក៏ខ្លាចគេលោឆ្លាក់ក្រោយគេអត់មានវាអស់ណាបាទលោកប៉ាលោកប៉ាថ្ងៃនេះបើមានអ្នកកោទុកឲ្យកូនណាអរគុណច្រើនកូនណាអរគុណសម្រាប់ជួយការពារនេះតោះឥឡូវបងប្អូនយើងទាំងអស់គ្នាតោះឥឡូវបងប្អូនចង់ទាំងអស់គ្នាតោះឥឡូវចូលរួមស្ែទាំងអស់គ្នាបាទឥឡូវចូលរួមតោះឥឡូវតម្នាក់មកស្ែម្នាក់មកស្ែអូអរគុណច្រើនបងយូឡៃសម្រាប់ការស្ែ60គ្រប់អរគុណណាឥឡូវសុំសុំមើលតិចបាទឥឡូវតោះចូលរួមទាំងអស់គ្នាឥឡូវទឹមបាន600ស្ែបងប្អូនតោះឥឡូវចូលរួមទាំងអស់គ្នាណាឲ្យបាន700ស្ែទាំងអស់គ្នាតោះឥឡូវចូលរួមទាំងអស់គ្នាម្នាក់មកស្ែម្នាក់មកស្ែបងប្អូនចង់ហើយថ្ងៃនេះខ្ញុំបាននឹងធ្វើការបកស្រាយណាបកស្រាយបងប្អូនបានយល់ពាក់ព័ន្ធជាមួយនឹងរឿងកូនក្រក់ណាពាក់ព័ន្ធជាមួយនឹងរឿងកូនក្រក់ខ្មៅនេះឥឡូវមានអ្នកឃើញហើយបាទសែនដាក់ទឹកដោះគោទៅបឺតដោះគោទៀតណាមានកូនក្រក់ខ្មៅមកបញ្យល់ហិចមកទៀបាទទៀបាយដាក់ចានផ្សេងផ្សេងគ្នាបាទមកនៅ3អ្នកបាទហើយឥឡូវមានបងនេបហេងនេះក៏ខមមិនថាឆ្លាក់ក្រោយគេនឹងខ្លាចអត់មានកូនអត់មានកូនក្រក់មកសន្ធិតនេះអាហ្នឹងក៏អានជាចំណុចមួយគួរថាត្រូវដឹងណាណាប្រយ័ត្នឆ្លាក់ក្រោយគេអត់មានតួអង្គណាអាហ្នឹងនេះណាយ៉ាអស់ពីស្តុកអាហ្នឹងអស់ពីស្តុកមិនមែនទេវាមិនមែនអស់ពីស្តុកដូចតំដែងទេណាតោះឥឡូវបងប្អូនយើងទាំងអស់គ្នាតោះឥឡូវជាស្នាមឯងដងទាំងអស់គ្នាផ្ដល់ជាកម្លាំងចិត្តបាទខ្ញុំខំប្រឹងបកស្រាយឡើងស្អកកហើយបងប្អូនអត់ចូលរួមជួយសារទាំងអស់គ្នាទេឥឡូវសារទាំងអស់គ្នាតោះឥឡូវយក700សារសិនតោះឥឡូវចូលរួមទាំងអស់គ្នាបងប្អូនតោះឥឡូវបានអត់បងប្អូនសារតែម្នាក់មួយទាំងអស់គ្នាខ្ញុំជឿតែលើស700ផងបាទបងប្អូនទស្សនារាប់រយអ្នកហើយសារតែ100បងប្អូនអត់ជួយឲ្យចូលរួមទាំងអស់គ្នាតោះឥឡូវចូលរួមទាំងអស់គ្នាណាសារទាំងអស់គ្នាស្នាមឯងដងទាំងអស់គ្នាជាការចែកលេខទាំងអស់គ្នាណាបាទណ៎ឥឡូវខ្ញុំកំពុងទៅតាមដានការសែរបស់បងប្អូនបាទបងសុធា GM ជម្រាបសួរបាទតោះឥឡូវខ្ញុំសូមបងប្អូនគុំខមមិនអីបញ្ញាកាយអីផ្សេងទៀតខ្ញុំសូមនិយាយគ្រឿងកូនក្រក់អញ្ចឹងបើសិនជាបងប្អូនខមមិនអីផ្សេងទៀតខ្ញុំអត់ធ្វើការបកស្រាយទេណាកុំឲ្យមានការបងប្អូនថ្នាំងថ្នាក់ចិត្តថាលោកគ្រូមិនក៏សួរមិនឆ្លើយឆ្លើយមិនអស់ខមមិនមកអាណោមើលមិនតាន់ណាមើលមិនតាន់ណាអញ្ចឹងខ្ញុំបាទសូមធ្វើការបកស្រាយបងប្អូនទាំងអស់គ្នាណាសុំជាស្នាមតអគ្នាសុំជាស្នាមបេះដូងម្នាក់មួយម្នាក់មួយឲ្យចូលរួមការសែអគ្នាឥឡូវតោះចាំមើលមើលបាន700សែអត់បងប្អូនណាឥឡូវម្នាក់មួយសែទាំងអគ្នាឥឡូវចាំមើលមើលបានឡើងអត់ម្នាក់តែមួយសែបាទខ្វះតែ5សែទៀតណាបងប្អូនចូលរួមទាំងអគ្នាតោះឥឡូវពញឹកដៃញឹកជើងមកមិនឡែកមិនសែមិនស្ទាវទេឡែកសែទាំងអគ្នាបានស្ទាវណាបាទតោះឥឡូវសុំធ្វើការបកស្រាយអញ្ចឹងខ្ញុំសុំបញ្ជាក់សំណួរបាទបងនេះហេងសិនពាក់ព័ន្ធនឹងកូនក្រកខ្មៅឆ្លាក់បាទអរគុណច្រើនស្មីស្មីអរគុណណាស់បាទសំណើចង់ដឹងឆ្លាក់តើយើងឆ្លាក់ក្រោយគេនឹងវាអស់តួអង្គកូនក្រកអត់ណាបាទអូកងកម្មជាបាទជម្រាបសួរបងនៃក្តីគោរពបាទអរគុណណាឆ្លាក់ក្រោយគេនឹងវាអស់តួអង្គកូនក្រកអត់មិនអាចទេនេះជាការជឿជាក់រាប់រយឆ្នាំហើយតួអង្គច្រើនណាស់ត្រឹមត្រូវលោក CK អូខេនេះបើឲ្យរៀនមន្តអាគមល្អព្រោះមើលទៅឆ្លាតខ្ញុំសូមបញ្ជាក់វាមិនអាចអស់ទេតួអង្គកូនក្រក់ខ្មៅនោះព្រោះកូនក្រក់នេះណាជំនឿរាប់រយឆ្នាំហើយតួអង្គច្រើនណាស់រាប់លានអង្គរាប់លានអង្គហើយបងប្អូននៅខ្មែរយើងមានប្រមាណលានទេតើមានប្រមាណលានទេដែលធ្វើបាទមានប្រមាណលានទេដែលធ្វើកូនក្រក់នោះខ្ញុំជឿតែកូនក្រក់ហែកជាមានមិនតាន់ដល់មួយសែនកូនក្រក់ផងណាមិនតាន់បាន100,000កូនក្រក់ផងដែលអ្នកដែលប្រើ
អញ្ចឹងខ្ញុំសូមបញ្ជាក់ថាកូនក្រក់នេះគឺមានច្រើនណាស់នេះលើកសេខេគាត់ខមមិនល្អល្អហ្មងនេះនេះគាត់មើលយូរយូរគាត់ចេះដឹងច្រើនមិនអាចទេនេះជាជំនឿជឿជាក់រាប់រយឆ្នាំហើយតួអង្គច្រើនណាស់អញ្ចឹងខ្ញុំសូមបញ្ជាក់ថាកូនក្រក់នេះគឺតួអង្គច្រើនណាស់បាទមហាទីអរគុណឯក្ដីគ្រប់នណារាយោអរគុណជម្រាបសួរដូចគ្នាណាបាទអឺសិតហ្វូតូលោកគ្រូឈើខ្មៅឆ្លាក់ជារូបព្រះពុទ្ធយូរឆ្នាំណាស់មកហើយទើបតែរកឃើញអឺទើបតែរកឃើញតើនៅពូកែទីអានោះខ្ញុំអត់ដឹងទេបងមិនដែលឃើញមិនដែលឃើញហងនៅពូកែទីហើយយើងចង់ឆ្លាក់ជាកូនក្រក់ខ្មៅវិញបានអូអត់ទេឆ្លាក់រូបពុទ្ធឆ្លាក់រូបព្រះយោយោព្រះមកឆ្លាក់ជារូបពុទ្ធមិនកើតអត់ទេអូឈើផ្សេងខ្វាយឈើខ្មៅបាទអូកូនយ៉ាយ៉ាសៀចិត្តសុខគ្រប់អរគុណអរគុណអរគុណកូនយ៉ាយ៉ាអរគុណអរគុណឥឡូវខ្ញុំសូមបន្តអញ្ចឹងខ្ញុំសូមបន្តពាក់ព័ន្ធនឹងកូនក្រក់ខ្មៅនេះបងប្អូនកុំខ្លាចថាអោះខ្លាចថាគេមិនមកនៅជាមួយយើងបានត្រូវណាកុំខ្លាចថាអត់មានអោះអស់ហើយកូនក្រក់ខ្មៅខ្លាចថាគេមិនមកនៅជាមួយយើងតែបើសិនជាគេមកនៅជាមួយយើងនេះដូចបងស្រីមេងលីគង់នេះគាត់មកមួយប្តីប្រពន្ធគាត់ខ្ញុំចាំហើយមកគាត់យកកូនក្រក់ខ្មៅណាគាត់ថាឥឡូវមុខរបររបស់គាត់ឥឡូវស្ងាត់ណាស់លោកគ្រូស្ងាត់ណាស់ចង់ធ្វើកថាចង់ធ្វើអីចង់ធ្វើអីដាក់ដើម្បីឲ្យលក់ដូរដាច់ខ្ញុំថាមានកូនក្រក់ខ្មៅធ្វើកថាធ្វើអីអស់លុយធម្មតាគ្រូតែមកធ្វើវាត្រូវតែមានតនិបមានកណលអាហ្នឹងគឺធម្មតាទីឲ្យចូលលោកគ្រូសផលឯងហ្នឹងក៏ត្រឹមត្រូវម៉េះណាត្រឹមត្រូវម៉េះមិនធ្វើឲ្យគេទៅបានលុយអារឿងលុយនេះណាក៏ចង់បានក៏តែគាត់ចង់និយាយថាបើគាត់មានកូនក្រក់ខ្មៅតែធ្វើឲ្យគាត់ធ្វើអីទៀតនាំតែគាត់អស់លុយអស់កាក់ហ្នឹងពួកឯងទី1គ្រូពេលដែលយើងធ្វើវត្ថុស័ក្តិសិទ្ធិអីមួយណាគ្រូនៅពេលដែលយើងធ្វើវត្ថុស័ក្តិសិទ្ធិអីមួយយើងត្រូវការមានកណ្ដោអស់គ្រូណាមានតនិបមានអីត្រឹមត្រូវណាបាទអញ្ចឹងខ្ញុំសូមបញ្ជាក់អូអធិស័យបងប្អូនសូមប្រកាសបន្តិចថ្ងៃទី3បាទថ្ងៃទី3ខែកុម្ភៈហ្នឹងខ្ញុំបាទនឹងយកអំណោយណាទៅជូនអ្នកខ្វះខាតនៅខេត្តកំពង់ស្ពឺ2អ្នកនៅភ្នំពេញយើងម្នាក់ណាបាទថ្ងៃហ្នឹងគឺទៅមួយថ្ងៃហ្នឹងគឺធ្វើឲ្យបាន3អ្នកហ្មងបាទនេះថាយកអំណោយព្រោះមានហើយអង្គសិស្សៗមានហើយថ្ងៃទី3ខែកុម្ភៈខ្ញុំបាទនឹងយកអំណោយជូនអ្នកដែលគាត់ខ្វះខាតនៅខេត្តកំពង់ស្ពឺ2អ្នកនៅពេញយើងម្នាក់បាទថ្ងៃទី3អញ្ចឹងបងប្អូនណាចង់ជួយទៅជាមួយខ្ញុំអាចជួយទៅបានណាអាចជួយទៅបានណាអរគុណច្រើននៅគ្រាន់តែជាការប្រកាសឲ្យបងប្អូនចង់ជួយទៅក៏ជួយបើបងប្អូនមិនជួយក៏ខ្ញុំអត់បង្ខំដែរព្រោះអារឿងពឺល្អនេះយើងអាចបង្ខំមនុស្សឲ្យនេះទេអូបងច័ន្ទអេងបាត់80គ្រប់ទៀតអរគុណណាបាទស្មីស្មីខ្ញុំបានសៀមមួយហើយខ្ញុំចង់ស្ទាវនឹងអរគុណអរគុណអរគុណបាទអ្នកគោមាន3អ្នក3អ្នកហើយបងអូអត់អីទេគោធំ3អ្នកនោះមានស្អីទេបាទ3អ្នកចូលមកមិញនឹងបែកទាំង3អ្នកនោះគ្មានរួចខ្លួនទេបាទអញ្ចឹងខ្ញុំសូមបន្តទៀតជូនដល់បងប្អូនបាទអូយអូខេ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 បាទលោកគ្រូទូរស័ព្ទខ្ញុំអស់ថ្មមិនបានតាមដានលោកគ្រូដល់ចប់ទីបាទអរគុណអរគុណគ្នាបាទអូបងមេងលាក់លោកគ្រូធ្វើម៉េចបានដឹងថាគេមកនៅឥឡូវចាំខ្ញុំបញ្យលសិនតោះឥឡូវបងប្អូនយើងទាំងអស់គ្នាបាទរីត្រីមានអូនខ្ញុំចូលរួមដែរហ្នឹងហើយថ្ងៃ3ហ្នឹងបាទចង់ចូលរួមជើញអត់អីទេណារឿងបនកសយើងអត់អាចបង្ខំឲ្យបងប្អូនទៅធ្វើជាមួយយើងទេគាត់ចង់ជើញក៏អញ្ជើញមកក៏អត់ទៅគ្រាន់តែជាការប្រកាសជួយបាទព្រោះឯងខ្ញុំរយៈនេះអត់មានពេលទំនេរដែររវល់បាទអត់បានចេញទៅជួយសោះបាទឥឡូវចូលចេញម្ដងហើយ3តែម្ដងបាទជួយដល់អ្នកខាងកំពង់ស្ពឺ2អ្នកនិងនៅភ្នំពេញម្នាក់បាទថ្ងៃទី3អញ្ចឹងខ្ញុំសូមធ្វើការបកស្រាយបន្តទៀតបាទដើម្បីជាចំណេះដឹងតោះឥឡូវបងប្អូនយើងទាំងអស់គ្នាតោះ
ចូលរួមសៀមអ្នកមួយអ្នកមួយបងប្អូនតោះឲ្យបាន800សៀមបងប្អូនតោះចោះចាប់ដើមបងប្អូនណាចាប់ដើមបងប្អូនណាថ្ងៃនេះយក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  1k ឲ្យបានណាតែឥឡូវយើងម្ដងបន្តិចម្ដងទៀតឥឡូវយើងយកឲ្យបាន800បាទ748ឯងតោះចូលរួមបងប្អូនណាបងប្អូនណាបាទឥឡូវសុំបន្តអញ្ចឹងខ្ញុំសុំបញ្ជាក់អញ្ចឹងបងនិភេងគាត់ថាខ្លាចអស់តួអង្គអញ្ចឹងខ្ញុំសុំបញ្ជាក់ហើយតួអង្គគឺមានច្រើនណាស់រាប់លានព្រោះជំនឿរឿងកូនក្រក់នេះមិនមែនតែតែធ្វើឥឡូវឥឡានេះទេគឺរាប់រយឆ្នាំមកហើយអញ្ចឹងតួអង្គមានច្រើនច្រើនណាស់បាទអញ្ចឹងបន្តទៀតពាក់ព័ន្ធនឹងបងស្រីមេងលីគុងអង្ការដែលគាត់មករកខ្ញុំណាអង្ការដែលគាត់មករកខ្ញុំគាត់បានថ្ងោថាការលក់ដូររបស់គាត់ចេះមួយចុះពីរណាស់មានការធ្លាក់ចុះចេះគាត់ថាចង់ឲ្យខ្ញុំប្រសិទ្ធីកូនក្រក់គាត់ដល់ខ្ញុំយកមកខ្ញុំមើលមកឲ្យឲ្យវាត្រូវទាំងអស់ហើយកូនក្រក់គាត់ឆ្លាក់ត្រូវអស់ហើយពេញលក្ខណៈអត់មានខុសឯកន្លែងណាផងខ្ញុំក៏ប្រាប់គាត់ថាឲ្យយកទៅគ្រប់វិញទៅគាត់ថាគាត់ធ្វើយូរហើយអត់ឃើញអីទេខ្ញុំថាគ្រប់សិនទៅធ្វើតាមខ្ញុំប្រើបេះដូងស្មោះណាប្រើបេះដូងស្មោះប្រើចិត្តស្មោះគឺពិតជាឃើញព្រោះខ្ញុំធ្វើជាគ្រូខ្ញុំធ្វើគ្រូ30ឆ្នាំហើយពាក់ព័ន្ធតួអង្គកូនក្រក់ខ្មៅខ្ញុំឃើញបាទខ្ញុំឃើញខ្ញុំអង្គុយសមាធិខ្ញុំឃើញខ្ញុំនិយាយជាមួយគ្នាបាទដោយសារតែការដែលខ្ញុំឃើញនេះហើយអូសៃសៃកូនណាស់ទៅមកឃើញមកឃើញមាត់បាត់មកបាត់មាត់យូរហើយបាទនិត្រីមានអូនអត់បានទៅទេសុំផ្ញើអីវ៉ាន់ខ្លះតាមលោកគ្រូហ្នឹងអីទេអរគុណណាអរគុណអូឡាយសិទ្ធិរិទ្ធអាណាចូលមកកោជេរមួយលេងបានស្ទៀវហ្នឹងហើយជេរមួយលេងបានស្ទៀវណាអញ្ចឹងសុំបន្តអញ្ចឹងពាក់ព័ន្ធជាមួយនឹងឃើញតបគាត់ត្រឹមត្រូវហើយខ្ញុំថាបងត្រឹមត្រូវហើយបងយកទៅធ្វើទៅណាគាត់ចង់ធ្វើរបស់របរអីទៅថាបាច់ទេយកទៅទៅដល់ពេលឥឡូវគាត់ធ្វើគាត់បានឃើញរបៀបម៉េចបាទប៊ូតាណារ៉ាលោកគ្រូខ្ញុំធ្វើស័ក្តិសិទ្ធមែនលោកគ្រូអូនស័ក្តិសិទ្ធទុកព្រើទៅណាស័ក្តិសិទ្ធទុកព្រើអញ្ចឹងដល់ឥឡូវនេះគាត់តែងតែនិយាយថាគាត់ចង់ឃើញតែគាត់ខ្លាចខ្ញុំថាបបឯងចង់ឃើញបបឯងខ្លាចប្របាក់ណាតែគ្រាន់តែថាអត់អីទេបបឯងបួងសួងតាមខ្ញុំទៅបួងសួងឲ្យបបឯងនឹងឃើញណាដបងគេឲ្យឃើញយល់សមក្រោយមកគេនឹងឲ្យឃើញយើងខាងក្រៅណាបាទបងអ្នកភេងខ្ញុំជឿលោកគ្រូសូមសរសើរទឹកចិត្តលោកគ្រូក្នុងការចែកលេខអរគុណណាចែកលេខហ្នឹងចាខ្ញុំសូមនិយាយឲ្យក្រុមបងប្អូនមានការយល់ច្រឡំណាមិនចែកលេខកូនក្រក់ខ្មៅនេះហើយហេបងប្អូនចាំខ្ញុំចែកកូនក្រក់ឲ្យណាមិនកូនក្រក់នេះខ្ញុំឆ្លាក់អស់លុយប៉ុណ្ណេះ50ដុល្លារនេះតល50ដុល្លារបានចែកវាអត់ទេអាហ្នឹងអត់ទេអាហ្នឹងបោកទេបាទអញ្ចឹងសូមបន្តទៀតបាទអញ្ចឹងសូមបន្តទៀតពាក់ព័ន្ធជាមួយនឹងគាត់ឥឡូវគាត់ធ្វើការបួងសួងតាមខ្ញុំគាត់បានឃើញគាត់បានឃើញនៅក្នុងសុបិនណាគាត់បានឃើញនៅក្នុងសុបិនហើយកូនក្រក់ទាំង3នោះគាត់បានឃើញរូបតែមួយទីតែមានកូនក្រក់ដល់តែ3ណារូបនោះតែមួយទីរូបតែមួយទីណារូបតែមួយទីរូបតែមួយទីបាទរូបតែមួយទីអកូនខ្មែរអមតៈកំពង់ស្ពឺនៅភូមិស្រុកណាចាំស្អែកចាំស្អែកខ្ញុំនឹងបើកមើលបាក់ព្រោះគេផ្ញើរូបភាពមកឲ្យស្អែកខ្ញុំនឹងប្រកាសព្រោះអាពាក់ព័ន្ធនឹងការសពរស់ធរជួយអ្នកក្រីក្រនេះខ្ញុំមិនដែលលាក់ភូមិលាក់ស្រុកទេហើយបើសិនជាខ្ញុំទៅដល់ច្បាស់ខ្ញុំនឹងប្រកាសភូមិស្រុកបងប្អូនចង់ជឿទៅទៀតទៅទៅព្រោះហោរាសាស្ត្រគួយសុផលបងខ្មាក់កូនខ្មែរអមតៈបងចូលទៅមើលក្នុងភេកខ្ញុំទៅដោយខ្ញុំជួយលោកតានៅកំពង់ចាមអញ្ចឹងគឺខ្ញុំប្រាប់ពីទីតាំងកន្លែងផ្ទះស្អីលោកយាយដែលនៅកំពង់ស្ពឺគឺខ្ញុំប្រាប់ពីទីតាំងផ្ទះកន្លែងបងប្អូនអាចទៅបានបាទព្រួយការចែកលេខការជួយរបស់ខ្ញុំនេះខ្ញុំអត់មានដៃយកអានេះមកធ្វើជាមុខរបរទេគឺជួយដោយបេះដូងស្មោះ
បាទជួយដល់បេះដូងស្មោះគឺអត់មានដែរគិតថាអូចង់យកអាការចែកសប្បុរសធម៌យកធ្វើមុខជំនួយអត់ទេមួយរយៈនេះរវល់ពេកបើអត់មានពេលអត់មានពេលទៅបាទតែអត់នឹងទៅបាទសធាអូបងសធាបងខ្ញុំអរគុណលោកគ្រូណាស់ដែលបានចែកលេខចំណេះដឹងខ្ញុំជឿជាក់ណាស់ប្រកបមែនអរគុណអរគុណអរគុណអអស្កាប់ខ្មែរអរគុណសម្រាប់បេះដូងបាទអអពីបងព្រៀបសផនបេះដូងអ្នកចែកលេខបើមានអ្នកមកបំពេញធូនណៃថាយើងចែកលេខស្មោះត្រង់អញ្ចឹងមានអីទៅខ្លាចទេពាក្យថាចែកលេខអត់មានអីទៅខ្លាចទេខ្លាចតែយើងនោះវាកលិមកលំចង់បោកគេទេអានោះបាត់ខ្លាចណាលោកគ្រូមុននឹងយកធ្វើចាំចាំតិចខ្ញុំបកស្រាយបាទកូនខ្មៅអរគុណអត់អីទេចាំចូលមើងពេកតើណាឥឡូវខ្ញុំសុំធ្វើការបកស្រាយសិនអញ្ចឹងពាក់ព័ន្ធជាមួយនឹងបងស្រីបងស្រីមេងលីគង់គាត់ចាប់ដើមបានឃើញហើយឥឡូវគាត់ឃើញគាត់ឃើញថាក្នុងកូនក្រក់ខ្មៅមួយហ្នឹងមាន3មាន3អ្នកហ្នឹងមិនមែនមានតែ2ទេមាន3មាន3អង្គប្រុស2ស្រី1កំតែគេទាឲ្យដាក់ចាន3សេងគ្នាដាក់ឲ្យគេទៅឥឡូវនេះមុខរបរគាត់ចាប់ដើមដំណើរការល្អហើយបងប្អូនមុខរបរគាត់បាទមុខរបរគាត់គឺចាប់ដើមដំណើរការល្អគាត់ខ្មិនមិញបាទបងប្អូនថាអីគ្រូអុយសផលហ្នឹងផៃជាប៉ពួកជាមួយបងមេលីគង់ហ្នឹងមិនដឹងផៃជាអ្នកលក់កូនក្រក់ឲ្យមិនដឹងបងអាចខមមិនសួរឆាតសួរទៅបាទណាតើគាត់ជាអ្នកជំនួយអ្នករោស៊ីមែនអត់ឆាតសួរទៅដឹងហើយបាទពីបងព្រៀបសផលនេះបងអាចឆាតសួរទៅបាទបងព្រៀបសផលក៏អញ្ចឹងដែរឥឡូវចូលដល់បងព្រៀបសផលម្ដងបាទសំហូបទឹកសិនចាំតិចខ្ញុំនឹងរៀបរាប់ពាក់ព័ន្ធអូកូនសាយជួបផ្សារជួបឡែកហ្នឹងហើយអរគុណចាណាជួយផ្សារជួយឡែកហ្នឹងឥឡូវតោះសុំធ្វើការបកស្រាយបន្តទៀតបងមេងលីគង់លោកគ្រូចិត្តលោកគ្រូចិត្តប៉ុនមិនមែនចេះតែចង់បានលុយឬអ្វីដូចគេផ្សេងទេសូមជម្រាបបាទអរគុណចាស់បងមីលីគង់បាទបាទយើងទៅចង់បានលុយកាក់អីអ្នកណាមិនចង់លុយកាក់នោះបងប្អូនក៏ប៉ុន្តែអាណាដែលយើងមិនត្រូវធ្វើចាំបាច់ទៅធ្វើអីចែកលែបងប្អូនធ្វើទៅគាត់លក់ដូរអូស៊ីក៏ខ្លាចជាអ្នកមានទៅអូហូយទឹកផ្លែឈើទឹកដោះគោឆៅបងប្អូនចូលមកមើលផ្ទះខ្ញុំឡើងគោដូចអ្នកលក់ចាប់រួយបាទហូបអត់តាន់ផងណាបងប្អូនគាត់ដឹងគាត់ពេញចិត្តគាត់ឲ្យបាទគាត់យកមកជូនដល់លោកគ្រូអ្នកផ្សារទៅអញ្ចឹងខ្ញុំសូមបន្តទៀតឥឡូវដូចបងព្រៀបសុផនអញ្ចឹងណាបងមីលីគង់ឥឡូវគាត់បានឃើញហើយហើយកូនក្រក់ខ្មៅនោះក៏គេនិយាយដែរគេថាដោយសារហាងម៉ាក់គាត់ថាដោយសារខ្លាចម៉ាក់ភ័យណាខ្លាចម៉ាក់ភ័យខ្លាចម៉ាក់ភ័យអញ្ចឹងកូនក្រក់នោះអត់ទាន់ឲ្យឃើញទេតែខ្ញុំជឿជាក់ថាកូនក្រក់នោះនឹងឲ្យឃើញនឹងឲ្យបងមីលីគង់ឃើញទៅពេលណាមួយអញ្ចឹងបងមីលីគង់ព្យាយាមធ្វើតាមខ្ញុំបន្តទៀតបាទបងឡាយសធារៀងឡាយសធារទៅខ្ញុំមានតែជួយចែកម្លែកដើម្បីជាកម្លាំងចិត្តដល់លោកគ្រូរតថ្ងៃអរគុណអរគុណអូរត់លោកប៉ាតើយើងអាចធ្វើកូនក្រក់ផ្សេងទៀតបានអត់បើភ្លេចអីចំណុចណាមួយបើភ្លេចចំណុចណាមួយអូចាំតិចសិនបាទឥឡូវសូមធ្វើការបកស្រាយអញ្ចឹងសូមបញ្ជាក់ជូនដល់បងប្អូនខ្មែរទាំងក្នុងក្រៅប្រទេសឥឡូវខ្ញុំសូមនិយាយពាក់ព័ន្ធជាមួយនឹងបងមេងលីមិញបាននេះថាអ្វីមកគាត់គឺមានភាពប្រសើរហើយការលក់ដូរការស្អីស្អីហ្នឹងឥឡូវមានភាពប្រសើរហើយហើយកូនក្រក់ហ្នឹងក៏បាននិយាយជាមួយគាត់ដែរថាមិនតន់ឲ្យឃើញទេព្រោះម៉ាក់ខ្លាចណាអញ្ចឹងតិចទៀតអាចនឹងឲ្យឃើញហើយហើយមិញបងមេលីគាត់ថាក្នុងផ្ទះគាត់គឺឃើញក្មេងៗបាត់ជាស្មោបាត់ជាស្មោនៅក្នុងហ្នឹង2 3អ្នករត់លេងហ្នឹងអញ្ចឹងវាជាលក្ខណៈមួយគឺចិត្តឲ្យគាត់បានឃើញហើយអញ្ចឹងនៅពេលដែលគាត់បានឃើញតើវាមានលទ្ធផលរបៀបម៉េចណាបាទបងព្រៀបសុផនខ្ញុំបានឃើញស្មោតិចហើយអូស្មោដូចគ្នាហ្នឹងឥឡូវនេះបងព្រៀបសុផនក៏បានឃើញស្មោដូចបងមេលីអញ្ចឹងនេះបងព្រៀបសុផនបានឃើញស្មោកូនក្រក់ខ្មៅដោយបងមីលីគង់មិញចឹងសិតតអ្នកដែលបានឃើញហើយមានអ្នកផ្សេងទៀតគឺឃើញផ្ទាល់ភ្នែកតែម្ដងដែលខ្ញុំមិនចង់និយាយថាខ្ញុំឃើញកូនក្រក់ខ្មៅ
ខ្ញុំនិយាយទៅខ្ញុំខ្លួនឯងអីខ្លួនឯងវាជាការអឺចេះបើយើងនិយាយទៅគេថាអូនិយាយតែខ្លួនឯងអីតែខ្លួនឯងអញ្ចឹងបងប្អូនបានឃើញឥឡូវខ្ញុំសុំឥឡូវបងព្រះសុផនគាត់ប្រហែលថាឃើញស្មោទេបាននេះថាគូឃើញកូនក្រក់ខ្មៅហ្នឹងបឺទឹកដោះគូទៀតណាគាត់ដាក់ដោះគូដាក់ដោះគូសែនឲ្យចាប់បឺហ្មងបឺដោះគូហ្នឹងបាទបឺដោះគូហ្នឹងឥឡូវយើងគិតថាអ្នកណាមកបឺដោះគូបានណាគាត់ដាក់ហេតុដាក់កំប៉ុងឲ្យដោតទយោឲ្យបឺដោះគូអញ្ចឹងកូនក្រក់ខ្មៅនេះវាពិតជាមាននៅក្នុងពិភពលោកយើងនេះហើយអ្វីដែលខ្ញុំចែកលេខនេះគឺជាក្បួនរបស់ខ្មែរយើងពិតប្រាកដណារាប់រយឆ្នាំមកហើយដែលត្រូវបាត់បង់ដែលលោកគ្រូគាត់ចេះទុកតែធ្លាក់ប្រឡោះខ្ញុំអត់ទុកទេត្រូវចែកម្លេះហ៎តោះឥឡូវដើម្បីធ្វើជាការបកស្រាយបន្តទៀតបាទអឺបុតតាណារ៉ាខ្ញុំធ្លាប់ឃើញកូនក្មេងស្អាតគួរឲ្យស្រឡាញ់ណាស់អូអរគុណបាទបងព្រះសុផនជាក់ស្ដែងណាស់មិនជឿកុំប្រមាថឥឡូវខ្ញុំបន្តទៀតឥឡូវពេលដែលបាទចាប់ពេលដែលចាប់ដើមឃើញកូនក្រក់មែនទេឃើញនៅភ្នែកហ្មងតើលទ្ធផលវាចេញទៅជាស្អីណាឥឡូវបងប្អូនចង់ដឹងអត់នៅពេលដែលនៅឥឡូវគាត់ទៅមកឃើញក្នុងយល់សពឃើញស្មោខ្មៅណាឬបឺតទឹកដោះគោបាទរត់ខ្ញុំក៏ឃើញដែរមានស្មោ3ប្រុស2ស្រី1អូអញ្ចឹងដូចគ្នាដូចមួយបងមីលីមិនដែរបងមីលីកុំមិញក៏ឃើញដែរគាត់ឃើញក្នុងស្បិនណាតែមិនតាន់ឃើញស្បិនហើយឃើញស្មោទៀតបាទនេះថាឃើញប្រុស2ស្រី1ឥឡូវបងប្អូនចង់ដឹងអត់ពេលដែលបងប្អូនឃើញកូនក្រក់ខ្មៅហើយលទ្ធផលចេញជាស្អីណាឥឡូវចង់ដឹងអត់បងប្អូនតោះបើចង់ដឹងចូលរួមតអស់គ្នាតោះចូលរួមតអស់គ្នាជាស្រាមពីដងតអស់គ្នាណាបើចង់ដឹងតែបើសិនជាអត់ចង់ដឹងមិនបាច់បកស្រាយទេកុំឲ្យខាត់ពេលវេលាបាទព្រោះបងប្អូនថាអត់ចង់ដឹងផងលោកគ្រូនិយាយតែម្នាក់ឯងអញ្ចឹងបាច់ចាំបាច់បកស្រាយអីហត់បាទបិទពឹបណាឥឡូវបងប្អូនបើចង់ដឹងតចូលរួមស្រាមពីដងតអស់គ្នាហើយចូលរួមជាការសែតអស់គ្នាជាចំណេះដឹងព្រោះនេះចំណេះពិតប្រាកដមិនចំណេះខ្លែងណាហើយខ្ញុំចែកចំណែកមានបានអីមួយរៀលពីបងប្អូនអត់មានទេបាទចែកចំណែកចំណែកដឹងបាទតើបងប្អូនតោះជាស្នាមពីដងសិនបាទឥឡូវបកស្រាយដងមួយណាស្នាមពីដងតអស់គ្នាឲ្យចូលរួមសិនជាការសែរបស់គ្នាណាឥឡូវសែរបានមកខេតអស់គ្នាបងប្អូនណាឥឡូវបានប្រមាណនេះបាទ799នេះទឹមបានអត់ទាន់បាន800ទេបងប្អូនតោះចូលរួមតអស់គ្នាជាស្នាមបេះដូងម្នាក់មួយម្នាក់មួយហើយជាការសែខ្ញុំជឿជាក់ថាបងប្អូនមិនចិត្តអាក្រក់ក្នុងការសែនឹងទេបងប្អូនណាតែម្នាក់មកសែនឹងយកតាអស់ដើម្បីចែកម្លេចណាមិនមែនខ្ញុំបាទចង់បានសែយកមកធ្វើស្អីទេការសែនេះគឺជាការចែកម្លេចជូនកូនខ្មែរយើងណាជូនកូនខ្មែរយើងឲ្យបានឃើញនៅចំណេះដឹងរបស់ខ្មែរណាឥឡូវបងប្អូនយើងទាំងអស់គ្នាជាស្នាមបេះដូងទាំងអស់គ្នាស្រុកគ្នាហើយចូលរួមសែទាំងអស់គ្នាឥឡូវសង្ឃឹមថាបងប្អូនចូលរួមសែទាំងអស់គ្នាឥឡូវមកព្រោះដាក់មកព្រោះមកឲ្យបានឡើងមកនេះណាម្នាក់មួយខ្ញុំជឿថាបងប្អូនរាប់រយអ្នកតាមផ្លេតហ្នឹង300សៀងខ្ញុំជឿថាມັນប្របាក់នេះណាម្នាក់មួយសៀងគឺ300លឺហងបាទឥឡូវ815បងប្អូនទៅបាន15អ្នកបងប្អូនតោះចូលរួមទាំងអស់គ្នាណាស្នាមពីដងមកចង់ឲ្យស្នាមពីដងឲ្យសៀទាំងអស់គ្នាណាចូលរួមទាំងអស់គ្នាសន្យាទាំងអស់គ្នាថាសៀណាឥឡូវខ្ញុំបាទសុំហូបទឹកឲ្យធ្វើការបកស្រាយអឺខ្ញុំញាក់ដៃច្រើនដងគឺឆុតណាស់គេមកនៅច្រើនណាស់ព្រោះតែយើងស្រឡាញ់គេដល់ចិត្តស្មោះហើយសំហុកទឹកមួយសិនបាទអូប្រកាសមកគាត់បាទជំរាបសួរបងដូចគ្នាបាទសំហុកទឹកសិនណាបងប្អូនកុំភ្លេចណាសន្យាថាសែគឺសែរបស់គ្នាបាទឥឡូវខ្ញុំសូមជំរាបជូនបងប្អូនពាក់ព័ន្ធជាមួយនឹងការឃើញតើពេលដែលយើងឃើញកូនក្រក់ខ្មៅហើយលទ្ធផលវាចេញទៅជាស្អីណាលទ្ធផលចេញទៅជាស្អីណាលទ្ធផលចេញជាស្អីអូអរគុណណាស់លោកសុខេសម្រាប់ការសៀ50ទៀតអរគុណបងសុធាធុងសម្រាប់ការសៀ20បាទអរគុណបាទ
អូចាន់ចាន់រីលក់លក់ដីឡូស្អាតស្អាតមួយស្អាតមួយហើយលោកគ្រូណាអរគុណបងកាន់លីមបាត់បាត់សួស្តីបាទសុំធ្វើការបកស្រាយអញ្ចឹងពាក់ព័ន្ធជាមួយនឹងការដែលបងប្អូនបានឃើញកូនក្រក់ខ្មៅពិតប្រកបលទ្ធផលរបស់បងប្អូនគឺរវល់តែម្ដងបាទណារវល់តែម្ដងរវល់វាមិនណាកុំធុញណាដល់ពេលឃើញហើយកុំធុញណាណាកុំធុញរវល់តែម្ដងដូចផ្ទះខ្ញុំអញ្ចឹងណានៅក្រោមអាសនៈនេះខ្ញុំដាក់សត្វតរបស់លេងពេញទៅក្រោមអាសនៈណារបស់ក្មេងលេងមួយថ្ងៃរៀបតរបស់ហ្នឹងបាទណាមួយថ្ងៃរៀបតរបស់ហ្នឹងយើងដាក់ហើយអញ្ចឹងទៅស្អែកឡើងមកមើលអារបស់ខ្លះបាទរបស់ខ្លះដួលអីចឹងទៅគ្រាន់តែអង្គុយជៀបហើយរបស់ច្រើនបាទមានឃ្លីមានតកតាមានស្អីហើយតកតាយើងដាក់ឈោដួលណាឡានអីក្លាប់កាប់ការពេញទៅក្រុមអាសនៈហ្នឹងណាក្រុមអាសនៈហ្នឹងអាហ្នឹងរវល់មួយទៀតបើសិនជាបងប្អូនបានឃើញហើយបងប្អូនទៅណាក៏គេទៀទៅតាមដែរទៅណាក៏គេទៀទៅតាមដែរបើសិនជាជានារីបើសិនជានារីគេនឹងហៅថាម៉ាក់ហើយបើមិនអោយទៅនឹងអត់កើតទេបាទគឺតាមហៅយើងតែម្ដងបាទឥឡូវបងមេងលីកុងគាត់ខមមិនអីចាំមើលខ្ញុំមើលតិចមើលបាទអមេងលីកុងកូនខ្ញុំច្រើនណាស់ឥឡូវលោកគ្រូខ្ញុំធ្វើបន្តោងកពាក់4ថ្ងៃដែរហើយខ្ញុំចេញពីហាងមកផ្ទះនិយាយក្នុងចិត្តប្រាប់កូនក្រក់ខ្មៅថាឲ្យនៅហាងជួយហៅភ្ញៀវផងម៉ាក់មកផ្ទះហើយពិតជានៅហៅមែនតែខ្ញុំបានចេញពីហាងហើយពិតជាពូកែមែនគ្រាន់តែនិយាយក្នុងចិត្តប្រាប់សោះគឺគេទទួលបានការបន់ពីយើងមែនអាហ្នឹងយើងនិយាយតែចិត្តហ្នឹងតែចិត្តទៅបានហើយវិរៈជនបានជម្រាបសួរបាទអរគុណបាទអរគុណណាអូចត្រាងគោអរគុណសម្រាប់ការសែ12ណាឥឡូវខ្ញុំសូមបន្តទៀតពាក់ព័ន្ធនឹងការដែលយើងឃើញណាពាក់ព័ន្ធនឹងការដែលយើងឃើញគឺអាហ្នឹងបងមីលីអត់បានឃើញផ្ទាល់ភ្នែកច្បាស់និយាយគ្នាទេគ្រាន់តែគាត់ដឹកក្នុងចិត្តគេជួយហើយក៏ប៉ុន្តែខ្ញុំចង់និយាយថាពេលដែលឃើញផ្ទាល់ភ្នែកនេះពេលដែលយើងឃើញផ្ទាល់ភ្នែករត់ណាយើងឡើងឡានអត់តន់ចូលឡានមុនយើងពុកណាយើងភ្លេចយកកូនប្រក់តាមខ្លួនហៅយើងនងបើថាជានារីគាត់ហៅម៉ាក់កូនទៅដែរម៉ាក់កូនទៅដែរហើយពេលខ្លះអត់ឲ្យទៅអត់បានទេពេលខ្លះចង់ទៅដើរលេងបាទអូថាភូខ្ញុំនៅវៀតណាមចង់ឃើញច្បាស់ណាស់លោកគ្រូអូបាទអញ្ចឹងសុំបន្តទៀតពាក់ព័ន្ធជាមួយនឹងពេលដែលកូនក្រក់នេះហើយយើងឃើញតបភ្នែកយើងទៅណាក៏ទៀទៅតាមដែរបាទទៅតាមសូម្បីយើងទៅការ៉ាអូខេក៏ទៀទៅតាមដែរបើសិនជាបងប្រុសវិញអូទៅការ៉ាអូខេប៉ាកូនទៅដែរណាអានឹងត្រូវទៅឲ្យគេទៅណាហើយលទ្ធផលមួយទៀតដូចយើងដើរសាទៅលើអីចឹងចៃដនឃើញអាកន្លែងហូបកន្លែងអីទាំងចាំមើលវីដេអូចាស់ខ្ញុំធ្លាប់ប្រាប់គឺទាដូចកូនយើងចឹងណាប៉ាកូនចង់ញ៉ាំអានេះណាទាណាគឺទាបាទប៉ាកូនចង់ញ៉ាំអានេះណាអញ្ចឹងសុំបញ្ជាក់ជូនដល់បងប្អូនខ្មែរក្នុងក្រៅប្រទេសគឺទាតែម្ដងទៅណាក៏ទាដែរដើរលេងក៏ទាអីក៏ទាដែរគ្រាន់តែថាមានការបើសិនជាមានការអីគឺគេប្រាប់យើងដូចថាឥឡូវចៃដនមានធ្ពុកធ្វើយើងអូធិរិតរិតខ្ញុំសៀម106ហើយលោកគ្រូយុបនេះស្ទាវហើយអរគុណអរគុណអរគុណណោះ like share like share like share មិន like មិនស្ទាវទេ like share បានស្ទាវ
ណាអរគុណណាយុទ្ធមិនអាចបាន 1k មើលថ្ងៃហ្នឹងអូ930ហើយណាចុះខ្វះតែ70ទៀត 1k បងប្អូនបងប្អូនគ្នាណាចូលរួមបងប្អូនគ្នាឲ្យបាន 1k បាទចូលរួមបងប្អូនគ្នាជាកម្លាំងនៅក្នុងការចែកចម្លែកណាឥឡូវសុំសុំហូបទឹកមួយហើយនឹងធ្វើការបកស្រាយបន្តទៀតបាទអញ្ចឹងសុំជំរាបបន្តទៀតអឺអូបងសវណ្ណមនីទូបីរវល់យ៉ាងម៉េចក៏មិនខឹងដែរឲ្យតែបានឃើញគ្រូអរគុណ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 តោះឥឡូវសុំសុំបន្តទៀតអញ្ចឹងបងប្អូនបើពេលតែគេទីទៅដាច់ខាត្រូវទៅឲ្យគេទៅណាដាច់ខាត្រូវទៅឲ្យគេទៅព្រោះអីគេទៅនេះគេមិនមែនទៅរំខានយើងទេអានេះខ្ញុំសុំផ្ដាំជាចុងក្រោយដើម្បីឲ្យបងប្អូនបានជាចំណេះដឹងឥឡូវចៃដនបើសិនជាបងប្អូនទៅក្រៅអូខេកូនក្រក់ហ្នឹងយកឃើញតបភ្នែកហើយអញ្ចឹងទៅក្រៅអូខេបើថាជាបតោងសេកោយើងដាក់សេកោយើងទៅទៅក៏ប៉ុន្តែសេកោហ្នឹងជាបតោងមែនយើងពាក់មែនតែកូនក្រក់ហ្នឹងយើងជីឡានគឺជីឡានមួយយើងយើងមើលនិយាយមួយយើងធម្មតាអញ្ចឹងឲ្យគេទៅទៅទៅក្រៅអូខេក៏ឲ្យទៅទៅព្រោះតែគេទៅហ្នឹងមិនមែនទៅដើម្បីចង់ជៀងក្រៅអូខេណាទេគេទៅតាមថែសារយើងព្រោះតួនាទីរបស់គេព្រោះតួនាទីរបស់គេគឺជាទេពដែលថែរក្សាណាជួយដល់យើងតែធ្វើតែអំពើល្អទេណាអញ្ចឹងបងប្អូនបើសិនជាទៅណាជាពិសេសបងបងបរោះណាគុំខ្មាស់អៀនណាបើបងបងថាអីចង់ទៅបៀកដែនស្រាប់តែកូនថាប៉ាប៉ាកូនទៅដែរឲ្យគេទៅទៅព្រួយកូនក្រក់ខ្មៅក៏ចេះអន់ចិត្តដែរណាអន់ចិត្តតែគេនិតគេមិនថាយើងទេតែដើម្បីឲ្យគេស្រឡាញ់យើងកាន់តែខ្លាំងឲ្យគេទៅតោះកូនទៅទៅអស់គ្នាជួយការពារប៉ាអញ្ចឹងគេទៅជាមួយយើងគេលោកកឆេងដូចកូនក្មេងអញ្ចឹងណាហើយយើងស្មាតោះនិយាយពាក្យគាត់ស្ដាប់យើងហូបប៊ីយ៉ាឬហូបស្អីឬក៏ស្អីសាច់អីហូបមិនធ្វើមិនធ្វើទៅតាមចិត្តយើងទេចូលក្រៅអូខេជៀងមិនជៀងទៅគេមកតាមយើងគេថែអាសាក៏តែត្រូវចាំបើកូនក្រក់ខ្មៅប្រាប់ប៉ាប៉ាទៅវិញអត់កើតទេប៉ាមានបញ្ហាណាបើកូនក្រក់ខ្មៅប្រាប់ប៉ាប៉ាទៅវិញមានបញ្ហាចឹងសុំបញ្ឈប់ជាបន្ទាន់ឲ្យគេគិតលុយថាយើងជាដាក់ចេញដូចឲ្យគេគិតលុយខ្វាច់ប្រត់ណាប្រត់នឹងទៅទៀតព្រោះកូនក្រក់ខ្មៅនេះគេដឹងថាមានគ្រោះថ្នាក់ឬអត់គ្រោះថ្នាក់គេថែរក្សាបាទហើយបើពាក់ព័ន្ធជាមួយនឹងយើងឃើញតបភ្នែកទៀតណាសុំឲ្យកូនក្រក់ខ្មៅថាឥឡូវកូនក្រក់ខ្មៅណាឥឡូវកន្លែងហាងវាអត់សូវដាច់សោះឥឡូវកូនជួយមើលជួយអស់ទាញណាអស់ទាញអតិថិជនឲ្យពេលខ្លាំងបាច់ចាំបាច់យើងនិយាយមកខ្ញុំធ្លាប់ប្រាប់បងប្អូនហើយយើងគ្រាន់តែនឹកក្នុងចិត្តនឹកក្នុងចិត្តនិយាយបាទអូអរគុណច្រើនហុងចាក់ជីស្ដាជំរាបសួរណាបងប្អូនពេកនឹងអរគុណណាហ្នឹងហើយអត់អីទេហងចាក់ជីស្ដាថ្ងៃ3យើងកណាត់យកថ្ងៃ3ហ្នឹងទៅថ្ងៃ3ខែកុម្ភៈហ្នឹងយើងយកអំណោយទៅជួយគាត់នៅខេត្តកំពង់ស្ពឺ2នាក់ហើយនៅភ្នំពេញម្នាក់ហ្នឹងទៅចាំយើងរៀបចំតាមហ្នឹងទៅណាថាម៉េចណាដល់ថ្ងៃថ្មីមកឲ្យលឿនណាកុំឲ្យយឺតដូចថ្ងៃមុនបាទតែមកយឺតសានេះបណ្ដៃបាទអញ្ចឹងមកតទៀតអញ្ចឹងពាក់ព័ន្ធជាមួយហ្នឹងបើសិនជាបងប្អូនទៅណាឲ្យគេទៅហើយពាក់ព័ន្ធអារឿងការដែលគេប្រាប់បើគេប្រាប់ថាអូដូចថាពងជីឡានចុះយើងនិយាយចេះស្រួលយល់ពងជីឡានជីឡានកូនក្រក់ខ្មៅប្រាប់តាប៉ាឈប់នៅហ្នឹងសិនគុំជំនះឈប់ទៅព្រោះកូនក្រក់ខ្មៅគឺជាកូនក្រក់សិលខ្ញុំត្រាប់ធ្លាប់ប្រាប់បងប្អូនចាដងហើយពាក់ព័ន្ធជាមួយនឹងរឿងកូនក្រក់សិលនេះគឺមានអតិពលខ្លាំងណាស់ខ្ញុំបាទខំប្រឹងលះបង់ការចែកម្លែកទោះបីជាមានអ្នកខ្លះជេរខ្ញុំឌីលខ្ញុំថាអញ្ចឹងថាចុះឌីលថាកូនក្រក់ខ្មៅនេះអញ្ចេះកូនក្រក់ខ្មៅនោះអញ្ចោះទាំងដែលខ្ញុំអត់មានបានប្រយោជន៍អីបន្តិចពីកូនក្រក់ខ្មៅ
ក៏ប៉ុន្តែកូនក្រក់ខ្មៅគឺពិតជាមានមែនហើយអ្នកដែលបានឃើញឥឡូវមានមកបដាបដាបងប្អូនឃើញច្រើនណាស់ឥឡូវបងប្អូនឃើញច្រើនណាស់ពាក់ព័ន្ធជាមួយនឹងការយកតថាអាសាសួរថាខ្ញុំបានប្រយោជន៍ពីការលក់ឈើខ្មៅនឹងអត់អត់ទេអត់មានលក់ឈើខ្មៅទេណាសួរខ្ញុំបានផលប្រយោជន៍ពីការឆ្លាក់អត់អត់ទេអត់មានឆ្លាក់ទេជាងគាត់អ្នកឆ្លាក់ណាអ្នកណាលក់ឈើខ្មៅគឺលក់អ្នកណាគេស្រោបទៅណាបងប្អូនទទួលផលប្រយោជន៍ច្រើនណាមហាសាពីអ្វីដែលខ្ញុំចែកលេខចំណេះដឹងហើយសួរថាខ្ញុំបានអីខ្លះពីកូនក្រក់បានអីខ្លះបងប្អូនចង់ដឹងអត់ថាបានអីខ្លះពីកូនក្រក់ខ្មៅណាបងប្អូនចង់ដឹងអត់ឥឡូវខ្ញុំសុំសួរបងប្អូនចង់ដឹងអត់ថាខ្ញុំបានអីពីកូនក្រក់ខ្មៅណាឥឡូវបងប្អូនចង់ដឹងអត់បើមិនចង់ដឹងខ្ញុំចង់ខ្ញុំបានធ្វើការបកស្រាយប្រាំកុំឲ្យថាលេខលោកគ្រូអុជសផលមិនដែរណាធ្វើអីមិនចង់បានអីទេវាមិនដែរចង់បានខ្ញុំចង់បានតើសួរខ្ញុំបានអីពីកូនក្រក់ខ្មៅឥឡូវបងប្អូនចង់ដឹងអត់តោះបើចង់ដឹងខ្ញុំចង់ម្នាក់មួយបាទណាបើចង់ដឹងខ្ញុំចង់ម្នាក់មួយណាណាបាទអូណារ៉ាកូនក្រក់ខ្មៅខ្ញុំគ្នា5នាក់មានស្រីមានប្រុសតែឃើញតែក្នុងសបិនហើយឮតែសំឡេងអូយើងឃើញនៅក្នុងសបិនតែឮសំឡេងខាងក្រៅគេណារ៉ាយើងឃើញក្នុងសបិនតែឮសំឡេងខាងក្រៅបាទបងមេងលីកុងដូចខ្ញុំអញ្ចឹងសូមឲ្យកូនក្រក់ខ្មៅជួយអុសទាញភៀវឥឡូវអុសទាញភៀវមកមែនភៀវឲ្យតែមកម្ដងហើយគឺមកម្ដងទៀតអឺហ្មងគឺជាប់ចិត្តពិតជាពូកែ 100% ហ្នឹងហើយអាហ្នឹងគាត់តាក់តាក់អ្នកប្រើនេះបាទបាទការស្រឡាញ់រាប់អានពីបងប្អូនបាទត្រឹមត្រូវបាទបាទនេះសានភិយៈក៏ដាក់នៅបានតាគីជីណាអាហ្នឹងក៏ត្រឹមត្រូវមកបានការស្រឡាញ់ពីបងប្អូនហើយបានគីជីក៏ត្រឹមត្រូវណាបាទឥឡូវបងប្អូនចង់ដឹងអត់បាទបាទអូបាទបងសល់អូខេបាទបាទឥឡូវបាទអីខ្លះបងប្អូនចង់ដឹងបាទតោះឥឡូវបងប្អូនតោះបើសិនជាចង់ដឹងតោះសូមជួបរួមតអស់គ្នាណាថ្ងៃនេះសូមបងប្អូនតអស់គ្នាចូលរួមជាស្នាមឯដងណាហើយបង្កើនជាការ share តអស់គ្នាម្នាក់មកแชร์ម្នាក់មកแชร์អូអរគុណច្រើនណាកូនហេណាលីអរគុណណាណាជម្រាបសួរដូចគ្នាបាទវ៉ាន់ដេតថេមចុះបើថែមប៉ុនទីកសល់ឲ្យកូនក្រក់មិនដែរអូបាច់ឯងបាច់ឯងចាំតិចចាំខ្ញុំបកស្រាយតោះអូចង់ដឹងណាឥឡូវចង់ដឹងតបងប្អូនតោះចូលរួមស្នាមឯដងតអស់គ្នាហើយចូលរួមជាការសែតអស់គ្នាដើម្បីជាការចែកលេខអស់គ្នាតបងប្អូនតអស់គ្នាណាជាការចែកលេខអស់គ្នាណាសូមហូបទឹកមួយសិនណាបាទអូបងអូសេស្អាតអ៊ំជាបានពឺល្អត្រឹមត្រូវនឹងត្រឹមត្រូវដែរតោះណាសូមជាស្នាមឯដងតអស់គ្នាបងប្អូនតោះចូលរួមហើយជាការសែម្នាក់មួយតអស់គ្នាបាទខ្ញុំសូមហូបទឹកមួយសិនអូបានមកខេឯណាតោះឥឡូវចូលរួមតអស់គ្នាណាឲ្យឡើងបានមកខេមួយតម្នាក់មកសៀមអ្នកមកសៀមបាទឥឡូវសូមធ្វើការបកស្រាយអូបងហៀងគ្រូខ្ញុំស្យាប់72គ្រប់អរគុណអរគុណសម្រាប់ការសៀមណាបាទអរគុណចាំបងហៀងឥឡូវខ្ញុំសូមធ្វើការបកស្រាយបាទបងព្រៀបសផនបានឲ្យគេស្គាល់ថាជាក្បួនបាក់ខ្មែរត្រឹមត្រូវបាទត្រឹមត្រូវព្រៀបសផនគាត់ខមនេះពិតជាត្រឹមត្រូវពាក់ព័ន្ធនឹងការដែលគេជីចោះយើងជាអ្នកចែកលេខវិជាមកផុតទេអារឿងគេជេរគេបចោលនោះសុកចិត្តទទួលយកចោះលៀបគ្រោះលៀបថ្មណាឲ្យគេប្រមាថយើងយ៉ាងម៉េចយ៉ាងណាក៏ដោយតែយើងត្រូវបានមហាជនគាត់ស្រឡាញ់គ្រប់គ្រងពេញចិត្តដោយបងមេងលីកុងគាត់ធ្វើបានឃើញបងព្រៀបសផនគាត់ធ្វើបានឃើញបងប្អូនជាច្រើនទៀតគាត់ធ្វើបានឃើញគាត់មានការជឿជាក់មានការស្រឡាញ់ចូលចិត្តក៏ប៉ុន្តែអ្វីដែលសំខាន់នោះគឺជាការកំណត់ត្រាជាក្បួនរបស់ខ្មែរយើងផ្ទាល់ណាជាការកំណត់ត្រាជាក្បួនរបស់ខ្មែរយើងផ្ទាល់
គ្មានអ្នកណាហ៊ាននិយាយថាក្បួនកូនក្រក់ខ្មៅនេះជាក្បួនរបស់បងទេណាទេព្រោះខ្ញុំអ្នកឡាយមុនគេខ្ញុំអ្នកប្រកាសមុនគេអ៊ុចសផលបាទអត្រីស័ព្ទដាក់សោនឹងចោអ៊ុចសដាក់សោផលនឹងលោអ៊ុចសុផលអ៊ុចសផលអ្នកចែកចម្លែកក្បួនកូនក្រក់ខ្មៅនេះជូនកូនខ្មែរទាំងក្នុងនិងក្រៅប្រទេសហើយក៏សុំថានេះជាការថែរក្សាជាការអភិរក្សអ្វីដែលជារបស់ខ្មែរណាអ្វីជារបស់ខ្មែរអញ្ចឹងបងប្អូនខ្មែរទាំងក្នុងនិងក្រៅប្រទេសបើសិនជាបងប្អូនជឿណាមិនមែនធ្វើសម្រាប់តែប្រទេសខ្មែរទេបងប្អូននៅបារាំងក៏ដោយណាខ្ញុំសូមប្រកាសអូជម្រាបសួរបងវណ្ណាបាទគ្នាគ្រប់ដូចគ្នាណាខ្ញុំសូមប្រកាសខ្ញុំសូមប្រកាសណាបាទចន្ទសិយាមកពីវាចណែនមកពីវាចណែនវាអត់មានក្បួនផ្ទាល់ខ្លួនវាចែកអញ្ចឹងវាចណែនហើយណាអ្នកអត់ក្បួនគេចណែនគេចណែនតើនឹងរឿងរបស់គេតើអ៊ុយសុផលមានបាទអ៊ុយសុផលច្បាស់អញ្ចឹងបងប្អូនខ្មែរខ្ញុំសូមប្រកាសបងប្អូនខ្មែរទាំងក្នុងប្រទេសនិងក្រៅប្រទេសមិនថាប្រទេសណាមិនថាគាត់នៅបារាំងនៅអាមេរិកនៅណាទេបើគាត់ជឿជាក់គាត់ធ្វើគាត់ពិតជាឃើញខ្ញុំសូមបញ្ជាក់ណាបើគាត់ជឿជាក់គាត់ធ្វើគាត់ពិតជាឃើញអញ្ចឹងពេលដែលគាត់ឃើញហើយណាខ្ញុំសូមបញ្ជាក់ជូនទៅដល់បងប្អូនខ្មែរទាំងក្នុងនិងក្រៅប្រទេសបើសិនជាគាត់ឃើញហើយរហូតដល់ថ្នាក់ណាសូមបញ្ជាក់ជូនបងប្អូនខ្មែរទាំងក្នុងក្រៅប្រទេសរហូតដល់ថ្នាក់គាត់អាចឃើញតលភ្នែកទៀតអញ្ចឹងជារឿងប្របីណាគេតាមថែសារគាត់មួយជីវិតភ្លេចមិនបានទេហើយអ្វីដែលខ្ញុំបាទចង់បានបំផុតនោះមិនមែនថាអ៊ុយសុផលអត់ចង់បានទេធ្វើអីក៏ចង់បានដែរវាមិនដែរណាធ្វើអីមិនចង់បានទេអឺអ្នកនិយាយថាអូខ្ញុំធ្វើនេះក៏មិនចង់បានអីមិនចង់បានអីទេចង់បានចង់បានថានេះជាក្បួនរបស់ខ្មែររក្សាទុកដល់កូនខ្មែរចំនួនក្រោយកុំឲ្យបាត់ហ្មងណាកុំឲ្យបាត់ហ្មងខ្ញុំចាំដល់ពេលគេយកទៅបាត់គេដើមទៅបាត់ហើយបានមកធ្វើអាចោអាថោអាលួចបាក់ខ្មែរចេះចុះអាពេលមានមនុស្សកំពុងតែអភិរក្សកំពុងតែចែកម្លែកនេះមិនជួយគ្រប់គ្រងមកមិនជួយសេះគិតតែចូលមកជីគាត់ចូលមកជីតែវាជាសំណាងជីបុណ្យកុសលល្អជាសំណាងជីបុណ្យកុសលល្អដែលបត់បានដែលបានបងប្អូនខ្មែរតែក្នុងកៅប្រទេសធ្វើជាជញ្ជាំងធ្វើជារនាំងណាស់ធ្វើជាអើក្រោះការពារធ្វើជាការបណ្ដេញនៅពពួកបាទសង្គមដែលចូលមកកកោបាទអញ្ចឹងខ្ញុំបាទក៏សូមអរគុណបាទសូមអរគុណដល់បងប្អូនកូនចៅខ្មែរយើងទាំងអស់គ្នាដែលមានការចូលរួមណាស់សាមគ្គីគ្នាក្នុងការអភិរក្សបួនទូទាយខ្មែរមិនឲ្យបាត់បង់ព្រោះក្បួននេះបាទលោកតាផុនក៏ប្រាប់ខ្ញុំថាបាទរាប់រយឆ្នាំហើយគ្រូគឺអត់ឲ្យអ្នកណាដឹងទេគឺទុកចែកតគ្នាបើមិនជាលោកតាផុនក៏ស្លាញ់ខ្ញុំគឺគាត់ចែកឲ្យខ្ញុំហើយបើខ្ញុំស្លាញ់អ្នកណាគេខ្ញុំចែកឲ្យអ្នកណាបន្តទៀតអើចោះចៃដនអ្នកក្រោយនោះគាត់កើតជំងឺកាំងបេះដូងស្លាប់មិនបានចៃឲ្យគេទៅវាមិនបាត់ទេក្បួនខ្វាយយើងប៉កែចងប់ក្បួនកូនក្រក់ខ្វាយនេះប៉កែចងប់នោះបាទនិយាយអាខ្វាយខ្ញុំមិនមែនយីលេខសើចចង់ប៉កែចងខ្លាំងជាងអាកូនក្រក់មនុស្សយើងដែលធ្វើមួយមួយនោះផងមិនបាទខ្ញុំនិយាយថាប៉កែខ្លាំងជាងកូនក្រក់មនុស្សដែលធ្វើមួយមួយព្រោះអីហីគ្រូសផលនិយាយដូចជាត្រឡប់តលិនម្ដងថាវិញ្ញាណកូនក្រក់មនុស្សនឹងមកនៅមិនក៏ទៅជាប៉កែជាងវិញ្ញាណកូនក្រក់មនុស្សហើយបងប្អូនចង់ដឹងអត់ដល់បងប្អូនចង់ដឹងអត់ពាក់ព័ន្ធនឹងខ្ញុំនិយាយវិញទេបងប្អូនព្រោះអ៊ុចសផលនិយាយអ៊ុចសផលមានការចែកលេខច្បាស់នោះអត់ចេះតែនិយាយតែប្រទេសតែប្រដាតាមតែដឹកឃើញទេហើយពាក្យតែចែកលេខគឺចែកលេខអត់មានមកលក់មកអីនេះទេណាឥឡូវបងប្អូនចង់ដឹងអត់បាទអូបងឌីជំរាបសួរប៉ាជំរាបសួរកូននេះគ្នាណាបងប្អូនចង់ដឹងអត់ហេតុអីបានជាខ្ញុំនិយាយថាកូនក្រក់ខ្មៅនេះវាប្រកែកយ៉ាអស់ទៅប្រកែកជាងកូនក្រក់ដែលគេវះចេញពីពោះមនុស្សផងបកាយលក្ខណៈបកាយរបៀបមិនចង់ដឹងអត់បងប្អូនតោះបើសិនជាចង់ដឹងតោះ
ចូលរួមទាំងអស់គ្នាជាស្នាមពីដងទាំងអស់គ្នាជាការសែទាំងអស់គ្នាជាការចែកដីទាំងអស់គ្នាជាការចូលរួមទាំងអស់គ្នាព្រោះនេះជាក្បួនរបស់ខ្មែរហើយកូនខ្មែរគ្រប់លោកមានសិទ្ធិអាចធ្វើមើលឃើញគ្រប់គ្នាដោយធ្វើតាមក្បួនខ្ញុំប្រាប់ណាមើលវីដេអូខ្ញុំឡើងវិញអ្វីដែលខ្ញុំចែកលេខបាទអូរឿងអ៊ីនត្រាបាត់ថ្វាយអង្គមគ្រប់ដូចគ្នាបាទអរគុណបាទដល់ឥឡូវចង់ដឹងមកបងប្អូនតោះជាស្នាមពីដងទាំងអស់គ្នាចូលរួមបន្តទាំងអស់គ្នាជាការសែទាំងអស់គ្នាតោះឥឡូវឲ្យបានមក KP មកបងប្អូនតោះចូលរួមទាំងអស់គ្នាឲ្យបានមក KP ទាំងអស់គ្នាតោះចូលរួមទាំងអស់គ្នាម្នាក់មកសែម្នាក់មកសែអត់ច្រើនទេបងប្អូនតោះចូលរួមអូចម្រើនសេចក្តីជូនពរសេចក្តីស្អាតណាស់សម្រាប់ការដឹកគ្នាជាងវិញចង់ព្រោះលោកគ្រូខំខ្លាំងណាស់ពិសាទឹកផងអរអរគុណអរគុណអរគុណហុកទឹកសិនបាទអរគុណអរគុណណាអរគុណអរគុណតោះបងប្អូនតោះស្នាមពីដងឲ្យសែអស់គ្នាខ្ញុំនឹងធ្វើការបកស្រាយឲ្យបញ្យល់បងប្អូនបានយល់បាទអូខេត្រាំត្រូវស្ពនឆេស្ពនត្រជាក់គាត់ខមមិនត្រូវបាទមើលយូរចេះច្រើនល្អបាទហេបើអោយរៀនមុនអាគមទៀតទៅតឡនេះស្ពនឆេស្ពនត្រជាក់គាត់ថាព្រោះកូនក្រក់ខ្មៅព្រោះកូនក្រក់ខ្មៅគេមានគ្នាច្រើនត្រាំត្រូវបាទលើកស៊ីខេព្រោះមានតួអង្គច្រើនជាងកូនក្រក់មនុស្សអូខេត្រាំត្រូវអឺខ្ញុំដឹងព្រោះអឺខ្ញុំដឹងព្រោះស្ដាប់លោកគ្រូចានអរគុណអរគុណបាទបាទអរគុណអរគុណបាទអឺគឺបង្រៀនវាឲ្យព្រោះលោកគ្រូនិយាយមកការមុនអូខេអូខេបាទបាទអូខេតោះធ្វើការបកស្រាយអូជំរាបសួរប៉ាអស់ថ្មមួយបាទអូអរគុណចានអរគុណអឹងមុតហេងអរគុណដែលគេគ្រប់ណាសម្រាប់ការរាប់អានបាទគុណគ្រប់ប៉ាជីប៉ាអរគុណណាជូនពរណាទាំងក្រុមគ្រួសាររបស់កូនអឹងមុតហេងជួបតែក្តីសុខអរគុណដែលគេគ្រប់បាទព្រោះគេជាទូអង្គកាន់សិលអូខេត្រឹមត្រូវសិតត្រូវទាំងអស់បាទត្រូវទាំងអស់បាទអរគុណណាសម្រាប់ការដែលបងប្អូនទស្សនាឲ្យបានទទួលនៅចំណេះដឹងបាទខ្ញុំខ្លាចតែចេបបញ្យលជូនទៅដល់បងប្អូនហើយបងប្អូនអត់ជុលបាទអូប៉ៅប៉ៅសុកឈីប៉ៅសុកអីសុកអីទេញាក់ជាអានសោះក្រោយសុកឆេងអឺមកពីកូនក្រក់ខ្មៅតាំងសិលចានត្រឹមត្រូវបាទអឺតូតាស៊ីងហ្គើអញ្ចឹងចង់ដឹងលោកគ្រូតាមខ្ញុំគិតព្រោះកូនក្រក់ខ្មៅមានអាយុកាលយូរមកហើយអូខេបាទឥឡូវតោះសូមធ្វើការបកស្រាយហេតុអីបានជាខ្ញុំនិយាយថាកូនក្រក់ខ្មៅនេះវាប្រកែកជាងកូនក្រក់មនុស្សអ្នកខ្លះគាត់ឆ្ងល់ហាគេលោវិញ្ញាណកូនក្រក់មនុស្សមកនៅក្នុងហ្នឹងឯងមិនក៏ខ្លាំងជាងកូនក្រក់មិនក៏ខ្លាំងជាងកូនក្រក់មនុស្សឥឡូវខ្ញុំបញ្យល់បាទស្កាត់ចំណាយក្រដាស់មួយទៀតឥឡូវយើងបញ្យល់ថានេះជាណាជាអីណាខ្ញុំសូមបញ្យល់ណាបងប្អូនបងប្អូនទាំងអស់គ្នាសូមចូលរួមបងប្អូនទាំងអស់គ្នាជាស្នាមពីដងទាំងអស់គ្នាកុំភ្លេចសៀម្នាក់មកសៀម្នាក់មកសៀថ្ងៃនេះយកមកយកមកខេឡើងឲ្យឡើងមកខេ2បងប្អូនទាំងអស់គ្នាតោះចូលរួមបងប្អូនទាំងអស់គ្នាឥឡូវខ្ញុំចាប់ដើមធ្វើការបកស្រាយឲ្យបញ្យល់ឲ្យបងប្អូនងាយយល់បាទឲ្យងាយយល់ឥឡូវយើងនិយាយចាប់ដើមពីណាឲ្យបងប្អូនកុំភ្លេចណាចូលរួមជាស្នាមពីដងឲ្យសៀទាំងអស់គ្នាណាព្រោះចែកម្លេចគឺចែកម្លេចឲ្យបងប្អូនបានដឹងឥឡូវខ្ញុំសូមបញ្យល់បន្តិចពាក់ពាន់អូយបងឌី55គ្រប់អរគុណដល់ក្តីគ្រប់សម្រាប់ការសៀណាអត់សៀអត់ស្ទៀវឯសៀបានស្ទៀវហើយយើងនិយាយលេងណាបងប្អូនណាយើងនិយាយលេងបានសប្បាយណាមក K2 ហើយអូមក K2 អូអរគុណណាបាទណាចូលរួមបងប្អូនគ្នាណាចូលរួមបងប្អូនគ្នាណាដែលយើងចេះនិយាយលេងចេះអឺមិនសៀមិនស្ទៀវយើងនិយាយលេងណាឡៃសៀសៀឡៃសៀឡៃឡៃសៀមិនសៀមិនស្ទៀវអូអរគុណណាហើយថ្ងៃនេះដល់ឃើញម៉ាក់មីងឡុងគាត់ចូលគេនេះដល់ឃើញម៉ាក់មីងឡុងមកគាត់ឃើញហ្នឹងកូនក្រក់ខ្មៅក៏គាត់ឃើញដែរតោះឥឡូវខ្ញុំសូមធ្វើការបកស្រាយសិនឥឡូវខ្ញុំសូមបញ្ជាក់ចាប់ដើមត្រឹមវគ្គបរោះម្នាក់នារីម្នាក់តាក់តងគ្នាណាបរោះម្នាក់នារីម្នាក់តាក់តងគ្នាអញ្ចឹងបានគ្នាជាប្តីប្រពន្ធហើយហើយបរោះនោះបោកនារីនោះដោយប្រើពាក្យពេចន៍ឲ្យបោកគេហៅថាបោកដោយលក្ខណៈ
សាហាវគ្រូខឹងបំផុតហើយថោកទាបបំផុតណាអញ្ចឹងរហូតដល់ថ្នាក់លួងលោមនាងវះពោះយកកូននឹងចេញមកណាឥឡូវយកចេញមកយើងចាត់ទុកថានេះជាកូនណាយើងចាត់ទុកថាកូនអញ្ចឹងឪពុកនេះបានរៀនវិជ្ជាធ្មប់ចេះសពគ្រប់អស់ហើយអញ្ចឹងឪពុកនេះចាប់ដើមយកកូននេះព្រាមពេលដែលវះកូននឹងហើយព្រាមយកកូនមកឥឡូវខ្ញុំហែកអាលេឲ្យចេញជាជើងចុះណាណែឲ្យចេញជាជើងបាទអូយដឹកដើមដល់ម៉ាក់មីឡុងជម្រាបសួរបាទទើបមកដល់អូយបងស្រីស្អាតទឹកដឹកដើមបងមិញចូលមកព្រាមហ្នឹងហើយអរគុណច្រើនណាបងម៉ាក់មីឡុងហើយពងនិយាយរឿងកូនខកបងតិចទៀតនិយាយឡើយណានេះសិតតអ្នកដែលធ្លាប់ឃើញជឿជាក់លើកូនក្រក់ខ្មៅដែរមិនមែនគ្នាខ្ញុំទេណាគុំច្រឡំបាទឆាតសួរគាត់ទៅណាដូចបាទនេះឧទាហរណ៍នេះបញ្យលអញ្ចឹងចាប់ដើមយើងថាអានេះជាកូនដែលយកចេញពីពោះមនុស្សមកអញ្ចឹងយកមកភ្លាមគាត់យកចេញមកភ្លាមមកផ្លែងាប់ហើយអត់មាននៅរស់ទេអញ្ចឹងអាពុកដែលរៀនវិជ្ជាធ្មប់ហ្នឹងយកកូនហ្នឹងមកអាំងឲ្យក្រៀមអញ្ចឹងពេលដែលក្រៀមហើយឪពុកនឹងចាប់ដើមប្រើសិលដើម្បីអន្ទងវិញ្ញាណព្រលឹងកូនកក់ហ្នឹងអន្ទងគេថាអន្ទងព្រលឹងវិញ្ញាណកូនកក់ហ្នឹងឲ្យមកនៅក្នុងរូបកូនកក់ហ្នឹងអញ្ចឹងបន្ទាប់ពីអន្ទងហើយឪពុកនឹងចាប់ដើមយកខ្សែសីមាចងវិញ្ញាណហ្នឹងចងណាចងដើម្បីអីដើម្បីទុកប្រើកូនកក់ហ្នឹងកុំឲ្យវារត់ទៅណាចងអូយបងលឹមហេងអ្នកនឿងសៀ5អរគុណដល់ក្តីគ្រប់បងបានអរគុណណាសៀ5អឺហើយលោកគ្រូចូលភេកបានស្ទៀវហ្នឹងហើយសៀ5បាទមិនសៀមិនស្ទៀវសៀស្ទៀវអស់គ្នាតោះឥឡូវបន្តទៀតអញ្ចឹងពេលដែលចងវិញ្ញាណហ្នឹងហើយសម្រាប់យកមកប្រើសួរថាវិញ្ញាណនៅក្នុងកូនក្រក់មនុស្សនេះមានវិញ្ញាណប្រមាណវាមានតែមួយទេហើយជាវិញ្ញាណដែលគេចងឃុំឃាំងទៀតអញ្ចឹងឪពុកដែលជាធ្មប់ហ្នឹងបងរៀននៅសិលសាស្ត្រខ្លះៗមួយចំនួនដែលឪពុកនឹងចង់បរៀនបរៀនឲ្យកូនក្រក់នឹងចេះទាំងអស់ណាចេះក្នុងនឹងអញ្ចឹងសូមបញ្ជាក់ក្នុងនេះមានតែវិញ្ញាណកូនក្រក់តែមួយទីចោះទំរំកូនក្រក់ខ្មៅម៉ងនេះណាដូចម៉ាក់ដូចអឺណាបងមេងលីគង់បងមេងលីគង់សុំទៅគេងហើយព្រោះខ្លាចស្អែកទៅកន្លែងរកស៊ីអត់តាន់ព្រោះភៀវចូលចានផងជម្រាបលាអូអរគុណខំប្រឹងណាបងណាឲ្យឆាប់បាន500ចិត្តជីណាណាលក់ឲ្យបានដាច់លុយច្រើនច្រើនណាឆាប់បាន500ចិត្តជីណាបងខ្លាចយីអ្នកមានខ្ញុំសប្បាយចិត្តណាអត់មានត្រូវការអីពីបងទេឲ្យតបងមានក្តីសុខមានលុយមានកាក់ទឹកខ្ញុំសប្បាយចិត្តហើយបាទក្នុងនាមជាខ្មែរដូចគ្នាមិនអាចចាំបាច់អីនេះទេអញ្ចឹងខ្ញុំប្រៀបធៀបកូនក្រក់ខ្មៅនេះមានតួអង្គដូចបងមេងលីគង់អញ្ចឹងគាត់ថាគាត់ឃើញគឺមាន3ប្រុស2ស្រី1នៅក្នុងកូនក្រក់ខ្មៅនេះតែមួយទេមួយមានដល់3ចុះមួយនេះមានតែមួយហ្នឹងហើយចុះមិនបើយើងប្រៀបទៅមិនខ្លាំងស្មើនឹងនេះហើយម្យ៉ាងទៀតកូនក្រក់នេះណាខ្ញុំបញ្យល់តិចទៀតបញ្យល់បន្តតិចទៀតណានេះដែលខ្ញុំបញ្យល់មិនបានថាក្នុងនេះមានតែមួយទេក្នុងនេះមានដល់តែ3ណាមិន3តែអ្នកខ្លះមានច្រើនជាងហ្នឹងទៀតអញ្ចឹងមួយនឹង3ណាខ្លាំងជាងណាខ្ញុំបញ្យល់អញ្ចឹងបន្ទាប់ពីកូនក្រក់ដែលធ្វើនៅក្នុងនេះណាបងប្អូនទាំងអស់គ្នាតោះជាសាមីដូនតអគ្នាម្នាក់មួយម្នាក់មួយផ្ដល់កម្លាំងចិត្តហើយ share តអគ្នាបងប្អូនបាទ like share like share តអគ្នាណាមិន like មិន share មិន steal ទេតចូលរួមតអគ្នាណាយើងនិយាយលេងឲ្យសប្បាយបងប្អូនបាទកុំប្រកាន់ណាយើងសប្បាយបាទយើងស្វែងយល់ចំណេះដឹងតអគ្នាយើង share តអគ្នាបាទអូខ្ញុំមានប្រុសមួយស្រីមួយណាអ្នកបងខាងណារ៉ាគាត់ថាគាត់មានប្រុសមួយស្រីមួយនេះមានដល់12នោះបាទឥឡូវខ្ញុំសុំហូបទឹកមួយតបងប្អូនស្នាមមីដូនតអគ្នាហើយ share តអគ្នា share តអគ្នា share តអគ្នាណាស្នាមមីដូនសាមដៃ share តអគ្នាសុំហូបទឹកសិនណា
បាទតបបន្តទៀតបាទណាជួបចូលរួមទាំងអស់គ្នាកុំភ្លេចបងប្អូនបាទបាទចូលរួមទាំងអស់គ្នាណាណាជាស្នាមពីដងសាមដែរហើយសៀកទាំងអស់គ្នាបាទអញ្ចឹងបន្តទៀតអញ្ចឹងពាក់ព័ន្ធណាបាទអូអរគុណច្រើនសម្រាប់មក K3 អរគុណណាស់សម្រាប់ការសាម K3 អូស្រីនេតហាយអរគុណអរគុណអញ្ចឹងខ្ញុំសូមបន្តទៀតពាក់ព័ន្ធចំណេះដឹងនេះគឺជាចំណេះដឹងដែលល្អបំផុតដែលបងប្អូនគួរតែមានហើយយើងធ្វើហើយលក់ដូរអ្នកនេះបងមេងលីគុំគាត់អ្នកផ្ទាល់គាត់ឃើញឥឡូវលក់ដូរដាច់ដាច់ណាស់ឥឡូវគាត់ដាច់មែនទែនឥឡូវបន្តពាក់ព័ន្ធពាក់ព័ន្ធជាមួយនឹងកូនក្រក់នេះឥឡូវវាមានតែវិញ្ញាណមួយឯងក៏ប៉ុន្តែស្រាប់តែអូមុខកាពីបាទសួស្តីកូនណាចូលរួមសៀកអស់គ្នាកូនសៀកបានច្រើនណាបំសៀកមិនស្ទាវទេកូនតោះឥឡូវបន្តបាទអឺមិនឆ្នាក់3 1អឺ1នឹងអឹងមិនឆ្នាក់3 1ហ្នឹងហើយលើបន្តទៀតអញ្ចឹងខ្ញុំឧទាហរណ៍មួយទៀតពីលដែរបាទអឺឈប់ឈប់អឺស្មីស្មីអរគុណលោកគ្រូដែលចែកចម្លែកចំណេះដឹងថ្ងៃនេះឲ្យបានភ្លឺភ្នែកខ្ញុំគេងមុនហើយអរគុណអរគុណអរគុណចានស្មីស្មីណាអរគុណអូសៃសៃអឺដោយសារតែចង់បានភាពខ្លាំងពូកែសុខចិត្តវះពូប្រពន្ធសម្រាប់កូនខ្លួនឯងពិតជាមនុស្សសាហាវគ្រូខៅចិត្តអន់ជាងសត្វទៀតហ្នឹងហើយត្រូវសៃសៃនិយាយអស់ទៅវារៀនវិជ្ជាធ្មប់ពួកធ្មប់ហ្នឹងគឺអញ្ចឹងចរិតវាអញ្ចឹងឥឡូវបន្តឥឡូវសុំបន្តទៀតឥឡូវខ្ញុំនិយាយបន្តទៀតបងប្អូនហិតតយល់អញ្ចឹងពីលដែរអូម៉ាក់មេងឡុងលោកគ្រូខ្ញុំឃើញកូនក្រក់អាឃើញកូនក្រក់អំរីមិនកូនក្រក់អំរីមិនទៅអូកូនក្រក់អំរីមិនទៅបាទអូមុខកាពីមិនស្ះអត់ស្ទាវទេប៉ាអរគុណអឺអឺកូនក្រក់អឺកូនខ្មែរអមតៈឈើកញ្ញូងឆ្លាក់អអត់ទេខ្ញុំជម្រាបឲ្យជម្រាបទៀតឈើខ្មៅគឺប្រើតែឈើខ្មៅអត់មានឈើអីផ្សេងទេបាទខ្ញុំអត់បកស្រាយទៀតទេនិយាយតែពីឈើខ្មៅគឺប្រើតែឈើខ្មៅតែអត់មានយកឈើអីផ្សេងមកប្រើទេបាទអូអេងឡៃបាទអរគុណច្រើនហាយហាយហាយអរគុណណាអេងឡៃអរគុណដល់ក្តីគ្រប់សម្រាប់ការរាប់អានណាចូលរួមសៀរអរគុណអេងឡៃបាទអឺបងព្រៀបសផតសៀរដើម្បីស្ទៀវសៀរដើម្បីចំណេះដឹងកូនខ្មែរគ្រប់រូបសៀរដើម្បីលើកទឹកចិត្តអឺដល់អឺអ្នកចែកម្លែកអរគុណអរគុណអរគុណអឺគាត់ច្រឡំជាព្រះកណេះទេមើលទៅអូប្រហែលជាគាត់ច្រឡំហ៎តោះឥឡូវសុំបន្តិចឥឡូវសុំបន្តិចឥឡូវខ្ញុំឧទាហរណ៍កូនក្រក់នេះណាកូនក្រក់នេះណាសុំបញ្ជាក់ជូនដល់បងប្អូនខ្មែរនៅក្នុងក្រៅប្រទេសអឺបងប៊ូខ្ញុំចង់រៀនលោកគ្រូយកប្រមាណហោះអស្ចារ្យណែឯងគ្មានលទ្ធភាពឲ្យលុយខ្ញុំទេណាខ្ញុំនិយាយអស់ទៅអ្នកឯងគ្មានលទ្ធភាពទេណាអ្នកឯងគ្មានលទ្ធភាពនឹងយកលុយមករៀនជាមួយខ្ញុំទេខ្ញុំនិយាយប៉ុណ្ណេះមិនមែនមើងងាយទេបងប៊ូណាខ្ញុំនិយាយមួយម៉ាត់បងគ្មានលទ្ធភាពអាចយកលុយមករៀនជាមួយខ្ញុំទេចំណេះដឹងរបស់ខ្ញុំគឺមិនអាចយកលុយមកកាត់ថ្លៃឬយកលុយមកបោះលើក្បាលខ្ញុំទេណាខ្ញុំសូមបញ្ជាក់ណាតែខ្ញុំនិយាយតែប៉ុណ្្នឹងបានទេបាទព្រោះអីការដែលខ្ញុំចែកចម្លែកចំណេះដឹងគឺខ្ញុំចែកដោយបេះដូងខ្ញុំពិតចែកជូនដល់ខ្មែរអត់មានត្រូវការ100លុយខ្មែរទេតែបើពាក់ព័ន្ធជាមួយនឹងថាអារៀនយកប្រមាណសុំទោសមិនអាចទេណាមិនអាចទេមិនអាចយកលុយមកទិញខ្ញុំបានទេបាទបូរ៉ាប៉ាជីងលីងបានមើលលោកគ្រូកាមចំណេះអរគុណច្រើនតោះឲ្យសុំធ្វើការបកស្រាយអញ្ចឹងខ្ញុំបញ្ជាក់ជូនបងប្អូនទាំងអស់ដែលកំពុងទស្សនាចំណេះដឹងរបស់ខ្ញុំគឺគ្មានអ្នកណាដែលអាចយកលុយមកទិញខ្ញុំបានទេតែចំណេះរបស់ខ្ញុំបាទគឺចែកជូនកូនខ្មែរដោយមិនត្រូវការ100លុយខ្មែរណាអញ្ចឹងសូមធ្វើការបកស្រាយបាទញ៉ក់ខឹងទេបងប្អូនខ្ញុំញ៉ក់ខឹងទេប៉ុន្តែគាត់ថាខ្ញុំចង់ប្រាប់ឲ្យបានជាបាទបាទ
សំអាងការហេងហេងខ្ញុំមានឈើខ្មៅដែលឆ្លាក់នៅណាដឹងទីឆ្លាក់ណាឆ្លាក់ទៅខ្ញុំអត់ដឹងទីពាក់ព័ន្ធរឿងឆ្លាក់រឿងអីតោជាងខ្លួនឯងព្រួយអុចសផលចែកលេខគឺអត់មាននេះទេបាទអត់មានទៅអីណាចែកលេខអូដល់តែឆ្លាក់នោះជាងនោះទឹកដៃគេល្អឆ្លាក់ទៅត្រូវសង់ដែរអានោះអត់ទេមិនមែនចែកលេខទេគេហៅបោកអានោះបោកជាប្រព័ន្ធអានោះមិនមែនធម្មតាទេបាទអារឿងឆ្លាក់តែឆ្លាក់នេះណែទៅទិញឈើនេះណែស្រោបនេះគេស្រោបល្អអានោះអត់ទេអានោះបោកជាប្រព័ន្ធហើយអូយបងឌីឌីបាទជម្រាបសួរបងនៃក្តីគ្រប់បាទអរគុណអរគុណបាទឥឡូវសុំបន្តទៀតបាទអឺបងភៀសសផនលួយអត់ណីសម្រាប់បេះដូងអ្នកចែកម្លែកអ្នកបំរើដល់គូខ្វាយបាទអរគុណច្រើនបាទអរគុណអរគុណបាទបាទឈប់ខ្ញុំសុំបកស្រាយតិចសិនអញ្ចឹងខ្ញុំសុំបញ្ជាក់តិចអូបងហៀងអឺលោកគ្រូខ្ញុំសុំគេមុនហើយស្បិនល្អស្បិនល្អបាទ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 អគាត់ខមមិនហើបងបងខីចន្ទរាគាត់ថាចង់ចេះមើលរាល់ថ្ងៃទៅអរគុណអរគុណអត់អីទេបងប៊ូខ្ញុំអត់ខឹងទេគាត់ខ្ញុំចង់ប្រាប់ថាអត់ខ្ញុំចង់និយាយចេះបងប៊ូខ្ញុំអត់មានខឹងបងប៊ូទេតែខ្ញុំចង់ប្រាប់ថាគឺអត់មានអ្នកណាយកលុយមកទិញខ្ញុំបានទេគឺខ្ញុំចែកដោយបេះដូងខ្ញុំអត់មានខឹងទេបងបាទអឺណារ៉ាបោកជាប្រព័ន្ធទៀតបាទអាហ្នឹងត្រូវឥឡូវខ្ញុំឧទាហរណ៍ឥឡូវខ្ញុំនិយាយលេងតិចចុះបងប្អូនចង់ដឹងអាបោកជាប្រព័ន្ធហ្នឹងមិនអត់ហើយចង់ដឹងមកចង់ខ្ញុំនិយាយបើអត់ចង់ខ្ញុំអត់និយាយទេកុំឲ្យថាខ្ញុំចេះតែនិយាយណាបោកជាប្រព័ន្ធបោកមិនឥឡូវបងប្អូនចង់ដឹងអត់ចាំតិចខ្ញុំនឹងបកស្រាយអានេះបន្តទៀតបងប្អូនចង់ដឹងអត់បោកជាប្រព័ន្ធហ្នឹងបោករបៀបមិនដើម្បីឲ្យបងប្អូនចេះដឹងណាដើម្បីឲ្យបងប្អូនចេះដឹងជាចំណេះជាចំណេះណាបងប្អូនចង់ដឹងអត់ណាបោកជាប្រព័ន្ធហ្នឹងមិនដើម្បីបរិយាបងប្អូនកូនខ្មែរយកឲ្យដឹងណាព្រោះហោរាសាស្ត្រលោកគ្រូអុចសផលមិនមែនជាការចែកម្លេចដើម្បីឲ្យបងប្អូននេះទេបោកតាមខ្សែអូខេឥឡូវបោកមិនបងប្អូនចង់ដឹងអត់បើសិនជាចង់ដឹងខ្ញុំបាទបកស្រាយបាទណាបើចង់ខមមិនចង់ទៅអស់គ្នាខ្ញុំបាទនៅធ្វើការរៀបរាប់បកស្រាយបងប្អូនកូនខ្មែរយើងបាទដឹងអាបោកជាប្រព័ន្ធនឹងរបៀបមិនណាតោះឥឡូវជាស្នាមពីដងស្នាមដៃហើយចូលរួមស្ែទាំងអស់គ្នាណាជាស្នាមពីដងទាំងអស់គ្នាជាការស្ែទាំងអស់គ្នាជាការចែកចំណេះទាំងអស់គ្នាបាទបើយើងចែកចំណេះដោយបេះដូងអត់មានខ្លាចទេហើយមហាជនខ្មែរលោកយល់ណាណាអ្នកណាចែកចំណេះល្អអ្នកណាចែកចំណេះយ៉ាងម៉េចបងប្អូនខ្មែរដឹងណាបាទតោះឥឡូវខ្ញុំសុំបន្តអូគ្រូមិនមែនជាអ្នកគក់ជេរទេហ្នឹងហើយឥឡូវសុំបោកជាក្រុមអូខេបោកជាក្រុមតោះឥឡូវខ្ញុំសុំធ្វើការបោកស្រាយតោះបងប្អូនណាស្នាមបេះដូងទាំងអស់គ្នាហើយជាការស្ែទាំងអស់គ្នាឥឡូវខ្ញុំសុំនិយាយរឿងបោកជាក្រុមបោកជាប្រព័ន្ធឥឡូវឧទាហរណ៍ខ្ញុំឧទាហរណ៍ណាឧទាហរណ៍ថាខ្ញុំចុះមានបំណងចង់បោកប្រាស់ណាសុំបញ្ជាក់បងប្អូនគ្រាន់តែឧទាហរណ៍ទេណាអស់លោកអ្នកទើបទាំងឡាយសុំស្ដាប់ខ្ញុំឲ្យច្បាស់ខ្ញុំគ្រាន់តែឧទាហរណ៍ថាខ្ញុំបើសិនជាខ្ញុំជាអ្នកបោកតាមប្រព័ន្ធឥឡូវខ្ញុំឡាយបងប្អូនទស្សនារាប់រយអ្នករងហើយបាទបើសិនជាខ្ញុំចង់បោកជាប្រព័ន្ធបាទបាទបងដេតបូលីនបោកជាប្រព័ន្ធមានន័យថាអ្នកបោកលើសពី2អ្នកមែនទេលោកគ្រូបាទត្រឹមត្រូវចាំខ្ញុំបកស្រាយឥឡូវបើសិនជាខ្ញុំជាអ្នកបោកជាប្រព័ន្ធអូចម្រើនពេកគេងមុនបាទឥឡូវខ្ញុំសូមធ្វើការបកស្រាយបើសិនជាខ្ញុំជាអ្នកបោកតាមប្រព័ន្ធអញ្ចឹងខ្ញុំនឹងទៅសហការជាមួយនឹងជាងឈើណាជាងលក់ឈើជាងលក់ឈើណាឥឡូវឈើខ្មៅគាត់លក់ម្ដុំនឹងប្រហែលណាជាងលក់ឈើឈើខ្មៅឥឡូវលក់ម្ដុំនឹងប្រហែលគាត់លក់ម្ដុំនឹង15ដុល្លារអញ្ចឹងខ្ញុំថាឥឡូវជាងសុំលក់25ជាងយក15ខ្ញុំយក10ដុល្លារខ្ញុំនឹងណែនាំឲ្យទៅជាងអញ្ចឹងជាងនឹងបានលុយ15ដុល្លារដោយមិនបាច់ប្រឹងរកអតិជននេះទុកឲ្យខ្ញុំអ្នករកឲ្យអញ្ចឹងខ្ញុំបានម្ដុំនេះគឺ10ដុល្លារអញ្ចឹង25អញ្ចឹងពេលដែលខ្ញុំឡាយពីកូនក្រក់ខ្មៅអូឧទាហរណ៍ឡាយកូនក្រក់ខ្មៅអូបងប្អូនកូនក្រក់ខ្មៅបកែជេអូយើងនិយាយណា
ស្រាប់តែបងប្អូនសួរថាលោកគ្រូទៅទិញណាខ្ញុំបាក់រហូតណាណាទៅទិញណាបាក់រហូតណាអញ្ចឹងខ្ញុំប្រាប់នេះទៅទិញនោះទៅទិញពីម្នាក់នោះឈឺខ្មៅគេទៅនៀតអសុតស្តង់ដាអូយូរចង់និយាយណាឈឺខ្មៅនេះពិតជាសុតស្តង់ដាទៅទិញទិញផឹប25អុយសផលបាន10ដុល្លារបាត់ហើយអចៃដនបងប្អូនថាលោកគ្រូឆ្លាក់លេងណាខ្ញុំខ្លាចឆ្លាក់ទៅខងណាឧទាហរណ៍បងប្អូនតែសួរលោកគ្រូឆ្លាក់លេងណាឥឡូវខ្ញុំបានហើយខ្ញុំចង់ឆ្លាក់ឲ្យត្រូវតាមស្តង់ដាអូនេះចង់ឆ្លាក់ជាស្តង់ដានេះទៅជាងមួយនេះច្បាស់ណាស់ខ្ញុំតានាពិតជាត្រូវស្តង់ដាឧទាហរណ៍គេឆ្លាក់មួយអង្គយក30ណាឧទាហរណ៍ឆ្លាក់មួយអង្គចឹងយក30អញ្ចឹងខ្ញុំប្រាប់ជាងឆ្លាក់ថាឥឡូវចេះចាំខ្ញុំឲ្យគេទៅឆ្លាក់មួយថ្ងៃប្រហែលអ្នកក្បាលនេះចាំតែឆ្លាក់ទៅឥឡូវ30ឯងខ្ញុំឲ្យដល់35ក៏ប៉ុន្តែត្រូវទាគេណាត្រូវទាគេណាត្រូវទាគេ60ដុល្លារមួយអង្គហ្នឹងត្រូវទុកឲ្យខ្ញុំ25ដុល្លារនេះឯងយក35រឿងអីជាងមិនព្រមជាមួយយើងអញ្ចឹងណាបងប្អូនអូឥឡូវទៅឆ្លាក់អីហ្នឹងអញ្ចឹងធម្មតាទៅទៀតទៅនោះឆ្លាក់ដល់ពេលឆ្លាក់ហើយលោកគ្រូឥឡូវធ្វើម៉េចខ្ញុំចង់សោបខ្លាចវាសោបចេះខុសខុសអូយសោបនេះទៅអាហាងកន្លែងនេះហាងនេះបើជាហាងដែលសោបគេស្រោបណាស្រោបត្រូវតាមពូនខ្នាតអូគេដាក់ទឹកល្អអីល្អចេះអញ្ចឹងឆ្អល់ទៅទៀតអញ្ចឹងស្រោបម្ដងប្រហែលម្ដង40ថាអូទៅស្រោបនឹងថានេះទាគេ50ទៅណាខ្ញុំណែនាំឲ្យដឹងតែបានហ្នឹងអញ្ចឹងបានអ្នកលក់ឈើខ្មៅបាន10ដុល្លារណាអឺបាន15ដុល្លារអ្នកឆ្លាក់បាន25ដុល្លារជាងស្រោបបាន10ដុល្លារទៀតអញ្ចឹងបានគ្រប់មួយបាត់តែគ្រាន់តែមួយអង្គនឹងបានលុយមូលគេហៅបោកមូលណាមូលហើយមួយទៀតណាខ្ញុំអត់មានវត្ថុស័ក្តិសិទ្ធិអីទេណាមួយទៀតអាហ្នឹងក៏បោកជាប្រព័ន្ធដែរខ្ញុំអត់មានវត្ថុស័ក្តិសិទ្ធិអីទេណាខ្ញុំអត់មានវត្ថុស័ក្តិសិទ្ធិទេខ្នាយអីអត់មានទេអញ្ចឹងខ្ញុំទៅសហការទៅសហការណាទៅសហការបាទទៅសហការជាមួយអ្នកលក់ខ្នាយតែម្ដងមិនបាច់និយាយច្រៃច្រើនទៅសហការជាមួយអ្នកលក់ខ្នាយទៅសហការជាមួយអ្នកលក់ខ្នាយហ្មងអ្នកឥឡូវខ្នាយលក់ប៉ុន្មានណាកថុកជូតងីនេះគេដាក់30រៀលថាឥឡូវអត់អីទេណាចាំខ្ញុំយកមកឲ្យខ្ញុំមកខ្ញុំអត់មានខ្នាយយកមកចាំខ្ញុំលក់បាន50ចាំខ្ញុំឲ្យចេះនេះអានេះប៉ុន្មានណាប៉ុន្មានអញ្ចឹងពេលខ្លះមិនមែនថាប៉ុណ្្នឹងទេយកអាខ្លាញ់ខ្លាញ់លក់ឲ្យទៀតណាអាហ្នឹងក៏បោកជាប្រព័ន្ធដែរមួយទៀតណាមួយទៀតអាហ្នឹងក៏បោកដែរណាអូឥឡូវបងប្អូនឃើញខ្ញុំនិយាយខ្នាយនេះល្អណាស់ចេះនេះមកអូយមកដុំព្រះបងប្អូនហើយមើលនេះដុំព្រះល្អណាស់ដុំព្រះអញ្ចេះមួយចុកពីរនេះបងប្អូនណាតែខ្នាយហ្នឹងប្រកែណាអញ្ចេះអញ្ចេះណាបាទអញ្ចេះអញ្ចឹងពេលដែលខ្ញុំនិយាយពាក់ព័ន្ធជាមួយនឹងខ្នាយអញ្ចឹងហើយប្រកែចេះឥឡូវបងប្អូនណាខ្ញុំប្រើរាប់ឆ្នាំហើយស័ក្តិសិទ្ធិណាស់ចេះដល់ទីផុតឥឡូវចេះខ្ញុំដូចជាចង់ចែកជូនបងប្អូនណាខ្នាយចង់ចែកជូនបងប្អូនឥឡូវបងប្អូនណាអញ្ជើញមកយកមកខ្ញុំចែកជូនតែចែកជូនហ្នឹងអេបងប្អូនណែចែកជូនណែខ្នាយនេះខ្ញុំជឿពីគេមកណាណាខ្ញុំជឿពីគេមកណាណែ200ដុល្លារអញ្ចឹងទៅឬ100ដុល្លារអញ្ចឹងទៅណាអញ្ចឹងឲ្យ100ដុល្លារមកណែយកទៅអាហ្នឹងមិនហៅចែកទេគេហៅបោកណែឬក៏លក់ហ្មងនិយាយច្បាស់ណាអាហ្នឹងលក់ណាហៅតែលក់ឬក៏បោកតែម្ដងអើចុះបើចង់លក់អញ្ចឹងតើឯងមិននេះទៅមិនដាក់ប្រកាសលក់ហ្មងទៅចាំបាច់ដាក់ចៃទៅអី
ណានេះគ្រាន់តែចែកលេបងប្អូនបានជួលណាអញ្ចឹងតែប៉ុណ្្នឹងឯងបងប្អូនជួលកុំអោយចាញ់បោកគេថ្ងៃក្រោយគេលោកបងប្អូនជួបអារឿងចឹងចឹងអូអានឹងបោកណាយើងអាចនិយាយបានអូអានឹងបោកកុំមាត់យើងមិនថាថែកុំមាត់យើងថាអូបោកតើអញ្ចឹងសូមបញ្ជាក់បន្តទៀតតោះលើចូលកូនខ្វក់យើងវិញណាឥឡូវបងប្អូនជួលនៅបាទបងប្អូនជួលនៅអូឆេងភុនតាម៉ានិយាយពីកូនក្រក់ម្ដងលោកគ្រូអត់អីតែខ្ញុំនិយាយខ្ញុំនិយាយអូស៊ីយ៉ាចុកណាអើចុកអានឹងចុកសម្រាប់អ្នកដែលបោកគេខ្ញុំប្រាប់បងប្អូនឲ្យដឹងបងប្អូនដឹងឥឡូវបងប្អូនយល់អត់យល់ពាក់ព័ន្ធអ្វីដែលខ្ញុំនិយាយអត់បើយល់បងប្អូនខមមិនយល់ទៅអស់គ្នាអង្គខ្ញុំនិយាយពីរឿងកូនក្រក់នេះវិញណាបើយល់បងប្អូនខមមិនយល់ទៅអស់គ្នាប៉ាកូនក្រក់វះពោះនិងកូនក្រក់ខ្មៅមួយណាល្អជាងចាំតិចចាំតិចចាំតិចបកស្រាយបន្តទៀតនឹងឲ្យបានតើបងប្អូនយល់នៅពាក់ព័ន្ធនឹងរឿងបោកជាប្រព័ន្ធណាបើសិនជាខ្ញុំចង់ធ្វើអញ្ចឹងខ្ញុំធ្វើតែប៉ុណ្្នឹងលុយមួយថ្ងៃយកទៅណាអស់បាទឡាយហើយណែនាំឡាយហើយណែនាំឆាតមកចង់ទិញអីចេះបាទអូមហាសុនជម្រាបលាលោកគ្រូសិនហើយអរគុណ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 ណាបងប្អូនយល់ហើយបាទយល់ហើយក្បិនយល់ទាំងអស់គ្នាម្នាក់មួយម្នាក់មួយបាទពូម៉ូតូដប់យល់ហើយហ្នឹងហើយយល់ហើយកុំឲ្យចាញ់បងបាទកុំឲ្យចាញ់បោកគេពាក្យថាចែកចំលែកគឺចែកឲ្យបាទយល់ច្បាស់ណាស់លោកប៉ាណាអរគុណចានកូនសៃហ្នឹងហើយណាពាក្យថាចែកចំលែកបងប្អូនយល់មិនមែនចែកចំលែកហីអូខ្ញុំចែកតែ200មក500ឡាំអានោះបោកបន្តទៀតអូអរគុណចានកូនខ្មែរអមតាអរគុណអរគុណណាស់យល់ហើយចឹងធ្វើការបកស្រាយមកតោះអញ្ចឹងខ្ញុំសុំធ្វើការបកស្រាយណាបងប្អូនយល់ហើយតោះចូលរួមស្នាមឯដងតអស់គ្នាណាសន្យាតអស់គ្នាណាស្នាមឯដងបាទហើយស្ទះតអស់គ្នាណាអរបានយល់តអស់គ្នាហ្នឹងហើយបាទបាទអឺរីកណាល្អណាស់លោកគ្រូអរគុណអឺតោះលើតោះបងប្អូនតោះជាស្នាមឯដងតអស់គ្នាហើយស្ទះតអស់គ្នាចាប់ដើមធ្វើការបកស្រាយបន្តទៀតតោះស្នាមឯដងតអស់គ្នាឡៃស្ទះស្ទះឡៃស្ទះឡៃស្ទះស្ទះតអស់គ្នាបាទស្ទះតអស់គ្នាបងប្អូនស្ទះតអស់គ្នាបាទបាទណ៎ឡៃសៀសៀឡៃសៀឡៃសៀមិនឡៃមិនសៀមិនស្ទាវទេឡៃសៀទាំងអស់គ្នាតោះតោះតោះបន្តណាបងប្អូនសន្យាទាំងអស់គ្នាអញ្ចឹងសូមជម្រាបជូនដល់បងប្អូនខ្មែរនៅក្នុងក្រៅប្រទេសពាក់ព័ន្ធជាមួយនឹងកូនក្រក់ឥឡូវខ្ញុំសូមនិយាយបន្តទៀតណាមិញតពីនេះអញ្ចឹងកូនក្រក់វិញ្ញាណកូនក្រក់ដែលកូនក្រក់មួយនេះគឺមានតែមួយទេអញ្ចឹងឈើខ្មៅនេះវាអាចនឹងមានតួអង្គវិញ្ញាណដល់12ដល់13ដល់ច្រើនណាណាតួអង្គច្រើនណាអញ្ចឹងវិញ្ញាណតួអង្គច្រើននឹងវារបៀបម៉េចបាទវារបៀបម៉េចអញ្ចឹងខ្នាយពុទ្ធិសុំបញ្ជាក់ជូនបងអអាចស្័យសុំនិយាយកូនក្រក់អញ្ចឹងកូនក្រក់នេះមានតួអង្គ3នេះក្នុងនេះមានតួអង្គមួយអញ្ចឹងអា3វាឈ្នះមួយឯងអញ្ចឹងខ្ញុំសុំបន្តអាមួយនេះចេះទៀតហេតុអីបានជាកូនក្រក់ខ្មៅខ្លាំងជាងហេតុអីបានជាកូនក្រក់ខ្មៅខ្លាំងជាងកូនក្រក់ដែលកូនក្រក់មនុស្សដែលគេយករុំនេះដោយសារទីមួយឥឡូវកូនក្រក់មនុស្សដែលរុំមានតែតួអង្គមួយទេអញ្ចឹងខ្ញុំសុំបញ្យល់បន្តអញ្ចឹងពេលដែលឪពុកវាប្រើប្រកែអីចឹងធម្មតាអញ្ចឹងដល់ពេលឪពុកវាស្លាប់ទៅធ្លាក់ទៅដល់អ្នកផ្សេងធ្លាក់ទៅដល់អ្នកផ្សេងទៀតអញ្ចឹងរាប់រយឆ្នាំទៅវាពុកផុយហីធម្មជាតិវាពុកផុយពុកផុយវាមិនពុកផុយគឺខ្សែសីមាខ្សែសីមាផុយខ្សែសីមាផុយវាផុយដោយស្វ័យប្រវត្តិបាទធម្មតាទីរាប់ខែរាប់ឆ្នាំគឺផុយហីបាទបងប្អូនមិនបាច់ឆ្ងល់ទេផុយហីអញ្ចឹងផុយអញ្ចឹងវាផុយនេះគឺវាដាច់ណាផុយផុយដាច់ប៉ិតហាអាកូនក្រក់នេះបាទធ្វើឈើជាមនុស្សមែនធ្វើបាត់តែមនុស្សអាំងមែនតែទៅដល់កំណត់ឆ្នាំវាក៏វាផុយដែរគ្មានរបស់ណាដែរគង់ងងអាមតៈទេផុយដាច់ខ្ទេចអស់អញ្ចឹងវាសល់តែវិញ្ញាណតែតោដល់វិញ្ញាណតែតោមកវាមិននៅនឹងឈើខ្មៅខ្ញុំធ្លាប់បកស្រាយហើយហើយនៅឈើខ្មៅគឺចម្រើនគុណសល់តាំងសល់តាំងអីនឹងទៅបានសម្រេចអញ្ចឹងពេលដែលបានសម្រេចអញ្ចឹងពេលដែលយើងធ្វើកូនក្រក់ខ្មៅអញ្ចឹងតួអង្គកូនក្រក់ខ្មៅនេះមកនៅក្នុងនេះគឺវាខ្លាំងតែហើយអញ្ចឹងបាននេះថា
វាខ្លាំងជាងកូនក្រក់ដែលពួកធ្មប់វាធ្វើជាមនុស្សហ្នឹងផងអញ្ចឹងមិញមុខពាស៊ូអីមិញបាទណាអាមុខពាខមមិនឡើងវិញមកចង់ស៊ូអីបាទនេះពាក់ព័ន្ធនឹងកូនក្រក់ខ្មៅណាតោះសុំហុកទឹកមួយសិនជាស្អីបងប្អូនណាអូបងប្អូនតោះគ្នាតោះចូលរួមតោះគ្នាណាចូលរួមមកសាមអ្នកមកសាមអ្នកតោះគ្នាបាទឥឡូវមុខពាស៊ូពីអីបាទអូស្អីទេអូទូចអីប៉ណ្ណឹងធំហើយប៉ណ្ណឹងធំហើយអឺរត់លោកប៉ាកូនក្រក់ខ្មៅបើយើងធ្វើហើយមានខ្វះខាតចំណុចណាមួយអាចធ្វើម្ដងទៀតបានទេអូអានេះយើងកែតិចទៅបានហើយកែបានយើងកែបានអត់អីទេមុខបាទខ្វះអីបើចង់និយាយខ្វះអីកូនរត់មុខពីលោកប៉ាកូនក្រក់វះពោះនឹងកូនក្រក់ខ្មៅមួយណាល្អជាងប៉ាអូខេឥឡូវបងប្អូនមានឆ្កល់អត់ស្ដាប់បន្តិចទៀតសិនស្ដាប់លោកគ្រូជ្រុលម៉ោង6រហូតណឥឡូវតបបន្តទៀតឥឡូវបងប្អូនចង់ដឹងអត់កូនក្រក់ខ្មៅនឹងកូនក្រក់មនុស្សមួយណាល្អជាងណាបាទបាទបងកូនខ្មែរអមតៈគាត់ថាស្ដាប់បន្តិចទៀតសិនស្ដាប់លោកគ្រូជ្រុលម៉ោងរហូតណាជ្រុលរហូតហ្នឹងតោះឥឡូវបន្តណាបងប្អូនចង់ដឹងអត់អូរតនអេស៊ីចុះលប៉ាកូនក្រក់ខ្មៅប្រើតកូនតចៅបានអត់ប៉ាហ្នឹងប្រើបានបាទអឺឈប់ហេនុតរាលោកគ្រូវិញ្ញាណកូនក្រក់ឬបារមីផ្សេងៗមានអាយុកាលផុតទេចាំក្រោយចាំក្រោយឥឡូវសុំបកស្រីសិនឥឡូវបងប្អូនចង់ដឹងអត់ពាក់ព័ន្ធជាមួយកូនក្រក់ខ្មៅនិងកូនក្រក់វះពោះមនុស្សមួយណាល្អជាងណាបាទអូដូចអូខេដល់ខៅស្រុកខ្សែគាត់ថាកូនក្រក់ខ្មៅល្អជាងហ្នឹងហើយបាទអឺសានភិរៈប៉ាបើសល់ឈ្មោះខ្មៅកូនសុំតិចផងអូអត់អីទេចាំមើលសិនណាអត់តនសន្យាថាមិនអីទេបាទស្ដាប់ប៉ាយូរជក់ចិត្តណាស់ឥឡូវតោះបងប្អូនចង់ដឹងអត់កូនក្រក់ខ្មៅហើយនឹងកូនក្រក់វៈមនុស្សដែលវះពោះមួយណាល្អជាងខ្ញុំសូមហូបតមួយសិនបាទបងប្អូនបងប្អូនគ្នាណាបាទបើសិនជាចង់ដឹងបងប្អូនបងប្អូនគ្នាបាទណាបងប្អូនបងប្អូនគ្នាបើសិនជាចង់ដឹងខមមិនចង់បងប្អូនគ្នាបាទបាទបើសិនជាចង់ដឹងខមមិនចង់បងប្អូនគ្នាចូលរួមសាវអូយបាទបងសុងសធាអរគុណច្រើនបាទសម្រាប់ជឿខ្មៅបាទអើឃើញតែស្មៅទេ3ដងហើយអរគុណឆាប់ចាំតិចអូខេកូនក្រក់ខ្មៅល្អជាងហៅនទីអូខេបាទអើកូនរវល់ប្រហែលខែឥឡូវពេកលោកប៉ាឡើងកាសៀដល់ហើយសូមគ្រប់គ្រងអ្វីដែលជាចំណេះដឹងតាំងពីបុរាណរកានិត្រីសុស្ដីលោកប៉ានិងបងប្អូនទាំងអស់គ្នាអរគុណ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 អូបងប្អូនចង់ដឹងច្រើនតោះលើអស់ចង់ដឹងបងប្អូនតោះចូលរួមទាំងអស់គ្នាតោះឥឡូវឥឡូវ320បងប្អូនតោះចូលរួមម្នាក់អាសៀមអ្នកអាសៀមបាន400តោះចូលរួមបងប្អូនបងប្អូនតោះបងប្អូនទស្សនាកាចានជាងចូលរួមកាសៀទាំងអស់គ្នាព្រោះកាសៀគឺជាការចែកលេខណោះលេខសៀលេខសៀអត់លេខអត់សៀអត់ស្ទៀវឲ្យចូលរួមសៀទាំងអស់គ្នាដើម្បីស្ទៀវទាំងអស់គ្នាតោះចូលរួមទាំងអស់គ្នាហើយនិយាយលេងសើចចំដែរសៀទាំងអស់គ្នាបងប្អូនបាទបាទតោះឥឡូវសូមធ្វើការបកស្រាយសិនណាធ្វើការបកស្រាយសិនអញ្ចឹងខ្ញុំសូមបញ្ជាក់ជូនដល់បងប្អូនខ្មែរទាំងក្នុងនិងក្រៅប្រទេសណាបងប្អូនស្ដាប់ពីដងបងប្អូនគ្នាអត់ត្រង់ឃើញស្ដាប់ពីដងផងបងប្អូនស្ដាប់ហើយអូយចិត្តអក្រក់មែនបងប្អូនបោះស្រាយបងប្អូនគ្នាស្ដាប់ពីដងបងប្អូនមើលម្នាក់មួយមើលបងប្អូនណាចូលរួមណាចូលរួមសន្យាចូលរួមណាខ្ញុំបាទបកស្រាយអត់ស្ដាយកម្លាំងកាយឲ្យបងប្អូនចូលរួមណាជាការការពារបងប្អូនគ្នាណានេះចង់តិចណាតោះឥឡូវសូមធ្វើការបកស្រាយណាស្ដាប់ពីដងបងប្អូនគ្នាស្រោគ្នាឲ្យម្នាក់មួយបងប្អូនណាចូលរួមបងប្អូនគ្នាម្នាក់មួយម្នាក់មួយម៉ាសៀមអ្នកម៉ាសៀមអ្នកណាចូលរួមបងប្អូនគ្នាហ្នឹងហើយ
មិនស្អាមានអីទៅខាតបងប្អូនគ្រាន់តែចុចស្អាមួយទៅចែកនិយាយជូនបងប្អូនកូនខ្មែរយើងទាំងអស់គ្នាបានដឹងអញ្ចឹងសូមបន្តទៀតពាក់ព័ន្ធនឹងកូនក្រក់មនុស្សដែលវះពោះនឹងកូនក្រក់ខ្មៅណាកូនក្រក់ណាណាសៀឡែកបានស្ទាវហ្នឹងអរគុណច្រើនអូវីលុនសេតសៀ20អរគុណអរគុណណាណាគាត់ជួនជាឥណ្ឌាគាត់ជឿដែរតោះបន្តអូរីកណាជួនពោលលោកគ្រូទាំងក្រុមគ្រូសាជួបតែសក្តីសុខនិងសុខភាពល្អអរគុណអរគុណអរគុណរីកណាតោះសូមធ្វើការបកស្រាយអញ្ចឹងពាក់ព័ន្ធជាមួយនឹងកូនក្រក់ខ្មៅហើយនឹងកូនក្រក់វះពោះកូនក្រក់មនុស្សមួយណាល្អជាងខ្ញុំសូមបញ្ជាក់កូនក្រក់ខ្មៅគឺល្អជាងហើយខ្លាំងជាងកូនក្រក់មនុស្សទៀតដោយសារកូនក្រក់ខ្មៅនេះគឺវាកើតចេញពីកូនក្រក់មនុស្សទេវិញ្ញាណកូនក្រក់មនុស្សតែវិញ្ញាណកូនក្រក់មនុស្សបានមនុស្សស្ថិតឈឺខ្មៅហើយបានតាំងសិលបានសម្រេចតាំងសិលបានសម្រេចខ្ល้ายទៅជាអ្នកការពារដ៏មានអធិបុលខ្លាំងខ្លាណាមានអធិបុលខ្លាំងខ្លាមួយទៀតណាមួយទៀតកូនក្រក់មនុស្សបងប្អូនចាំបាច់អីទៅយកជីវិតមនុស្ស2អ្នកយកមកធ្វើអីបើកូនក្រក់ខ្មៅយើងធ្វើមកហើយវាប្រកែទៅយកកូនក្រក់មនុស្សមកធ្វើអីទី1ជាប់គុកអាហ្នឹងជាប់គុកអត់ថ្ងៃចេញទេចូលដល់គុកហើយមិនស្រួលគេដឹងថាអូអាហ្នឹងវះគុកវះយកកូនក្រក់មនុស្សគេវាយងាប់ទៀតបាទទី1ជាប់គុកខុសច្បាប់ហើយណាណាបងសឿនងន់កូនក្រក់ខ្មៅអឺកូនក្រក់ខ្មៅមិនជាប់គុកទៀតហ្នឹងហើយត្រូវបងអរគុណច្រើនបងសឿនងន់ណាអរគុណអូអឺ Philip Z បាទ Hello my teacher Miso Match love you អរគុណដូចគ្នាអរគុណបាទអូកូនកូនយ៉ាបងសុំសៀឲ្យលោកប៉ាបាន24ណាតោះចូលរួមអរគ្នាណាសៀបាន24តែម្នាក់មួយម្នាក់មួយតោះអរគ្នាណាបាន24តោះចូលរួមអរគ្នាណាអញ្ចឹងសុំបន្តបងប្អូនចាំបាច់អីទៅវះពោះមនុស្សដើម្បីតាកូនក្រក់វាមិនមែនជាអំពើល្អហើយក៏វាអត់មានប៉កែអីណាខ្លាំងជាគូក្រក់ខ្មៅទេណាហើយភិកច្រើនអ្នកដែលប្រើគូនក្រក់ភិកច្រើនច្រើនអស់នេះអ្នកដែលប្រើគូនក្រក់ណាសូមចាំឲ្យច្បាស់ណាគូនក្រក់មនុស្សភិកច្រើនចានទៅអស់នេះអស់លក្ខរបៀបមិនបាទអូមុខពាគូនក្រក់មនុស្សពីមុនអាចតែឥឡូវខុសច្បាប់ព្រមតន់លោកប៉ាហ្នឹងហើយឥឡូវចាំបានខ្ញុំចង់ប្រាប់បងប្អូនទៅធ្វើចឹងធ្វើអីកូនក្រក់ខ្មៅនេះមិនធ្វើហើយទៅធ្វើស្អីកូនក្រក់មនុស្សណាណាណាអញ្ចឹងបងប្អូនចាំបាច់អីទៅលះបងប្រពន្ធខ្លួនឯងមួយឬក៏សង្សារណាហើយកូនខ្លួនឯងទៀតហើយអ្នកដែលប្រើកូនក្រក់មនុស្សនេះខ្ញុំសូមបញ្ជាក់ជូនបងប្អូនភាច្រើនច្រើនអស់លក្ខណាបើមិនត្រូវគេបាញ់ងាប់ក៏គេកាប់ងាប់ដែរសម័យបុរាណនោះអស់លក្ខវាមិនអាលោកគ្រូថាកូនខ្វក់ប៉កែមិនក៏អស់លក្ខអើជួងកាគេដេញធ្វើចោលគេដេញរត់ឈូកូនខ្វក់ព្រុះពីខ្លួននៅសល់តែខ្លួនតែទេគេដាក់ហូងងាប់ណាអាហ្នឹងហៅអស់លក្ខបាទអឺកូនខ្មែរអមតៈកូនក្រក់ខ្មៅជាកូនក្រក់ទីកូនក្រក់មនុស្សជាកូនក្រក់មុនអាគមត្រឹមត្រូវកូនក្រក់មុនអាគមក៏តែអឺកូនក្រក់ខ្មៅនេះក៏យើងយកអស់ទៅក៏ចាត់ទុកថាជាកូនក្រក់មុនអាគមដូចគ្នាដែរក៏តែគ្រាន់តែថាវាមិនមែនជាអំពើដែលយើងសាងមកបាបអាមួយសម្លាប់អាមួយទៀតអត់ទេបាទអូបងព្រឹទ្ធសុផនគាត់ខមមិនថាកុកលឺមេឃគង់តែជាប់ជង់ហ្នឹងត្រូវហើយអញ្ចឹងខ្ញុំសូមបញ្ជាក់ជូនតដល់បងប្អូនខ្មែរទាំងក្នុងនិងក្រៅប្រទេសសូមគុំសាងនូវបាបកម្មអីកូនក្រក់ខ្មៅគេធ្វើឃើញមកកណោគ្នាហើយណា
សំខាន់បេះដូងបងប្អូនបាទណាអូលោកជីខេគេងមុនហើយលោកគ្រូអ្នកគ្រូព្រោះទើបតែងើបពីឈឺផងដែរគេងសបិនល្អណាអូបងសុងសុធាលោកគ្រូបើយើងមានទូអង្គច្រើនថែរសានៅផ្ទះពេលយើងចេញទៅក្រៅយកតែមួយតើទូអង្គនៅផ្ទះអន់ចិត្តទីអានឹងសំខាន់យើងចេះសុំចាំថ្ងៃក្រោយណាបាទណាបងសុធាចាំខ្ញុំយកធ្វើប្រធានបតឲ្យណាខ្ញុំនឹងដាក់ប្រធានបតហ្នឹងព្រោះប្រធានបតហ្នឹងល្អពេលយើងចេញក្រៅយើងមានទូអង្គច្រើនតើយើងយកចេញក្រៅអឺណានឹងនឹងគេអន់ចិត្តអត់ចាំបកស្រាយឲ្យបាទអឺម៉ាក់មេងឡងកូនក្រក់ខ្មៅខ្លាំងខាងលូដូអូអាលូដូមកខ្លាំងការពារខ្លួនមកខ្លាំងដែរម៉ាក់មេងឡងណាការពារខ្លួននឹងក៏ខ្លាំងដែរហើយសំខាន់ពេលដែលយើងឃើញនឹងរត់តែខ្លាំងអូលោកតាសូមលោកតាជួយចែកលេខកូនក្រក់ខ្មៅឲ្យចៅផងចែកលេខមិនទៅបាទចែកលេខចំណេះដឹងអានឹងមានតែបើថាឲ្យទៅឲ្យកូនក្រក់នឹងអត់មានទេបាទអានឹងយើងយកទៅទៅរោឆ្លាក់ខ្លួនឯងណាទៅរោទិញខ្លួនឯងធ្វើខ្លួនឯងណាបាទអឺនីណាតជម្រាបលោកគ្រូសុំគេមកណាអូអរគុណណាឥឡូវបងប្អូនតអស់គ្នាតោះជាស្នាមពីនងតអស់គ្នាបាទឥឡូវកូនក្រក់ខ្មៅបងប្អូនមានឆ្ងល់អីទេអត់បើអត់យើងចូលប្រធានបទចូលប្រធានបទយើងមកថ្ងៃនេះបើប្រធានបទតើមនុស្សមានបរិញ្ញគង់វិលតាមថែអាសាដូចសត្វព្រៃដែរឬទីអូឈប់អឺឆៃសេងសត្វឆៃសេងថៃលោកគ្រូសុំទោសខ្ញុំសុំសួរមួយតើកូនក្រក់ដាក់ហោប៉ៅអោប៉ាអើបានបងសុងសុធាមានទូអង្គចានចែកលេខខ្ញុំផងមកប្រុសអឺអូកាលីមនាងបាទជម្រាបសួរដល់ក្ដីគ្រប់អូវិសុតជម្រាបសួរលោកប៉ាអ្នកម៉ែអរគុណចានកូនណាអរគុណអូឈប់អូបងសឿនអឹមលោកគ្រូខ្ញុំមានកូនក្រក់អីទៅកូនក្រក់ម៉ែខ្ញុំអីទៅមានលោកគ្រូតែឥឡូវអីចឹងក្តិចអស់ហើយអត់យល់អត់យល់អូសំអាងហេងស្រីប្រាក់បានបងស្រីបានមិនចុះម៉ាក់មីងឡុងគាត់នៅក្នុងនឹងសួរគាត់ទៅបាទអូបងជាមសក្តាដោយក្តីក្រុមលោកគ្រូសុំសួរមួយបញ្ញាក្អែកយើងមានទូអង្គហើយយើងអាចអញ្ជើញទូអង្គមកសន្ធិដ្ឋបន្ថែមបានអានឹងបានយើងអាចជាងមកទៀតបានតែតោះយើងចេះណាអូមីឡាយ៉ាសួស្តីលោកគ្រូមិញរវល់ចូលមើលតែឥឡូវតានេះអរគុណបាទបងព្រៀបសុភ័ណ្ឌដូចគេខ្លាំងដូចមានគ្រូម្នាក់ចិត្តអញ្ចឹងអូហ្នឹងហើយអរគុណបាទតោះឥឡូវយើងចូលប្រធានបទយើងហ្មងណាបងប្អូនបាទយើងចូលប្រធានបទយើងណាពាក់ព័ន្ធមនុស្សមានមរិញគង់វិលថាតាមថែអាសាដូចសត្វព្រៃដែរឬទីណានេះនេះបងឈ្មោះអីមិញនេះជប់នឹងអឺបងស្អីមិញឈ្មោះអីអឺស្អីទេឈ្មោះអីតែគាត់ថាមានកូនក្រអងអឺដែលថាសួរស្អីមិញស្អីអឺសំអាងការហេងណាបងបងអាចសួរម៉ាក់មីងឡុងអីទៅព្រោះគាត់ធ្លាប់ប្រើហើយកូនក្រខ្មៅអត់មានតមអីទេណាអត់មានតមអីទេតឥឡូវបងប្អូនយើងទាំងអស់គ្នាតោះចូលរួមទាំងអស់គ្នាបងប្អូនចូលប្រធានបទហ្មងទៅណាបាទចូលប្រធានបទទៅបាទពាក់ព័ន្ធជាមួយនឹងតាមមនុស្សមានមរិញគង់វិលតាមថែអាសាដូចសត្វព្រៃដែរឬទេណាបងប្អូនបើសិនចូលប្រធានបទខមិនចូលអស់គ្នាតោះដើម្បីកុំឲ្យយុបត្រូវណាយូខ្មៅភ្នែកអស់ឲ្យបងប្អូនណាចាំទីភ្នែកហោះបាទណាបងប្អូនតោះលើចូលប្រធានបទកុំឲ្យខ្មៅភ្នែកបាទអឺម៉ាត្រាលោកគ្រូបើខ្ញុំមានសង្សារល្អខ្ញុំយកធ្វើប្រពន្ធ
ហើយมันលួងវះយកកូនហើយទៅទៅវះអីទៅជាប់គុកជាប់ខ្វាក់គុំសំកម្មពីហ្នឹងហើយអត់អីទេបងបងស្រីស្អាតហ្នឹងហើយថាជូនពោស្រីស្អាតសំអាងការហេងហេងតោះឥឡូវយើងចូលប្រធានបទតបើចូលប្រធានបទបងប្អូនខមមិនចូលទាំងអស់គ្នាឥឡូវប្រធានបទនេះក៏ល្អដែរបងប្អូនតើមនុស្សមានមរិញគង់វិលតាមខែអាសាដូចសត្វព្រៃដែរឬទីណែនេះបងប្អូនមានឆ្កល់អត់មនុស្សយើងមានមរិញគង់វិលតាមខែអាសាដូចសត្វព្រៃអត់គេលោថាសត្វព្រៃមានមរិញគង់វិលខែអាសាចុះមនុស្សយើងមានអត់ណាមនុស្សយើងមានមរិញគង់វិលអត់ណោះចូលប្រធានបទតបងប្អូនតោះចូលរួមជាស្ដាប់វីដេអូតអស់គ្នាអូចូលរួមតអស់គ្នាតតចូលរួមណាម្នាក់មកសែម្នាក់មកសែអស់គ្នាអូឥឡូវអត់តបានឃើញ K4 បងប្អូនតចូលរួមតអស់គ្នាជួយឲ្យបាន K4 មកម្នាក់មួយចូលរួមតអស់គ្នាបងប្អូនចូលតអស់គ្នាណាចូលរួមតអស់គ្នាអឺលោកប៉ាផ្ទៃខងគេថាដាច់យប់ហើយប៉ូលីសថាជក់ឆ្នាំទៀតហ្នឹងហើយវាទៅដល់ជក់បងប៉ូលីសគាត់ថាហេមិនផ្ទៃខ្មៅអស់លីងចឹងខុសខ្ញុំទៀតលោកគ្រូអុយសផលឡាយឡាយយប់ត្រូវពេកខ្ញុំចាំស្ដាប់យូរឲ្យភ្នែកដាក់ខ្មៅអស់ហើយចំណេះដឹងចេះពេញខ្លួនតែភ្នែកខ្មៅអស់ចប់បណ្ដោយណានិយាយលេងណាបងប្អូនតោះ like share share like share like like share មិន like មិន share មិន steal ទេចឹង like share ទាំងអស់គ្នាណាដើម្បី steal ទាំងអស់គ្នាដែលអាច steal នឹងយើងបានអាចក្មេងយើងអាចក្មេងយើងចង់និយាយថាជំទង់អីចឹងណាគំតែយើងនិយាយលេងសើចទេឲ្យសុខឲ្យតោះបងប្អូនយើងទាំងអស់គ្នាតោះណាស្ដាប់វីដេអូទាំងអស់គ្នាម្នាក់មួយស្រលដៃគ្នាហើយចូលរួម share ទាំងអស់គ្នា share ទាំងអស់គ្នា share ទាំងអស់គ្នាណា share ណា share ណា share ណាណា share share ទាំងអស់គ្នាតោះឲ្យសុំហូបទឹកមួយសិនណាបងប្អូនណាសន្យាទាំងអស់គ្នាបាទឥឡូវសុំមើលការ share មើលបានមក K4 ណាបងប្អូនណាម្នាក់មួយទៅបាទគុំចិត្តអាក្រក់ពេកមើលបាទសុំហូបទឹកតិចបងប្អូនខ្វះតែ42 share ទេឥឡូវចូលរួមតអស់គ្នាខ្ញុំហូបទឹកតិចសិនហើយបងប្អូនចូលរួមតអស់គ្នាខ្វះតែ42 share ទេចូលរួមតអស់គ្នាម្នាក់មក share 42 share ទេគឺគ្រប់ហើយទៅចូលតអស់គ្នាណាអរគុណច្រើនអរគុណបាទអូបងអឿនប៉ៅអស់ថ្មឲ្យគេមុនមកអរគុណច្រើនបងនេះគេគ្រប់ណាបាទអរគុណណាខ្ញុំក៏ចិត្តដល់ពេលគេណាតែគាត់ថាបកស្រ័យនេះសិនអូខីចាន់ខីឈេរ៉ាស្រាប់ប្រាំគ្រប់អរគុណទៅប៉ោះជុំគ្នាទៅដល់ជុំគ្នាយើងធ្វើសាក់សេះអត់ទេខ្ញុំមើលចំណេះដឹងបាទហ្នឹងហើយជួបរួមអស់គ្នាណាបាទណាសុំជួបអស់គ្នាជាសាមីដងហើយសុំហូបទឹកសិនសុំបញ្ជាក់ជូនដល់បងប្អូនខ្មែរទាំងក្នុងនិងក្រៅប្រទេសឲ្យបានជៀបជាចំណេះដឹងទាំងអស់គ្នាពាក្យថាមរិញគង់វាលមរិញគង់វាលហ្នឹងគឺជាស្អីបងប្អូនខ្មែរទាំងក្នុងក្រៅប្រទេសភាគច្រើនគឺដឹងហើយថាមរិញគង់វាលគឺជាអីណាគឺជាអីណាគឺជាអីបាទអូអូសំភារៈប៉ាកូនជម្រាបលាគេស្នានហើយកូនគេនេះសបានល្អណាអរគុណចាស់បាទអញ្ចឹងសុំបញ្ជាក់ពាក់ព័ន្ធជាមួយមរិញគង់វាលបងប្អូនខ្មែរនៅក្នុងការប្រទេសភាគច្រើនគឺគាត់ដឹងហើយគាត់ដឹងច្បាស់ណាស់ពីរឿងមរិញគង់វាលខ្ញុំជឿជាក់ថាសុំបីតែក្មេងៗគាត់ដឹងដែររឿងមរិញគង់វាលមានអ្នកណាថាមិនដឹងទេណាមិនមានអ្នកណាថាមិនដឹងទេមរិញគង់វាលភាគច្រើនគេចាំដាក់នៅមុខផ្ទះគេដាក់នៅកន្លែងលក់ដូរណាណាជួនកាលគេលក់ដូរអីចឹងទៅគេដុតធូបដាក់មរិញគង់វាលអញ្ចឹងទៅណាណាអញ្ចឹងសុំបញ្ជាក់ពាក់ព័ន្ធជាមួយមរិញគង់វាលបាទពិតជាមានមរិញគង់វាលតាមថៃអាសាមនុស្សបើខ្ញុំគិតឈប់ចាំតិចតើមនុស្សមានមរិញគង់វាលតាមថៃអាសាដូចសត្វព្រៃដែរឬទីសូមបញ្ជាក់ជូនទៅដល់បងប្អូនខ្មែរនៅក្នុងក្រៅប្រទេសមរិញគង់វាលគឺជាទីតដែលថែរក្សាសត្វព្រៃណាគឺជាទីតដែលថែរក្សាសត្វព្រៃអញ្ចឹងមរិញគង់វាលមានរឹតចេះស្ដារណាស់ប៉កែណាស់ខ្លាំងក្នុងការការពារក្នុងការថែរក្សាហើយបើសិនជាសត្វព្រៃណាមួយដែលត្រូវបានមរិញគង់វាលចាប់ចិត្តស្រឡាញ់នឹងការពារហួងហែង
សត្វព្រៃនោះអាចនឹងអីសុំបីតព្រៀនព្រៃចង់បាញ់ចង់អីក៏បាញ់អត់កើតដែរដោយសារមិនគង់វាការពារថែរក្សាអូអាចបាញ់មិនត្រូវផងអញ្ចឹងមនុស្សយើងមានបរិញ្ញាគង់វាថែរក្សាដូចសត្វព្រៃអត់គឺអត់ទេអត់ដូចសត្វព្រៃទេសុំបញ្ជាក់អត់ទេណាណាមិញលោកគ្រូនិយាយអត់ចឹងខ្ញុំអត់យល់អត់យល់ចាំស្ដាប់ណាចាំស្ដាប់ណាណាអត់យល់ចាំស្ដាប់មិនបើខ្ញុំនិយាយថាមនុស្សបាទមិនចឹងពើមីអត់ល្បីទេណាអ្នកឯងចេះដឹងបណ្ណាខ្ញុំអត់ដឹងទេតែយើងបែរជាជីខ្មែរអីណាល្មមល្មមបានហើយឈប់ល្ងងទៅប្រយ័ត្នចាញ់បោកអញ្ចឹងយើងចង់និយាយថាបងប្អូនដែលទស្សនានឹងសិតតអ្នកល្ងងអីឆ្លាតតែយើងតែម្នាក់ឯងអីណាហងសផលណាឈ្មោះដូចគ្នាក៏តែខ្ញុំអត់ដូចអ្នកឯងទេហើយខ្ញុំក៏អត់ជីអ្នកឯងដែរអ្នកឯងគ្មានតម្លៃអីឲ្យខ្ញុំជីទេខ្ញុំចែកចំណេះដឹងជូនដល់បងប្អូនខ្មែរនឹងខ្ញុំបោកប្រជាជនខ្មែរបានប៉ុន្មានហើយយើងថាល្មមបានហើយឈប់ល្ងងទៅប្រយ័ត្នចាញ់បោកគេអញ្ចឹងយើងចង់និយាយថាបងប្អូនដែលកំពុងតែទស្សនានេះសិតតល្ងងឬយ៉ាងម៉េចឥឡូវបងប្អូនជួយធ្វើការពិចារណាទាំងអស់គ្នាណាអឺលោកគ្រូខ្ញុំឮក្មេងៗហៅប៉ាប៉ាតែរោគមើលមិនឃើញម្សិលមិញម៉ោង6ល្ងាចឈប់ចាំតិចខ្ញុំសុំនិយាយជាមួយហងសផលនេះតិចអត់ល្បីទេណាអត់ល្បីទេអូមន្ត្រីរាជការទៀតអត់ល្បីទេលោកឯងឆ្លោះជាមួយខ្ញុំអត់ល្បីទេកុំចង់តោងល្បីណាសផលមិនសផលអីណាខ្ញុំចង់និយាយថាលោកឯងអត់ល្បីទេណែគឺដល់មន្ត្រីរាជការនេះឥឡូវគេខមមិននេះណាមុខកាពីក៏ដាក់ណាមានអាភ្លើមកកោទៀតហើយគេហៅយកអាភ្លើណាសផលណាលោកហក់លោកអីលោកហេងឯងហៀងសផលណាលោកហៀងសផលណែមុខកាពីក៏ដាក់ណាអាភ្លើមានអាភ្លើមកកោទៀតហើយណែកូនយ៉ាយ៉ាអានផ្ទះបាញ់មកពូជនេះមកកោទៀតអត់ល្បីទេណាហៀងសផលកន្ទូចស្រីអូនអាឆ្លាតចេញណាគេហៅអាឆ្លាតចេញស្ពនឆេះស្ពនត្រជាក់ក៏ដាក់ឯងកុំចេះតែហ៊ានអាចុយម្លាយណកគេជេងអត់មានជេងយើងទេណាយកខ្លាញ់យើងទេតែយើងអត់មានតម្លៃឲ្យខ្ញុំជេទេណាមហានទីណក៏ដាក់អាចង្រៃហើយយើងចាស់ប៉ុណ្ណឹងឲ្យគេជេអាចង្រៃហ្នឹងតដែរដល់ខាងសុកស្រែក៏ដាក់តែចេញទៅអាត្រូវមានតោនណអូបងឌីក៏ដាក់ចំអាតួឯងបងព្រៀបសុផុនក៏ថាខ្ញុំអត់លងទេពូលោកពូឯងទីដឹងណឡៃសធាទៅដាក់ណបានសម្រាកទៅណាលោកពូកុំឲ្យក្មេងជេតាន់ណណាណាយើងជីយើងនិយាយនេះស្មើនឹងយើងជីប្រជាជនដែលកំពុងតែទស្សនាណាណាហើយយើងធ្វើដល់មន្ត្រីរាជការតិចណាតិចយ៉ាត់ប្រយ័ត្នថ្នាក់ដឹកនាំគាត់មើលមកជុំម្នាក់នេះធ្វើដល់មន្ត្រីរាជការឲ្យចូលមកក៏កោឲ្យប្រជាជនជីខូចស្ថាប័នគេទាំងមូលណាបងអឹមជាណាសីសាអឹមជាក៏ដាក់នៅបោកម៉ែឯងចែកលេងចឹងបោកដែរលោកធ្វើដល់មន្ត្រីលោករៀនអសអស់ប្រហែលហើយខ្ញុំសុំសួរលោកតិចអត់ល្បីទេណាមិនខ្វះទីអ្នកដែលចង់តោងភេកហោរាសាស្ត្រលោកគ្រូសុខល្បីណាអ្នកដែលចង់តោងគ្រូសុខល្បីអត់ល្បីទេប្រជាជនជីណាឥឡូវបងប្អូនតោះគ្នាតោះចូលរួមដេញតែម្ដងណាបកគលពីលចឹងដេញបាទខ្ញុំហៅពីលចឹងតែខ្ញុំអត់ចង់និយាយឈ្មោះលោកឯងទេអត់មានតម្លៃខ្ញុំនិយាយថាអត់តម្លៃណាបងប្អូនចូលរួមដេញបាទណាហើយជុចឆ្នាំសោយម្នាក់មួយឲ្យស្ទះដល់អ្នកគ្នាឲ្យស្ថាប័នគាត់បានឃើញមើលបាទស្ទះដល់អ្នកគ្នាបងប្អូនណាឲ្យស្ថាប័នគាត់បានឃើញលោកហៀលោកអីលោកហៀងសុផលហ្នឹងមើលបាទបងប្អូនតូចអញឆ្កល់ឯងដែរបើមិនជឿកុំចូលមើលណោះគេដាក់គេនិយាយថាអញអញឆ្កល់ឯងដែរមិនជឿកុំមើលធីតាក្រាអាថោកចេញទៅកូនជូលខ្មៅក្រាចេញមកវាយដោយអាងប់មកកូនណាចង់ខ្លាំងណាស់វាយមួយកូនជូលខ្មៅណែចាន់ស៊ីយ៉ាក៏សួរឈឺទេលោកមន្ត្រីឈឺអត់ជឿអត់ឲ្យគេជេណាសោះសើចឲ្យលោកមន្ត្រីមួយទៅបងប្អូនតោះចុចសើចអ្នកមួយឲ្យសុំការសែរបស់គ្នាបងប្អូនត
ោះស្ទះទាំងអស់គ្នាណាឲ្យលោកមន្ត្រីបានដឹងថាអូវាមិនណាមហានទីក៏ថាចុកចាប់ណាណាសោយទាំងអស់គ្នាហើយស្ទះទាំងអស់គ្នាណាណាលោកមន្ត្រីខ្ញុំឃើញមុខលោកឯងខ្ញុំឆែកមើលឃើញ account មិញហើយបាទណាឆែកឃើញហើយហើយកុំចង់តោងធ្លីបអុយសុផអត់ល្បីទេណាហើយប្រយ័ត្នតាគេបងប្អូនស្ទះច្រើនណាប្រយ័ត្នតាបងប្អូនស្ទះច្រើនលឺទៅដល់មេលឺទៅដល់មេចុំណាស្ទះដល់មក K4 ណាមើល1400ស្ទះណាប្រយ័ត្នមេគឺមើលឃើញចុំមិនចេះចុំមិនចេះមិនចេះចុំមិនមិនកូនចៅអីជាមន្ត្រីមិនក៏ទៅរោរឿងប្រជាជនអត់ព្រមទៅធ្វើការងារថ្ងៃថ្ងៃអញ្ចឹងបានការងារធ្វើទៅចេះតែមានបញ្ហាដកក្បាលចោលអូបអស់បនស័កដកអស់បនស័កអូយស្ដាយណាណាពើមាសណាកូនជូលខ្មៅណាឲ្យហែងចុកឈឺទេអាឈាមថោកណាញោមមានជាយើងទេមើលតែខ្ញុំអត់មានជាយើងទេតែមួយម៉ាត់ខ្ញុំខ្ពើមជាយើងផងអត់មានតម្លៃណាហែងផលៀបនៅសុកសុកឲ្យគេជាលេងបើមិនជឿកុំមើលណាកុំប្រមាថណាឈឺចាប់ទេបងប្អូនតោះស្នាមឯដងហើយសុំការស្ះរបស់បងប្អូនម្នាក់មកស្ះម្នាក់មកស្ះទាំងអស់គ្នាណាឲ្យស្ថាប័នគាត់បានដឹងណាចេះអីតឯងណាចេះអីតឯងតបកស្រាយបន្តទៀតណាបងប្អូនស្នាមសោយម្នាក់មួយម្នាក់មួយទាំងអស់គ្នាស្រស់ដៃគ្នាទាំងអស់គ្នាស្នាមសោយម្នាក់មួយម្នាក់មួយហើយស្ះទាំងអស់គ្នាស្ះទាំងអស់គ្នាណាហើយចូលរួមដេញណាបុគ្គលពៀលចេះចេះឲ្យមានការឈឺចាប់មើលដឹងតែឈឺចាប់ហ្មិចណាតោះសុំហូបទឹកមួយសិនបាទបាទសុំហូបទឹកសិនមកបងប្អូនបាទហើយបងប្អូនស្នាមបេះដូងទាំងអស់គ្នាស្ះទាំងអស់គ្នាម្នាក់មួយស្ះម្នាក់មួយស្ះបាទឲ្យស្ថាប័នគាត់បានដឹងមើលឈ្មោះហៀងសផលនឹងវាហ្មិចបាទអញ្ចឹងខ្ញុំសុំធ្វើការបកស្រាយបន្តទៀតបាទធ្វើការបកស្រាយអូបងហុងសង្ឃុំអឺស្ទះ6បានស្ទាវណាស្ទះស្ទះបាន6ទៀតស្ទាវតអស់គ្នាតចូលរួមអស់គ្នាណាណាមកស្ទះម្នាក់មកស្ទះម្នាក់តអស់គ្នាបងប្អូនចូលទទួលតអស់គ្នាណាឲ្យស្ថាប័នគាត់បានដឹងណាឲ្យដឹងប្រឹងថាឈឺចាប់យ៉ាងម៉េចហើយយ៉ាត់មេដឹងស្អែកមេហៅហៅហៅកោះហៅទៅណាចូលរួមតអស់គ្នាបងប្អូនណាជាការស្ទះតអស់គ្នាណាចូលរួមតអស់គ្នាជាការស្ទះតអស់គ្នាបាទអឺបងលំហេងចង់សួរអីចាំស្អែកបាទអឺណូឡូវាមួយណូឡូលើបវាមួយមកកោធ្វើឲ្យខូចឈ្មោះមន្ត្រីគេអស់ធ្វើអីខ្លួនឯងមន្ត្រីធ្វើមួយខូចគេទាំងអស់ខូចដល់មន្ត្រីគេផ្សេងៗទៀតណាណាហើយអឺបាទតោះឥឡូវសូមធ្វើការបកស្រាយបន្តទៀតអញ្ចឹងក្នុងយុគនេះអ្វីដែលខ្ញុំបកស្រាយពីមុនមកបងប្អូនបានយល់បានចេះដឹងច្រើនហើយណាបងប្អូនបានយល់បានចេះដឹងច្រើនហើយអញ្ចឹងខ្ញុំសូមធ្វើការចែកលេខចំណេះដឹងពាក់ព័ន្ធជាមួយនឹងពពួកអមនុស្សតើមនុស្សមានមរិញកងវិលតាមថែរក្សាដូចសត្វព្រៃដែរឬទេណាមរិញកងវិលគឺជាទេពដែលថែរក្សាសត្វព្រៃក៏តែមនុស្សអាចមានមរិញកងវិលថែរក្សាអត់ខ្ញុំសូមបញ្ជាក់អត់មានទេណាអត់មានទេមនុស្សក៏អត់មានមរិញកងវិលថែរក្សាដូចសត្វព្រៃទេអាមិនលោកគ្រូនិយាយចឹងមិនបាននិយាយថាអត់មានណាមិនថាអត់មានមរិញកងវិលតាមថែរក្សាមនុស្សលោកគ្រូនិយាយខុសខ្ញុំឃើញមរិញកងវិលចូលមនុស្សខ្ញុំឃើញមរិញកងវិលថែរក្សាមនុស្សអានឹងដោយបុគ្គលទេបងប្អូនដោយបុគ្គលទេណាបងជាសក្តាមន្ត្រីខ្ញុំមន្ត្រីដែរតែមិនថោកដូចលោកមន្ត្រីឯងទេឌីលខ្មែរថាល្ងងហ្នឹងឯងសំខាន់ណាយើងឌីលខ្មែរមួយម៉ាត់ថាល្ងងវារឿងមិនរឿងធម្មតាទេណាក្នុងនោះស្មារតីមន្ត្រីតិចណាស់ឯងអ្នកទស្សនាខ្ញុំនិយាយអត់ទៅបើខកខ្ជិលនិយាយតោះឥឡូវសុំធ្វើកបកស្រ័យមកដើរឌីលគេឌីលឯងធ្វើដូចចេះតែឯងមកស្រុកណាអញ្ចឹងខ្ញុំសូមបញ្ជាក់កុំមានការយល់ច្រឡំដែលខ្ញុំនិយាយថាមរិញគង់វាលអត់ថែរក្សាមនុស្សទេមរិញគង់វាលគឺជាទេពដែលថែរក្សាសត្វព្រៃក៏ប៉ុន្តែមរិញគង់វាលថែរក្សាមនុស្សណាដែលមានឧបនិស្ស័យជាមួយគាត់ណាគឺគាត់ថែរក្សាតែបើអត់ទេគឺអត់មានថែរក្សាគ្រប់មនុស្សទេ
អញ្ចឹងសូមបញ្ជាក់ថាតើមនុស្សមានមរិញគង់វិលតាមថែសាដូចសត្វព្រៃដែរឬទេណាតើមនុស្សមានមរិញគង់វិលតើមនុស្សមានមរិញគង់វិលតាមថែសាសត្វឈប់ឈប់តើមនុស្សមានមរិញគង់វិលតាមថែសាដូចសត្វព្រៃដែរឬទេខ្ញុំសូមបញ្ជាក់សត្វព្រៃគឺមានមរិញគង់វិលត្រូវតែថែសាគឺជាទេពថែសាសត្វព្រៃក៏ប៉ុន្តែមរិញគង់វិលមិនថែសាមនុស្សគ្រប់គ្នានោះទេហើយក៏អត់មានទួលនីតិមកថែរក្សាមនុស្សទីលើកលែងតែមនុស្សនឹងមានឧបនិស្ស័យជាមួយនឹងមរិញគង់វិលឧបនិស្ស័យរបៀបម៉េចសុំបញ្យលសង្ខេបខ្លីៗតោះឥឡូវបងប្អូនកុំភ្លេចណាជាស្នាមវីដេអូបងប្អូនគ្នាហើយស្វាគមន៍បងប្អូនគ្នាខ្ញុំសូមធ្វើការបកស្រាយបងប្អូនចូលរួមជាស្នាមវីដេអូហើយស្វាគមន៍បងប្អូនគ្នាណាអរគុណច្រើនសម្រាប់ការចូលរួមស្វាគមន៍បាទបងប្អូនបងប្អូនទុកជាមុនណាមិនឡែកមិនស្វាគមន៍មិនស្ទាវទេឡែកស្វាគមន៍បងប្អូនគ្នាណាដើម្បីស្ទាវព្រោះមនុស្សមានគ្រូកំណត់ថែរក្សាហើយមែនទេលោកគ្រូតាមត្រូវត្រឹមត្រូវបងពៀតសុផនមនុស្សគឺមានគ្រូកំណត់ថែរក្សាហើយអញ្ចឹងអត់មានបើយើងនិយាយពីសមត្ថកិច្ចវិញផ្សេងផ្សេងគ្នាណាផ្សេងផ្សេងគ្នាណាផ្សេងផ្សេងគ្នាណាសូមបញ្ជាក់ជូនបងប្អូនខ្មែរគឺផ្សេងផ្សេងគ្នាបាទពូម៉ូតូដូបក៏ថាមន្ត្រីហ្នឹងមិនមែនជាខ្មែរបាទអត់ដឹងណាអត់ដឹងទេលើបន្តទៀតហ៊ីតារាមុនបើឆែកមើលទីមើលចង់មើលហ៊ីតារាមុននឹងទីមើលគ្មានហេតុគ្មានផលណាមួយដែលប្រះចាកហេតុនោះទេជំនឿសម្រាប់បញ្ញាបញ្ញាសម្រាប់ជំនឿរៀនយូរអូយអ្នកឈ្នះណាជោគជ័យណាជោគជ័យទៅបងប្អូនដេញទៅណាណាស់រៀនសភៅឈ្នះច្រើនពេកបានប៉ាកែរងណាក់ហ្នឹងណាណាគំនិតអ្នកមាននោះចេះអីតឯងនោះណាគ្មានផលណាមួយដែលប្រះចាក់ហេតុនោះទេជំនឿសម្រាប់បញ្ញាបញ្ញាសម្រាប់ជំនឿលុយណាណាបើមាសណាតែគាត់តែកំភ្លេចណាជំនឿរបស់យើងហ្នឹងទូឯងហើយណាបើមាសបកកើតភេទមួយបរៀនគេឲ្យចេះណាបងប្អូនចូលរួមដេញណាបុគ្គលស្អីហ៊ីតារាមុនអីណាអូណាបងប្អូនចូលរួមដេញគាត់ខ្មោចកោតោះបាទសម្ពុទ្ធមួយសិនបងប្អូនតោះចូលរួមដេញណាបុគ្គលស្អីណាគ្មានផលណាមួយដែលប្រះចាក់ហេតុនោះទេណាជំនឿសម្រាប់បញ្ញាសម្រាប់បញ្ញាសម្រាប់ជំនឿណាខ្ញុំបានបកស្រាយជូនបងប្អូនខ្មែរច្រើនហើយពាក់ព័ន្ធនឹងរឿងជំនឿរឿងស្អីស្អីនោះណាខ្ញុំបកស្រាយអស់ហើយធ្វើអំពើល្អយ៉ាងម៉េចហេតុយ៉ាងម៉េចផលយ៉ាងម៉េចខ្ញុំប្រាប់បងប្អូនអស់ហើយគេចេះហើយណាគេចេះហើយបើមានណាសូមហូបទឹកមួយសិនបាទបងព្រៀតសុផនខំអានសិភៅច្រើនដែរតែមិនដូចបងសោះហ្នឹងឯងអត់យល់ណាបងព្រៀតសុផនក៏ដាក់នេះគាត់ខមមិននេះខ្ញុំអានសិភៅច្រើនដែរតែមិនដូចបងសោះណាកូនជូលខ្មៅអាងប់មួយទៀតហើយចេញមកវាយដូចអាឡានបុកណោះយើងរៀនចង់ជិះចេះរៀនអសជោគជ័យហ្នឹងធ្វើម៉េចកុំអោយគេជេរយើងតែរៀនជោគជ័យច្រើនដល់គេជេរយើងអាហ្នឹងមិនជោគជ័យទេណាខ្ញុំបរៀនយើងឲ្យឆ្លាតតិចណាយើងរៀនជោគជ័យក្នុងឆាកជីវិតការងារស្អីស្អីហ្នឹងឲ្យវាជោគជ័យសពបែបយ៉ាងហើយកុំឲ្យគេជីណែមើលស្វាន់ឆេះស្វាន់ត្រជាក់កថាណែអាអ្នកចេះចេះឡើងឈួតឯណោះគេសេះហ្នឹងណាណានេះមហានទីកថាណែទៅពេទ្យឈួតណាទៅពេទ្យឈួតទៅប៉ែណាច័ន្ទសីយ៉ាអាហ្នឹងវារៀនច្រើនពេកបែកហើយណាចេញទៅអាបែកណាបងជាមសក្កណាកថាណែចេញកុំមកចង់ធ្វើតួឯងអបអូនតោះបងប្អូនចូលរួមដេញបាទចូលរួមដេញចាំដល់កុំឲ្យតួឯងណាណា
បងបងសុធាធំគាត់ថាអំបិលត្រូវទឹកណាបងប្អូនតោះចូលរួមតអស់គ្នាជីស្នាមសើចម្នាក់មួយម្នាក់មួយតអស់គ្នាបងប្អូនតោះចូលរួមតអស់គ្នាជីស្នាមសើចម្នាក់មួយម្នាក់មួយឲ្យចូលរួមស្ទះទាំងអស់គ្នាបាទជីស្នាមសើចម្នាក់មួយម្នាក់មួយស្ទះទាំងអស់គ្នាបាទសូមហូបទឹកមួយសិនអើទៅរៀនម្ដងទៀតណាកូនជួលខ្មៅគាត់ថាទៅរៀនម្ដងទៀតទៅអាសារកាជាប់ទ្រុងវាមិនដែរទេណាខ្ញុំធ្លាប់បរៀនឲ្យចែកម្លេចជូនបងប្អូនចានណាណាពាក់ព័ន្ធពីជាមួយនឹងរឿងស្អីនោះមកកាដូនោះបាទមិនមែនដូចលោកទេកុំចេះតទួឯងចង់ជោគជ័យនៅក្នុងឆាកជីវិតទី1ចូលទៅក្នុងសង្គមគេឲ្យចោះណាខ្ញុំសូមប្រាប់បន្តិចចង់ជោគជ័យនៅក្នុងឆាកជីវិតត្រូវចូលទៅក្នុងសង្គមគេឲ្យចោះបើយើងចូលទៅក្នុងសង្គមគេទឹះនេះទឹះនោះទឹះនេះទឹះនោះអត់ជោគជ័យទេជោគជ័យបានតែមាត់ខ្លួនឯងហ្នឹងណាខ្ញុំសូមប្រាប់បបិនឲ្យបានយល់ហើយបើយល់ល្អបកកើតភេកមួយណានិយាយអីដែលជាលក្ខណៈណាអស្ចារ្យខ្លួនឯងទៅណាបងហេងផលលៀបចេះខ្លាំងពេកឡើងបែកអត់យល់បាទបងតូចវាចេះពេកប្រហែលបែកហើយណាតោះបាទបងគ្រីឈិរាជំនឿនេះមានតាំងពីរាប់រយឆ្នាំមកហើយហ្នឹងហើយបងអារឿងមរិញគង់វាលមានតាំងរាប់រយឆ្នាំមុនណាមិនមែនតែមានឥឡូវទេណាអញ្ចឹងលើធ្វើការបកស្រាយតបងប្អូនតោះសុំជាស្នាមសើចម្នាក់មួយម្នាក់មួយផ្ដល់ជាកម្លាំងចិត្តទៅអស់គ្នាបាទបាទស្នាមសើចម្នាក់មួយម្នាក់មួយណាចុះស្រស់គ្នាទៅអស់គ្នាស្នាមសើចម្នាក់មួយម្នាក់មួយផ្ដល់ជាកម្លាំងចិត្តឲ្យចូលរួមការសៀតទៅអស់គ្នាម្នាក់មួយសៀតម្នាក់មួយសៀតទៅអស់គ្នាណាដើម្បីជាការចែកលែកបាទណាមិនឡែកមិនសៀមិនស្ទៀវនេះតឡែកសៀទៅអស់គ្នាបាទបាទសុំហូបទឹកតិចណាអធិស្ឋានបាទបាទសុំហូបទឹកតិចអេរិចហេងខ្ញុំខំទៅរៀនដែរតើប៉ាមិនចេះចេះទៅរៀនអត់យល់ទេបាទអត់យល់តោះហូបទឹកសិនតើបងប្អូនសើចអ្នកមួយម្នាក់មួយហើយចូលរួមសៀទាំងអស់គ្នាអញ្ចឹងយើងចាប់ដើមចូលប្រធានបទយើងបងប្អូនបានជ្រាបហើយបាទពាក់ព័ន្ធជាមួយនឹងប្រធានបទថ្ងៃនេះគឺតើមនុស្សមានមរិញគង្វាលតាមថែរក្សាដូចសត្វព្រៃដែរឬទេខ្ញុំសូមបញ្ជាក់ថាមរិញគង្វាលគឺជាទេពដែលថែរក្សាសត្វព្រៃអញ្ចឹងសត្វព្រៃណាក៏ដោយឲ្យតែនៅក្នុងព្រៃគឺបានទទួលការថែរក្សាពីសត្វព្រៃក៏ប៉ុន្តែមនុស្សយើងមិនអាចណាមិនអាចមរិញគង្វាលថែរក្សាគ្រប់តែមនុស្សទេព្រោះវាខុសដែនសមត្ថកិច្ចខុសដែនសមត្ថកិច្ចរបៀបម៉េចមនុស្សគឺមានគ្រូកំណើតគ្រប់គ្នាណាខ្ញុំវិលមកចេះវិញមនុស្សគឺមានគ្រូកំណើតគ្រប់គ្នាដែលថែរក្សាយើងតាំងពីតូចរហូតដល់ធំនឹងក្តីអញ្ចឹងគ្រូកំណើតនេះគឺជាសមត្ថកិច្ចដែលថែរក្សាយើងប្រៀបដូចជាណាប្រៀបដូចជាណាប្រៀបដូចជាមរិញគង្វាលគឺជាសមត្ថកិច្ចថែរក្សាសត្វព្រៃក៏ប៉ុន្តែមនុស្សអាចមានមរិញគង្វាលថែរក្សាដោយសារឧបនិស្ស័យតើឧបនិស្ស័យនោះវាយ៉ាងម៉េចឧបនិស្ស័យយ៉ាងម៉េចឥឡូវចែកដល់ឧទាហរណ៍ណាឧទាហរណ៍មរិញគង្វាលគាត់ថែរក្សាសត្វព្រៃណាមរិញគង្វាលគាត់ថែរក្សាសត្វព្រៃថែរក្សាសត្វព្រៃដូចថារាប់រយឆ្នាំចឹងទៅដល់ទៅពេលណាដល់ទៅពេលគេហៅថាអស់និស័យណាអស់និស័យជាមួយនឹងសត្វព្រៃក៏ចូលទៅតាមភូមិផងណាចូលស្រុកចូលទីចឹងទៅស្រាប់តែដើរដូចថាដើរលេងតាមផ្លូវចឹងទៅស្រាប់តែកលេសឃើញកលេសឃើញបុគ្គលណាមួយណាឧខឧទាហរណ៍ដូចជាខ្ញុំចោះស្អាកលេសឃើញខ្ញុំប៉ាប់ស្រាប់ខ្ញុំកំពុងតែលើកដៃបួងសួងអោមរិញគង្វាលទាំងឡាយអើយណាលើកដៃអោមរិញគង្វាលទាំងឡាយអើយណាបើសិនជាមិនទាន់មានផ្ទះនៅអាចអញ្ជើញមកនៅផ្ទះខ្ញុំធ្វើឲ្យនេះដូចក្រុមអាសនៈខ្ញុំនេះបងប្អូនមើលក្រុមអាសនៈឃើញទេណាណាបងប្អូនឃើញអត់នេះក្រុមអាសនៈនេះបាទនេះបងប្អូនប៉ិនមើលទៅអស់គ្នាឃើញអត់បាទបើឃើញខ្ញុំធ្វើការបកស្រាយបន្តទៀតបាទខមមិនមួយមកបើមានបងប្អូនណាឃើញខមមិនមួយមក
បាទនេះនេះក្រោយមកកាណូនេះជានេះអមរិកគងវានេះបងប្អូនឃើញអត់បើឃើញខ្ញុំបាទនឹងធ្វើការបកស្រាយបន្តទៀតបាទណាទៀងទៀងខមិតខ្វាច់ចេញមកហើយមើលទៅឃើញហ៎នេះនេះក្រោយអាសនៈណាបងប្អូនឃើញអត់បាទបើឃើញខមិនខមិនឃើញមួយមកបងប្អូនណាហើយកុំភ្លេចណាស្នាមមីដងសាមដែរហិចស្ទះទាំងអស់គ្នាណាស្ទះទាំងអស់គ្នាបាទណាឃើញអត់មានបងប្អូនណាឃើញអត់នេះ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 ក្រុមនេះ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 ណាហ្នឹងហើយអូខេតោះឃើញហើយខ្ញុំធ្វើការបកស្រាយបាទវាដឹង6ទៀតទៅធ្វើ6ទាំងអស់បាទតោះឥឡូវខ្ញុំសុំធ្វើការបកស្រាយបន្តទៀតស្រាប់តែមរិញគងវៀងដើរមកកាត់មុខផ្ទះខ្ញុំស្រាប់ឃើញខ្ញុំលើកដៃអូមរិញគងវៀងទាំងឡាយហើយណាមរិញគងវៀងទាំងឡាយហើយបើមិនទាន់មានផ្ទះនៅអាចជួយមកនៅផ្ទះណាអាចជួយមកនៅផ្ទះខ្ញុំបាទនឹងធ្វើការគ្រប់នឹងធ្វើការណានឹងធ្វើការសែនព្រេងនឹងធ្វើការប្រតិបត្តិសូមអស់លោកអញ្ជើញមកគង់នៅស្រាប់តែមរិញគងវៀងស្ដាប់ឮពីនឹងភ្លាមសบายចិត្តយីមនុស្សលោកណែណាមរិញគងវៀងយីមនុស្សលោកតែចេះចេះដឹកគុណចេះដឹងថាយើងមានរិទ្ធមានដែលចេះជាស្នាផងអីតថែអាសាម្នាក់នឹងសិនអានោះជួបបនិស័យដែលជួបគ្នាអញ្ចឹងមកដល់ជួបមកក៏មកនៅស្រាប់នៅសាក់លបងមើលសាក់លបងនៅដល់មានអីផឹកមានស្ករគ្រាប់មាននំអាថ្ងៃមានស្អីស្អីណាសែនព្រេងណាមានបាយមានអីល្ងាចមានស្អីស្អីទៀតទៀតមានប្រហូតមានហូបមានចុកមានអីមានតាំងរបស់ក្លែងទៀតណាក្លីមានកភ្លើងមានស្អីឡានស្អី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 សពបែបយ៉ាងពេលតែមានហើយសូមបញ្ជាក់ជូនដល់បងប្អូនខ្មែរទៅណាគេអត់ទៅណាទេណាឥឡូវខ្ញុំសូមសួរបងប្អូនដូចឆោតបងប្អូនឧទោឧទោហស្មាទោសអាជាស្រ័យបងប្អូនឧទោហបងប្អូនជាមរិញគងវាលស្រាប់បងប្អូនដើរជិះពីព្រៃមកចូលតាមភូមិតាមអីចឹងទៅស្រាប់តែមានគេរៀបចំកន្លែងអស់ហើយបងប្អូនបានមកនៅហើយគេដាក់បាយដាក់របស់របរហូបចុកគ្រប់គ្រប់គ្រប់គ្រាន់បងប្អូនសុខចិត្តចេញពីកន្លែងហ្នឹងអត់ណាខ្ញុំសូមសួរបងប្អូនដូចឆោតបងប្អូនចេញអត់បើសម្រាប់ខ្ញុំខ្ញុំអត់ចេញទេណាវាយងប់ក៏មិនចេញដែរបើរបស់មានហូបគេដាក់សែនគេគ្រប់មានតែនៅតាមថែអាសាតែបងប្អូនចេញអត់បើសិនជាបងប្អូនចេញអត់ណាណាបងប្អូនទាំងអស់គ្នាណាចូលសុំចូលរួមទាំងអស់គ្នាដែលកំពុងតែទស្សនាបាទទស្សនារាប់រយអ្នកសុំចូលរួមទាំងអស់គ្នាជាស្នាមមីដងទាំងអស់គ្នាឲ្យសែទាំងអស់គ្នាបាទជាស្នាមមីដងឲ្យសែទាំងអស់គ្នាណាណាសែម្នាក់មួយម្នាក់មួយទាំងអស់គ្នាណាជាស្នាមមីដងឲ្យចូលរួមជាការសែម្នាក់មួយម្នាក់មួយទាំងអស់គ្នាណាបាទអឺលោកបាទអូអត់ទេណាបាទអូអត់ទេខ្ញុំជឿថាបងមិនថាបងប្អូនតែក៏ខ្ញុំក៏អត់ចេញដែរនឹងចេញទៅណាទេណាស្នាមមីដងទាំងអស់គ្នាបងប្អូនឲ្យចូលរួមទាំងអស់គ្នាជាការសែម្នាក់មួយសែម្នាក់មួយសែទាំងអស់គ្នាណាជាការសែទាំងអស់គ្នាដើម្បីជាការចែកម្លេចណាបងខ្ញុំអត់ចេញទេណែណាតណែណាទៅណាទៅតអត់ទេនៅហើយនៅថែអាសានឹងហ្មងបាទបាទអត់ចេញទេខ្ញុំបាទអត់ចេញទេណាណាបងប្អូនទាំងអស់គ្នាកុំភ្លេចណាជាស្នាមឯដងហើយជាការសែទាំងអស់គ្នាចែកចែកលេខជាការសែទាំងអស់គ្នាអញ្ចឹងខ្ញុំសូមបន្តទៀតណាមិនមែនត្រឹមតែអត់ចេញទេគឺខ្ញុំនៅថែអាសាការពារណាពពួកអមនុស្សអីមកណានឹងការពារឲ្យណានៃតែម្ដងណ៎នឹងការពារឲ្យណានៃតែម្ដងអញ្ចឹងពាក់ព័ន្ធជាមួយមនុស្សមានមរិញគងវៀលតាមថែរសាទីណាតើមនុស្សមានមរិញគងវៀលតាមថែរសាដូចសត្វព្រៃដែរឬទីខ្ញុំសូមបញ្ជាក់ថាសត្វព្រៃគឺ100សត្វព្រៃគឺមរិញគងវៀលថែរសាទាំង100ណារីឯមនុស្ស100មនុស្សមិនមែនមរិញគងវៀលថែរសាទាំង100ទេតែមានគ្រូកំណត់តាមថែរសាទាំង100ណាមានគ្រូកំណត់ថែរសាទាំង100ក៏តែមរិញគងវៀលអាចនឹងថែអាសាមនុស្សក្នុងករណីដែលមានឧបនិស្ស័យជាមួយនឹង
ណាជាមួយនឹងម្រេចគង់វាដូចជាខ្ញុំមិញអញ្ចឹងលើកដៃបួងសួងលើកដៃបួងសួងធ្វើការគោរពទៅដល់ម្រេចគង់វាដោយចិត្តស្មោះដោយបរិសុទ្ធសែនព្រេងឲ្យអញ្ចឹងគេបានហូបចុកណាគេបានហូបចុកណាអូហងសច្ចៈចេស្ដាអូនទៅបានបើបងដេញអូនទៅអូនទៅបានបើបងដេញអង្គបត់បត់បត់អ្នកជំនាញនេះហ្នឹងហើយអញ្ចឹងពាក់ព័ន្ធនឹងមនុស្សយើងមរិញគង់វាអត់ថែអាសាគ្រប់គ្នាទេដោយបុគ្គលទេខ្ញុំសូមបញ្ជាក់ជូនដល់បងប្អូនខ្មែរតែបើសិនជាបងប្អូនចង់ឲ្យមរិញគង់វាថែអាសាតើអាចបានបានអត់ណាអាចបានអត់ណាណាបើបងបើសិនជាបងប្អូនថាជិះឥឡូវខ្ញុំសូមឆ្កល់លោកគ្រូខ្ញុំចង់ឲ្យមរិញគង់វាតាមថែអាសាតើបានអត់ណាបងប្អូនមានឆ្កល់ហ្នឹងអត់មានឆ្កល់ណាតើអាចឲ្យមរិញគង់វាតាមថែអាសាខ្ញុំបានអត់បើថែអាសាអត់គ្រប់មនុស្សផងហ្នឹងណាមនុស្សយើងចង់និយាយថាសត្វតែ100គឺមរិញគង់វាថែអាសាតែ100សត្វតែ100តែបើមនុស្ស100មរិញគង់វាអត់មានថែអាសាតែ100ទេតែបើយើងចង់ឲ្យមរិញគង់វាថែអាសាយើងតើអាចឬក៏មិនអាចបងប្អូនបងប្អូនមានឆ្កល់អត់ណាចង់ដឹងអត់ពាក់ព័ន្ធជាមួយនឹងបាទបើឆ្កល់ចង់ដឹងខ្ញុំបាទនឹងធ្វើការបកស្រាយបើអត់ទេឡាយសិនហៀបាយបាយបាទព្រួយបាទបាទព្រួយទី1ម៉ោង11ឥឡូវហើយ11កន្លះហើយបាទណាបកស្រាយហើយគឺចប់ហើយអត់មានទីទេបាទបងប្អូនណាឥឡូវបងប្អូនបាទបានបាទបានអាចបាទអរគុណច្រើនបងប្អូនពិតជាមានចំណេះដឹងពាក់ព័ន្ធនៅខាងនឹងមែនបាទបាទអូខេបងប្អូនពិតជាដឹងច្រើនអូខេតោះឥឡូវបងប្អូនតោះជួយស្នាមបីដងតអស់គ្នាខ្ញុំនឹងបញ្យលរឿងនឹងទីទៀតបន្ថែមទៀតជូនបងប្អូនតោះជួយស្នាមបីដងតអស់គ្នាបងប្អូនតោះឥឡូវចូលរួមតអស់គ្នាតោះឥឡូវសូមស្នាមពីនោះបងប្អូនម្នាក់មួយម្នាក់មួយទាំងអស់គ្នាហើយសូមផ្ដល់ជាការ share ទាំងអស់គ្នាម្នាក់មក share ម្នាក់មក share ទាំងអស់គ្នាណាស្នាមពីនោះទាំងអស់គ្នាហើយសូមផ្ដល់ជាការ share ទាំងអស់គ្នាម្នាក់មក share ម្នាក់មក share ទាំងអស់គ្នាណាស្នាមពីនោះហើយផ្ដល់ជាការ share បាទខ្ញុំសូមហូបទឹកមួយសិនហើយបងប្អូនណាស្នាមពីនោះទាំងអស់គ្នាតែ complete ជាការ share ទាំងអស់គ្នាដើម្បីជាការចែករំលែកណាអរគុណអញ្ចឹងខ្ញុំសូមបញ្ជាក់ជូនដល់បងប្អូនខ្មែរទាំងក្នុងក្រៅប្រទេសពាក់ព័ន្ធជាមួយនឹងតើយើងចង់ឲ្យមរិញគង់វាថែអាសាយើងបានអត់ខ្ញុំសូមបញ្ជាក់ថាបានក៏ប៉ុន្តែយើងមានបេះដូងចង់បានគេមកអត់ណាយើងមានបេះដូងចង់បានគេមកអត់យើងគ្រាន់តែចិត្តចង់ទេតែបើសិនជាយើងគ្រាន់តែចង់តែមាត់ហើយយើងអត់ចង់ឲ្យអត់ចង់ដោយបេះដូងស្មោះក៏អត់បានដែរអញ្ចឹងបើសិនជាចង់ឲ្យមរិញគង់វាមកថែអាសាយើងវាអត់មានរឿងអីពិបាកទេទី1ចង់ចង់ដោយស្មោះត្រង់ចង់ដោយសេចក្តីគោរពចង់ដោយការណាដោយការជឿជាក់និងប្រតិបត្តិមិនមែនថាអូយខ្ញុំចង់ឲ្យមរិទ្ធគង់វាកាន់ចង់ឲ្យគង់មរិទ្ធគង់វាថែអាសាណាខ្ញុំចង់ឲ្យមរិទ្ធគង់វាថែអាសាណាតែតាធុបមិនដែរដុតតាលើកដៃបួងសួងតាស្គរគ្រាប់មិនដែរដាក់ឲ្យគេណាអត់ដែរផងអត់ដែរផងបានស្អីអញ្ចឹងមានតែការដោយជឿជាក់អញ្ចឹងគាត់ទី1ត្រូវរៀបចំកន្លែងឲ្យគេណាកន្លែងឲ្យគេនៅរៀបចំគ្រប់គេដាក់សែនព្រេងណាដោយចិត្តស្មោះជឿជាក់ហើយធ្វើការបួងសួងនោះបងប្អូនក៏អាចឃើញមរិទ្ធគង់វាបានដែរព្រោះអ្វីដែលខ្ញុំនិយាយនេះវាមិនមែនជាជំនឿដែលអត់មានហេតុផលណាមិនមែនជាជំនឿថាលោកគ្រូនិយាយមរិទ្ធគង់វាមរិទ្ធគង់វាមរិទ្ធគង់វាមានមែនអត់ដោយគោលក្រកខ្មៅអញ្ចឹងគោក្រក់ខ្មៅខ្ញុំធ្វើការបកស្រាយជូនបងប្អូនបកស្រាយហើយបកស្រាយទៀតបកស្រាយហើយបកស្រាយទៀតរហូតដល់ថាឥឡូវបងប្អូនបានឃើញបាទពេលខ្លះគាត់បានឃើញតបផ្នែកទៀតណា
នេះជាចំណេះដឹងហីលោកគ្រូកូនខ្វក់ខ្មៅឥឡូវថាខ្ញុំជឿចុះខ្ញុំជឿកូនខ្វក់ខ្មៅតែលោកគ្រូនិយាយវិញកងវាខ្ញុំអត់ជឿមិនដឹងថាមានមែនអត់មរិញកងវាក៏មានមែនដូចគ្នាឃើញដូចគ្នាហើយបងប្អូនអាចស្រាវជ្រាវវីដេអូចាស់ចាស់ដែលខ្ញុំឡាយវីដេអូចាស់ចាស់ដែលខ្ញុំធ្វើការឡាយណាវីដេអូចាស់ចាស់ដែលខ្ញុំធ្វើការឡាយបងប្អូនអាចធ្វើការស្រាវជ្រាវតើមរិញកងវានឹងត្រូវរៀបចំអីខ្លះសែនអីខ្លះដាក់អីខ្លះទិញផ្ទះអីខ្លះអត់មានអីទេដូចតែខ្ញុំអញ្ចឹងតើដូចតែខ្ញុំអញ្ចឹងបងប្អូនឃើញនៅខាងក្រុមដូចតែខ្ញុំអញ្ចឹងបងប្អូនទៅទិញមកហើយសួរមរិញកងវាជួយបានអត់បាទជួយដោយកូនខកខ្មៅបានអត់បាទមិនខុសគ្នាទេដូចតែគ្នាហ្នឹងចេះជួយធ្វើការលក់ដូររកទទួលទានធ្វើឲ្យលក់ដូរដាច់អីដូចគ្នាហ្នឹងអឺដល់ខៅសុកស្រែកន្លែងដាក់ក្នុងបន្ទប់ដេកបានទីប៉ាក្នុងបន្ទប់ក៏បានដែរកូនក្នុងបន្ទប់យើងគេងក៏ដាក់បានដែរសំខាន់ចង់និយាយចេះណាបាទសំខាន់ជាដល់ខៅសុកស្រែសំខាន់ដល់ខៅសុកស្រែមានជំនឿជឿជាក់ដោយបេះដូងអត់បាទអូលោកគ្រូធ្លាប់ប្រាប់ឲ្យហ្នឹងប្រាប់ឲ្យគាត់ប្រាប់ប្រាប់ចាស់បងប្អូនចង់ដឹងចូលមើលវីដេអូចាស់ចាស់តែខ្ញុំចង់និយាយថាបងប្អូនចង់ឲ្យមរិញគង់វាលថែរក្សាបងប្អូនត្រូវជឿដោយបេះដូងស្មោះណាមិនមែនជឿដោយថាអូយគ្រាន់តែចង់ដល់ពេលគេឲ្យណាមានខ្ញុំយកថ្មីទៅឥឡូវខ្ញុំសូមជម្រាបជូនបងប្អូនតិចទៀតចុះណាជ្រុលឲ្យនិយាយណានេះអាលើចេះអាហឹងដាក់ក្នុងកតុបដាក់នៅណាអត់សំខាន់បងប្អូនជឿគេពិតប្រកបអត់បើជឿគេពិតប្រកបហើយដាក់ឡៃណាក៏គេមិននៅជាមួយយើងដែរអត់មានអីត្រូវជ្រើឆ្ងល់ទេបាទអូម៉ាត្រាមរិញគង់វាកើតចេញពីអីដែរអូចូលមើលវីដេអូចាស់ម៉ាត្រាអឺខ្ញុំធ្លាប់បកស្រែឲ្យពាក់ព័ន្ធនឹងមរិញគង់វាណាស្ពនឆេះស្ពនតាជាខ្ញុំតាមដានលោកគ្រូរាល់ថ្ងៃបានចំណេះដឹងច្រើនណាស់អរគុណលោកគ្រូដែលខិតខំចែកលេខដោយមិនគិតពីការនឿយហត់អរគុណណាស់លោកគ្រូអរគុណអត់អីទេចំណេះដឹងឲ្យតែបងប្អូនពិតជាដូចខ្ញុំបាទជម្រាបបងប្អូនចឹងឲ្យតែបងប្អូនពិតជាចង់ចេះមើលតែវីដេអូរបស់ខ្ញុំឡាយមកកាណូណាខ្ញុំឡាយមកកាណូបងប្អូនមើលទៅណាបើសិនជាអ្នកដែលតាមដានខ្ញុំឡាយតាំងពីដំបូងមកអាចធ្វើគ្រូបានបាទអាចធ្វើគ្រូបានបើយើងនិយាយថាចង់ធ្វើគ្រូធ្វើបានអត់មានប្រមាទេបាទគាត់តែអត់ចេះមន្តអាគមបណ្ដាអីទេមន្តអាគមសិលសាសណាពាក់ព័ន្ធនឹងរឿងសិលសាសចាំថ្ងៃក្រោយណាមាននិស័យមកជួបគ្នាខ្ញុំឃើញថាល្អហើយរៀនចុះអាចយកមកពាក់ជាខ្សែក៏បានពាក់អីវិញទៅព្រៀបសុផនពាក់អីទៅអត់យល់បាទឈប់បងឡុងរតនៈលោកគ្រូបើដាក់ក្នុងបន្ទប់គេងហើយអត់អុចធូបប៉ុន្តែយើងដាក់របស់ឲ្យអអុចមួយសៃទៅយើងអុចមួយសៃបាទចាំឲ្យដាក់ក្រៅផ្ទះទៅមិនបាច់ដាក់ក្នុងផ្ទះទេតែបើសិនជាយើងដាក់ក្នុងផ្ទះយើងអុចធូបមួយសៃអីចឹងណាគេលោតថាខ្លាចហុយឯងមួយសៃទៅបានហើយមួយសៃយកបានហើយបាទបងផលសុធាលោកគ្រូចុះបើអុចធូបហើយយកទៅដោតកន្លែងផ្សេងបានអត់អូអានឹងយើងដោតកន្លែងណាក៏បានតែគ្រាន់តែយើងដោតចិត្តនឹងទៅវាស្រួលណាវាបើយើងនិយាយចេះស្រួលយល់បើយើងដាក់សែនកន្លែងហ្នឹងយើងទៅដុតធូបនៅណានោះវាពិបាកណាស់ដាក់ចិត្តហ្នឹងអូមិនបាច់ទេមរិញគង់វាមិនបាច់ធ្វើខ្សែពាក់ឯងមិនបាច់ទេគ្រាន់តែនឹកទៅគេតាមយើងឯងណាអូខេណានៅមហានទីគាត់ដឹងណាអូខេត្រូវបាទវាសុទ្ធមើលប៉ាឡាយចិត្តមួយឆ្នាំហើយហ្នឹងបើសិនជាមើលខ្ញុំឡាយឲ្យបានយូរបងប្អូនអាចយល់ឯងអាចយល់ដឹងហើយខ្ញុំហ៊ានផ្ដល់
បងប្អូនមើលហើយបងប្អូនធ្វើតាមខ្ញុំធ្មប់ធ្វើអត់ត្រូវទេបាទធ្មប់ធ្វើអត់ត្រូវទេបាទហើយពាក់ព័ន្ធនឹងរឿងកូនក្រក់ខ្មៅនឹងខ្វាយបងបងជាសភាពនារីធ្វើឃើញច្រើនដែរឥឡូវសភាពនារីឃើញច្រើនណាបាទលោកគ្រូអរគុណអរគុណដូចគ្នាអត់អីទេយើងអត់ចិត្តឡែងនឹងអត់ចិត្តគ្នាទៅមកតសៃមិនបាច់ច្រើនទេមកតសៃក៏បានដែរណាពេលអត់យើងយកកំប៉ុងឥឡូវខ្ញុំបរៀនចេះមួយឲ្យស្រួលយល់ឥឡូវពេលអត់ឥឡូវខ្ញុំអត់មានកំប៉ុងយកនេះថានេះជាកំប៉ុងចុះណាអូមែនឥឡូវឧទាហរណ៍យើងដុតបាទលោកគ្រូធ្វើម៉េចបានដឹងថាគេបងឡុងរតនាលោកគ្រូធ្វើម៉េចបានដឹងថាគេតាមថាអាហ្នឹងគេឲ្យយើងឃើញណាបងឡុងរតនាខ្ញុំសុំបញ្ជាក់ចេះធ្វើម៉េចបានដឹងថាគេតាមថែអាសាយើងដល់ពេលហ្នឹងយើងនឹងដឹងយើងនឹងឃើញខ្លួនឯងអូអរគុណចាស់អត់ទេបងព្រះសុផុនបកស្រាយជូនបងប្អូនតិចទៀតសិនឲ្យគាត់យល់ច្បាស់ណាអូស៊ីណាត់នាងបាទជំរាបសួរដល់គេគ្រប់បាត់តណាដែលឃើញអញ្ចឹងណាឥឡូវចូលរួមស្ះមួយមើលសិនស៊ីណាត់នាងស្ះអត់ស្ះអត់ស្ទៀវទេណាណាឥឡូវពេកហៅថាលោកគ្រូសុផុនលើកបើកស្ដាយថុយណាឡៃស្ះស្ះឡៃស្ះអត់ឡៃស្ះអត់ស្ទៀវណាឡៃស្ះបាត់ស្ទៀវអញ្ចឹងឡៃស្ះអស់គ្នាហ្នឹងហើយឡៃស្ះអញ្ចឹងមកណានៅអត់ស្ះចាស់ណាបើស្ះក្មេងណាស្ទាក់ស្ះស្ទៀវបងហេងនត្រាលោកគ្រូញ៉ាំទឹកផងអរគុណអរគុណនៃក្តីគ្រប់ណាបងហេងនត្រាអរគុណអត់អីទេពាក់ព័ន្ធនឹងរឿងមន្តអាគមចាំពីណាមាននិស័យជួបគ្នាខ្ញុំឲ្យរៀនតែមួយផ្លែទេបកែចេះស្រាប់មិនបាច់ចាំបាច់នេះទេសូភ្លៀមក៏អាចឃើញភ្លៀមលៀមនឹងមិនបាច់ចាំបាច់យូរឯណារៀន10ឆ្នាំឯណាទេបើខ្វះទេអ្នកដែលរៀននោះបាទអូហេងនត្រាលវល់មិញដាច់ភីអរគុណអរគុណអរគុណឥឡូវមើលមិញបងឡងរតនៈមិញគាត់ថាអីមិញឈប់មើលអូលោកគ្រូធ្វើម៉េចបានដឹងគេតាមថែអាសាអូខេឈប់ឈប់អូអញ្ចឹងពាក់ព័ន្ធជាមួយនឹងថាធ្វើម៉េចបានដឹងគេថែអាសាណាបាទអូធ្វើម៉េចបានដឹងគេថែអាសាទី1អូកូនយ៉ាលោកប៉ាគួរឲ្យស្រឡាញ់ណាបាទអរគុណអរគុណច្រើនបាទអរគុណអឺនិរិយសេមតាមដានលោកគ្រូរាល់ថ្ងៃអរគុណលោកគ្រូដែលចែកអរគុណអរគុណអរគុណដល់ខែសុខស្រែអរគុណលោកគ្រូអរអរគុណណាស់លោកគ្រូប៉ាដែលបានចែកអ៊ីមឡេដោយមិនគិតពីកភិបនៃហតជូនពោលោកប៉ាសុខភាពល្អអរគុណច្រើនចិត្តាគោអរគុណនេះគ្នាបាទឥឡូវខ្ញុំសូមបន្តតិចអញ្ចឹងឡងចេះខ្ញុំសូមបញ្យល់ឲ្យឡងរតនៈគាត់យល់តិចអឺឈប់ឈ្មោះឲ្យឡងរតនៈអញ្ចឹងឡងរតនៈពាក់ព័ន្ធនឹងការដែលយើងមរិញគង់វិលចង់ដឹងថាគេថែអាសាយើងមិនថែអាសាពីហ្នឹងជាគ្រប់គេដល់ហើយគេនឹងអោយយើងឃើញព្រួយពពួកអស់ហ្នឹងចង់និយាយថាមនុស្សណាជាមរិញគង់វិលជាកូនក្រក់ខ្មៅនេះមិនមែនជាអាចកំាំងទេយើងគ្រប់ដល់គឺគេអោយយើងឃើញហើយណាអត់មានអីធ្វើប្របាក់ទេឥឡូវពាក់ព័ន្ធនឹងអុចធូបអញ្ចឹងចែកខ្ញុំបរៀនមួយទៀតឥឡូវពេលដែលយើងអុចធូបយើងយកកប៉ុងមួយមកណាគេលោថាប្របាក់យើងយកកប៉ុងមកនេះយ៉ាងថាឧទាហរណ៍កប៉ុងធូបចុះដល់ឬក៏កប៉ុងដោះគូក៏បានដែរបងប្អូនអុចធូបមកតសៃទៅណាបងប្អូនអុចធូបមកតសៃទៅអុចមកតសៃហើយយកមកដោតមកដោតខ្វាច់ទេមកដាក់ចិត្តនឹងទៅពេលដែលដុតឆេអស់ចឹងហើយបងប្អូនយកអាកប៉ុងនឹងចេញទៅវិញទៅជើងធូបដកក្បត់ចោលដកទៅអត់មានចាំបាច់ត្រូវទុកជើងធូបគោឯងឡើងគោទេមិនបាច់ទេវាមិនមែនបកែរសាជើងធូបនឹងទេដល់ផ្ទះខ្ញុំក៏អត់ដែរជើងធូបតែមកខ្ញុំដកចោលអត់មានទៅទុកឲ្យឆេះផ្ទះទេបាទអូមកចឹងអាណិតកូនក្មេងណាខ្ញុំទាត់ឲ្យវាចេញវាយំអោបជើងខ្ញុំទាត់មិនបានទាត់គេចឹងណាអឺឡងរតនៈអរគុណលោកគ្រូខ្លាំងណាស់ដោយក្តីគោរពអរគុណដោយក្តីគោរពណាស់ជូនពលឡងរតនៈព្រមតែក្រុមគ្រូសាស្ត្រជុំតែក្តីសុខអ្វីដែលខ្ញុំចែកម្លេះគឺខ្ញុំចង់ឲ្យបងប្អូនបានដឹងបាទនិយាយអស់ទៅគឺចង់ឲ្យបងប្អូនបានដឹងបានចេះ
បាទមានកូនក្រក់ខ្មៅអញ្ចឹងបងបងជាសភាពនារីឃើញមកកណ្ដោណាអ្នកដែលជាសភាពបរោះក៏ឃើញដល់រហូតដល់ថ្នាក់កូនក្រក់ខ្មៅនេះជួយការពារបងបងដូចជាបងស្អីទេខ្ញុំភ្លេចបាត់ទេដូចជាបងជីវ័នក្រិតណារួចផុតពីគ្រោះថ្នាក់ចរាចរណ៍ទៀតណាបើយើងជឿគឺគេជួយយើងណាបើយើងជឿគឺគេជួយយើងណាឥឡូវបងប្អូនទាំងអស់គ្នាតោះឥឡូវឥឡូវយកជ្រើបងប្អូនតោះសូមជាស្នាមពីដងបងប្អូនម្នាក់មួយម្នាក់មួយឲ្យចូលរួមតោះគ្នាណាការសែទាំងអស់គ្នាហើយបងប្អូនពេញចិត្តណាសូមចូលរួមចុចជារីមីយូកាយ5ណាចុចជារីមីយូកាយ5ទាំងអស់គ្នាដើម្បីជាការការពារភេកណាបងប្អូនចូលរួមចុចរីមីយូកាយ5ការពារភេកហើយបើពេញចិត្ត like page ចុច follow ចុច share តែម្ដងហើយ comment មកបងប្អូនទាំងអស់ comment មកបងប្អូនទាំងអស់បើសិនជាបងប្អូន comment ហើយខ្ញុំបកស្រាយអត់តាន់ក៏សំខាន់តែអភ័យទោសស្អែកបងប្អូន comment ទៀតមកខ្ញុំនឹងធ្វើការបកស្រាយណាខ្ញុំធ្វើការបកស្រាយឲ្យបងប្អូនបន្តទៀតណាអត់លាក់លៀនទេហ่าមិនសាមភិរៈកុបប៉ាកូនមកវិញហើយហ่าមិនចឹងទៅឲ្យមកវិញទៅហើយមកវិញចឹងបាទហ្នឹងហើយណាចឹងបងប្អូនទាំងអស់គ្នា complete ណាចុចជា review កាយ5ការពៀ page ជាណាក់លៀងស្ដាប់ទៅមិនអត់ប្រយោជន៍ទេណាអរគុណណាអរគុណអឺបងប្អូនស្រីស៊ីណាក់លៀងគាត់នៅបារាំងដែរណាស៊ីណាក់បារាំងគេជឿអ្នកអាមេរិកក៏គេជឿអ្នកកាណាដាអូស្ត្រាលីគេជឿគ្រប់គ្នាយ៉ាប់តែបុគ្គលមួយចំនួនតូចនៅខ្មែរយើងតាំងខ្លួនឯងអ្នកអស្ចារ្យបាទចង់នៅក្បែរមនុស្សដែលខ្លួនស្រឡាញ់អូលោកគ្រូហូបតាក់សិនអរគុណអរគុណបាទអឺអូអរគុណណា sponsor sponsor លឹមហេងអ្នកលឿងខ្ញុំលក់នៅផ្សារសែនរាល់ថ្ងៃប៉ុន្តែជើងធូបដាក់ដាក់គ្នាមែនមិនអត់យល់ដាក់គ្នាមែនដាក់ចែចូលគ្នាមែនចែយកអុចចែអុចមួយសរសៃយ៉ាងទៅណាអុចមួយសរសៃយ៉ាងទៅណាខ្ញុំបញ្យល់ដាក់អញ្ចឹងទៅអុចមួយសរសៃយ៉ាងទៅពេលវាឆេះអស់ពេលវាឆេះអស់ណាខ្ញុំសូមបញ្យល់ណាពេលដែលវាឆេះអស់ពេលដែលវាឆេះអស់ណាយើងទុកទៅណាបើអញ្ចឹងចង់ទុក2 3សរសៃក៏ទុកទៅហើយបើមិនជិះអត់ទុកអុចឲ្យដកអានឹងចោលទៅវាអត់មានអីតែអាចទេណាអឺបាការបានបាគេងអស់តិចទៀតចប់ហើយតិចទៀតណាអរគុណចាងកូនណាហើយយ៉ាងទៀតចប់ទៅនៅប្រសិទ្ធីទៀតនៅប្រសិទ្ធីវត្ថុស័ក្តិសិទ្ធិទៀតអឺអេងធីលេងអឺសុំខុសប្រធានបតតិចលោកគ្រូល្ងាចមិញខ្ញុំកាប់បានឫស្សីចាក់ចូលលើមួយគូចាក់ចូលដីមួយគូលោកគ្រូតើអាចមានយីឈ្មោះទេអត់នឹងអត់ដឹងអត់ឃើញអត់ឃើញហ្នឹងបងអេងធីលេងខ្ញុំអត់ឃើញអត់ឃើញខ្ញុំអត់ហ៊ាននិយាយបាទអឺបងឡុងរតនាអរគុណលោកគ្រូដែលជួយទិញអាវម៉ាក់ខ្ញុំលូអាវតាំងពីពណ៌នៅកោះពេជ្រដែលលោកគ្រូឧស្សាហ៍ពាក់ឡាយអូអាវហ្នឹងអីលេខទូរស័ព្ទលេខម៉ានហ្នឹងឡុងរតនាមើលឲ្យលេខទូរស័ព្ទមួយមើលហ្នឹងហើយឲ្យលេខទូរស័ព្ទមួយមើលណាបាទឲ្យលេខទូរស័ព្ទមួយមើលបាទអឺអត់ដែរឃើញអត់ដែរឃើញដាក់លក់ទៀតដាក់លក់ទៀតទៅជួយទិញទៀតណាបាទអឺផាត់ផានិតលោកគ្រូជួយបកស្រាយរឿងពិធីផ្ដាច់តំណាក់អូអានឹងចាំខ្ញុំទុកធ្វើប្រធានបតហ្មងទៅពិធីផ្ដាច់តំណាក់ត្រង់ចាំធ្វើប្រធានបតទៅព្រោះឥឡូវយប់ហើយម៉ោងយប់ជ្រៅហើយអូបងជួនមុនជឿនជំរាបសួរបងបាទអរគុណនៃក្តីគោរពណាស់បាទឲ្យយប់ជ្រៅបានតែជិះចូលកុំខលលោកគ្រូពួកចោមសៀតពូម៉ូតូដប់អនងវាពិបាកណាអាបាក់គេនៅបារាំងនៅអូស្ត្រាលីនៅកាណាដាណានៅអាមេរិកនៅអ្នកខ្លះនៅប្រទេសផ្សេងៗទៀតដល់គេជឿហើយយើងនេះនៅខ្មែរនឹងអីតឯងម្នាក់ពីរណាតម្នាក់ពីរណាស់ទេមិនច្រើនទេបាទអឺបាទអឺបងលឹមហេងបាទយល់ហើយអរគុណនីរៈស្រឡាញ់លោកគ្រូស្រឡាញ់លោកគ្រូត្រូវពេញបេះដូងអរគុណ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 បាទបងព្រះសុផុនអញ្ចឹងបានលោកគ្រូស្ទាវអរគុណបាទអត់ទេខ្ញុំតថា
ស្គាល់គ្នាអញ្ចឹងទៅថាឃើញឯងជួយទិញទេទិញមុខធ្វើអានេះទិញយកមកចែកនេះទៅឈប់ឈប់បុត្រវាសនាបុត្រវាសនាលោកគ្រូមរិញគង្វាលត្រូវការអ្វីខ្លះសុំប្រាប់ផងលោកគ្រូអូមរិញគង្វាលមរិញគង្វាលជួយមើលវីដេអូចាស់ខ្ញុំបកស្រាយហើយហើយបកស្រាយពាក់ព័ន្ធសែនអីសែនអីសែនអីបាទធ្វើមិនអីមិនអុចមិនគ្រប់មិនអីមិនណាអឺលោកគ្រូខ្ញុំមានធៀមតម្រៃអឺមើលវីដេអូចាស់ទៅអឺថៃបាទបាទរៀងវីដេអូចាស់ហើយអឺណាក្រីអូណាក្រី NSL បាទបាទជំរាបសួរដល់ក្តីគ្រប់បាទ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 អឺវិសុទ្ធរាត្រីសួស្តីប៉ាសូមអោយលោកប៉ានិងអ្នកម៉ែមានបញ្ជូនយឺនយូរដើម្បីបន្តចែកចាយចំណេះដឹងដល់កូនខ្មែរបន្តទៀតបាទឥឡូវតោះឥឡូវបងប្អូនយើងទាំងអស់គ្នាណាបើពេញចិត្តចុចជា review កាយ5ទាំងអស់គ្នាការពៀភេកណាហើយបើពេញចិត្ត like page ចុច follow ចុច subscribe ហើយបើសិនជា comment ណាដែលខ្ញុំអត់តាន់បកស្រាយចាំស្អែកបន្តទៀតឥឡូវដល់ម៉ោង10កន្លះហើយណាអរគុណណាបងប្អូននៅសល់200អ្នកជាងទៀតច្រើនណាបាទដូចគ្នាគ្រប់ដូចគ្នាស្លាញ់ខ្ញុំនៅចេតនានៃការរាប់អានដល់កក់ក្តៅជាជ្រើកែលែងជូនពរបងប្អូនខ្មែរទាំងក្នុងប្រទេសក្រៅប្រទេសប្រកបដោយពុទ្ធពលទាំង4ប្រការអាយុវណ្ណៈសុខៈពលៈក្បីឃ្លឿអរគុណណាជម្រាបលាបងប្អូនដែលកំពុងតែទស្សនា200អ្នកជាងទៀតអរគុណណាបាទអរគុណចាស់បងប្អូនបបាយតអស់គ្នាណាដោយក្តីគោរពជម្រាបលាយកនេះស្បិតល្អស្អែកជោគជ័យគ្រប់ភារកិច្ចបងប្អូនតែ200អ្នកដែលកំពុងទស្សនាអាជាស្័យជម្រាបលាបាទអរគុណចាស់